ថ្វាយបង្គំអធិរាជទូបង្គំស្មាថ្វាយទ្រព្យសម្បត្តិមហាសាលដល់ទ្រង់សូមតែទ្រង់លើកលែងទុកជីវិតឲ្យទូបង្គំ អធិរាជ ថ្វាយបង្គំអធិរាជ រន្ទះ នៅទីនេះជាទឹកដីរបស់សាតាក៏សម្ព័ន្ធទាំង18ចង់ក្បត់សន្យាមែនទេ បើក្បត់កិច្ចសន្យាហើយតើវាយ៉ាងម៉េច ឆ្នាំនោះអធិរាជបញ្ជាបែងចែកព្រំដែនទឹកដីរួចទៅហើយមិនបានចំដល់ពេលនេះនៅតែកាប់សម្លាប់គ្នាទៀតពួកឯងភ្លេចហើយមែនទេ អធិរាជហ៎ អធិរាជដែលបាត់ខ្លួនរកដានមិនឃើញយូរកាលហើយនឹងមែនទេកំពេចកំប៉ុកមកធ្វើឲ្យគេភ័យសម្លាប់ សម្លាប់សម្លាប់សម្លាប់ និយាយច្រើនអត់ប្រយោជន៍អ្នកបំពេញទៅស៊ីយើងគឺមានតែស្លាប់ ល្អណាស់យើងមិនដែលបានភ្លក់រសជាតិអ្នកចម្បាំងស្រីរបស់តាសៀទេហឹមរាយការណ៍អ្នកអង្គម្ចាស់មេតមយុរាក្រហមបានពាក់លីចំពោះជាតិហើយរាយការណ៍អ្នកអង្គម្ចាស់មេតបញាក់ខៀវបានស្លាប់នៅក្នុងសមរភូមិហើយ ត្រីកោម្ចាស់មេតបទាំង4ត្រូវគេសម្លាប់ហើយគ្រប់ផ្នែកយើងទាំងអស់បរាជ័យហើយនាំគ្នាដកថយ800ម៉ែហើយ អីគេឆាប់ទៅភ្នំគុណលុនទៅតែយើងអធិរាជចូលពីភ្នំឲ្យលឿន ទទួលបញ្ជា យើងអធិរាជចូលពីភ្នំយើងអធិរាជចូលពីភ្នំ ខ្ញុំម្ចាស់មេតបយ៉ាគង់ក្រាបបង្គំអធិរាជកងសម្ព័ន្ធទាំង18វាយប្រហារសម្លាប់មេតបធំទាំង4សូមអធិរាជចុះពីភ្នំដឹកនាំពួកយើង តែចង្រៃគ្មានធម៌មេត្តាទេ តាមយើងចុះពីភ្នំពិតជាសត្វមមាចមិនស្គាល់ភ្លើងមែន ស្ដេចចង្រៃមានធម៌មេត្តា ពិតជាសត្វមមាចមិនស្គាល់ភ្លើងមែន ហឺយើងរងទុក្ខអស់10ឆ្នាំហើយទីបំផុតក៏មានថ្ងៃនេះ សម្លាប់អៃម៉ាន់ចាប់ផ្ដើមបានហើយនៅ មេតបធំអង្គម្ចាស់ផ្ដល់ដំណឹងមកថាពេលនេះអធិរាជចុះពីភ្នំហើយមិននឹងអាចទេបរិវេណនេះដល់ទៅ3000ម៉ែឯណោះអធិរាជសមជាទេវតាលើលោកនេះមែន មេតបកំពូលទាំង3របស់យើងរួមកម្លាំងគ្នានឹងមេតបរាប់ពាន់នាក់របស់កុលសម្ព័ន្ធទាំង18មកថ្ងៃនេះនឹងធ្វើឲ្យពួកឯងទាំងអស់គ្នាឈាមហូរខ្លាយជាទន្លេ នៅចំពោះមុខយើងជាស្ដេចនៅមាននរណាហ៊ានស្អីក្អាកបែបនេះទៀត ឯងនឹងឯងជាអធិរាជដែលថាខ្លាចជាទេវតាលើលោកនេះទាំងបីក្មេងហ្នឹងឯងយើងមើលទៅឯងគ្រាន់តែជាតួកំ pl ែងប៉ុណ្ណោះចំណែកយើងជាជនជាតិច្បាប់ អធិរាជបង្ហាញខ្លួនហើយទ្រង់គឺជាស្ដេច អឺរត់ឲ្យលឿនតោះឲ្យលឿន ថ្វាយបង្គំអធិរាជទូបង្គំស្មាថ្វាយទ្រព្យសម្បត្តិមហាសាលដល់ទ្រង់សូមតែទ្រង់លើកលែងទុកជីវិតឲ្យទូបង្គំ អធិរាជ ថ្វាយបង្គំអធិរាជ រន្ទះនេះគឺជាបង្គោលព្រំដែនអ្នកដែលបំពេញហួសបង្គោលព្រំដែនគឺត្រូវសម្លាប់ទាំងអស់មានតន្ត4ចាំយើងទៅដល់ទៀនហាយហើយយើងនឹងចាត់ចែងគ្រួសារអស់លោកឲ្យបានស័ក្តិសមហើយយើងនឹងកំទេចកុលសម្ព័ន្ធទាំង8ឲ្យម៉ត់មានតបយ៉ាកងយើងចេញបញ្ជាឲ្យនាងទៅធានហាយបើពេញបេសកកម្មគឺអមដំណើរបុគ្គលសំខាន់ម្នាក់ត្រឡប់មកវិញ អ្នកអង្គម្ចាស់ចាំម្នាក់នោះវិញ គាត់ច្បាស់ជាមិនអីទេខ្ញុំក៏មិនអាចលាតត្រដាងបានដែរតែគាត់គឺជាអ្នកមានតម្លៃបំផុតរបស់ប្រទេសនាងមើលអីហ្នឹងដឹងទេថាសម្លឹងមើលគេបែបនេះវាគ្មានសុជីវធម៌ទេ អ្នកប្រយោជន៍ពិតជាមិនធម្មតាមែនថ្នាក់ខ្ញុំជាមេតបយ៉ាគង់មកទទួលលោកដោយផ្ទាល់ខ្ញុំដឹងហើយតាមពិតលោកគ្មានស្អីទេគ្រាន់តែជាអ្នកប្រគូសាអភិជនលោកម្ចាស់ចង់ប្រើវិធីដើម្បីខកខ្ញុំធ្វើការណាត់ជួបប៉ុណ្ណោះ ខ្ញុំរៀបការរួចហើយ រៀបការហើយនៅនិយាយជាមួយខ្ញុំធ្វើស្អីមើលតាមលក្ខណៈរបស់លោកក៏គ្មានស្អីសំខាន់របស់ប្រទេសជាតិដែរ ទីសំខាន់របស់ប្រទេសជាតិជាស្អីទៅ ឈប់ឡានខ្ញុំប្រាប់លោកហួចឈានសៀកខ្ញុំមិនរាប់អ្នកដែរមិនសំខាន់ឡើយឆាប់ចុះទៅខ្ញុំមិនទំនេរបំរើលោកទេ នាងជាម៉ាក់នេះខ្ញុំត្រឡប់មកវិញហើយ ខ្ញុំថាបងស្រីឥឡូវស្មោយធានយ៉ាស្អីគេនោះចេញទៅបាត់5ឆ្នាំហើយតែក្បាលខ្ញុំធ្លាប់ឃើញដែរយល់ថាខ្ញុំគិតថាគេសពបាត់ហើយតែមានអីត្រូវទុកចិត្តទទួលគេមកវិញទៅ បាត់មាត់គាត់ពិតជានៅខាងក្រៅមានរឿងលំបាកទើបមិនហ៊ានទៅវិញដោយផ្ទាល់ជួបគ្នាក៏និយាយច្រើនកុំឲ្យគាត់មិនសនុកចិត្តណែ ប៉ុន្តែបងស្រីពួកយើងសត្វតែបាននិយាយគ្នាច្បាស់ហើយថាបងត្រូវរៀបការម្ដងទៀតឆាប់ៗនេះណា អេមិនអត់នោះគឺជាធានយាហើយធានយាធានយា អីយិនអូនមកហើយ បងធ្វើអីហ្នឹង ស្អីនេះនេះឯងដល់ថ្នាក់បាយក៏គ្មានស៊ីផងហើយស្អីនេះមកស៊ីផ្លែឈើព្រៃនេះហីហ៎ បានហើយឡើងឡើងចាំនិយាយទៀតលីសៀវគេនៅចាំតោះ អីយ៉ាមកហើយ អេអាឡាត់បងស្រីនិយាយថាឆ្នាំឆ្នាំនេះឯងនៅខាងក្រៅទើបបាននាំឯងមកឃើញពិភពលោកខ្លះដល់ឥឡូវបានឃើញហើយក៏សំណាងដែរអញ្ចឹងឆាប់ចេញទៅឆ្ងាយទៅ ឯងចង់មានន័យថាម៉េច បានន័យថាម៉េចឯ ឯងមិនចេះសម្លឹងមើលខ្លួនឯងទេអីថាស្អីនឹងមានស្អីសមជាមួយនឹងបងស្រីយើងទៅហើយយើងប្រាប់ឯងរឿងមួយទៅចុះបងស្រីយើងចិត្តរៀបការម្ដងទៀតហើយបើសិនជាឯងយល់ការនោះឯងគួរតែ បើថាវិជ្ជាការពិតឲ្យអ៊ីយិនមកនិយាយជាមួយយើងផ្ទាល់មក ពិតជាមិនដឹងអីមែនគួរខ្មាស់គេណាស់ អ៊ីយិន មកតបាយជាមួយយើងមកអឺអឺបាទហើយខ្ញុំយ៉ាងម៉េចដែរ អ្នកប្រុសលីនបរិសម្នាក់នោះជាអ្នកណាហេតុអីពីមុនមិនដែលឃើញមុខគេអញ្ចឹង ប្តីតែឈ្មោះរបស់បងស្រីខ្ញុំនឹងណារៀបការហើយក៏បាត់ខ្លួនបានអេអ្នកប្រុសលីណាកុំខ្វល់ជាមួយនឹងវានឹងពេកអីវាមិនអីនោះទេ មែនដែរ និយាយអីអញហ្នឹងហេ ហ៎អ៊ីយិនណារឿងយើងពីរនាក់មានបាននិយាយជាមួយអាឡិននេះហើយនៅអ៊ីយិនណារឿងយើងពីរនាក់និយាយជាមួយអាឡិនហ្នឹងហើយនៅ មិនតាន់ទេ ហា អ្នកប្រុសលីនចាំខ្ញុំនិយាយជាមួយគេដែរផ្ទាល់ចុះ អីចាំខ្ញុំជួយនិយាយឲ្យនេះចុះហ៎អាឡិននិយាយបែបទៀតហ៎ក្លឹបរបស់យើងនេះយ៉ាងម៉េចដែរវើយតើវាគួរឲ្យតាក់ទាញអារម្មណ៍ទេវើយហ៎ ណែខ្លែងមិនដែលឃើញពិភពលោកនឹងទេទីនេះគឺជាធានហើយក្លឹបដែលទំនើបបំផុតណា អ្នកប្រុសលីនមានអ្នកណាដឹងថាលីចាំងយ៉ុងជាកូនអ្នកមានកំពូលនៅចាំងណាយើងរាប់រយឆ្នាំមកហើយទេ គ្រប់គ្នាយប់នេះខ្ញុំជាអ្នកភេសប្បាយអត់ហើយ អ្នកប្រុសសង្ហាហេតុអីមកឈរម្នាក់ឯងនៅទីនេះនៅកន្លែងចាស់មិនសប្បាយមែនទេមកអាចារ្យសំអោបបន្តិចមកណាអូ ចេញឲ្យឆ្ងាយទៅ លោកថាម៉េច ខ្ញុំចង់និយាយថានាងស្អុយណាស់ចេញឆ្ងាយពីខ្ញុំតិចទៅ លោកដឹងទេថាកំពុងនិយាយជាមួយអ្នកណាមកដល់ពេលនេះគ្មានប្រុសណាម្នាក់ដែលចាយប៉ះមិនបានទេលោកមិនឲ្យចាយប៉ះមែនទេបើអញ្ចឹងថ្ងៃនេះចាយត្រូវប៉ះឲ្យបានអូយ បងស្រីមិនអីទេគាត់ជាអ្នកគ្រប់គ្រងក្លឹបនេះណាមិនបានឆ្អែងហ៊ានវាយគាត់អញ្ចឹងហ៎ បងស្រីស្អាតមិនអីទេមែនទេគេមិនដឹងអីទេខ្ញុំសុំទោសជំនួសគេផងមិនបាច់ទេ ហ៊ានយ៉ាឯងលោកជង្គង់សុំទោសបងស្រីស្អាតភ្លាមទៅក្រែងលោកគាត់សុំទោសឲ្យលោកថ្វាយក្រុងលើកលែងទោសឲ្យមិនចឹងទេគ្រួសារលីនរងទុកហើយ អាល្អិតឯងក៏អត់កតោមែនយើងទេឲ្យមនុស្សយើងមកឥឡូវនេះចាំមើលឯងក៏អត់កតោបានយូរប៉ុណ្ណាបងស្រីស្អាតបន្តិចទៀតច្បាយក្រុងមកហើយបងទេតែឥឡូវនេះខ្លាចតែមិនល្អទេ ឲ្យនាងទៅទេហើយទៅ យាធានយាបងឈួតហើយបាត់ខ្លួនទៅច្រើនឆ្នាំមកវិញមកករឿងឲ្យអូនអញ្ចឹងប៉ាម៉ាអូននិយាយពីដំបងត្រូវហើយអូនមិនគួររៀបការនឹងបងសោះ ថ្ងៃលើកយ៉ាងមិនដឹងខ្ញុំមកលើកនេះគឺចង់បានភាពស្ងប់ស្ងាត់វើយអាឡិនយាគ្រាន់តែលុតទៅគង់សុំទោសគេទៅរឿងមុននឹងវាលែងស្អីទៅហើយគឺវាចប់ត្រឹមហ្នឹងហើយ ក្រាបទៅយ៉ាងម៉េចគ្រាន់លុតជង្គង់ឯងធ្វើមិនបានមែនទេហ៎លុតទៅ អ្នកប្រុសលីនអ្នកប្រុសលីន អ្នកប្រុសទៅវាយក្រុមមកដល់ហើយ សួស្តីលោកស្រីលោកបាយក្រុង លោកចៅវាយក្រុមអាចជើងមកកន្លែងខ្ញុំបានគឺធ្វើឲ្យកន្លែងនេះមានពលិចែងចាំងល្អណាស់ យើងមកទីនេះជួបមនុស្សម្នាក់ ជួបមនុស្សម្នាក់ជួបអ្នកណាទៅ និយាយទៅក៏លោកមិនស្គាល់ដែរ យាធានយាបងអង្គុយធ្វើអីហ្នឹងឆាប់មកគ្រប់លោកច្បាយក្រុង អាចចំសិននេះវាបន្ទុកច្បាយក្រុងនៅក្នុងភ្នែកផងចប់ហើយបើដឹងថាវាអញ្ចឹងមិននាំវាមកទីពិតជាធំធំមែនមិនមកទៅនៅប្រជាខ្ញុំមកយឺបន្តិចហើយសុំទោសផងគ្រាន់តែខ្ញុំដឹងថានៅប្រុសមកហើយចង់ភ្លាមខ្ញុំក៏ប្រញាប់អបលេតនៅមានការសំខាន់ឬការ5នៅប្រុស តោះអញ្ចឹងទៅយើងនាងត្រូវការឲ្យខ្ញុំសុំទោសនេះទៀត អូមិនហ៊ានទេមិនហ៊ានទេ ត្រឹមតែចាប់ពួតនឹងទៅចាប់ប្រហែលខ្លួនផងទៅ អ្នកនាងលីនមានរឿងអីឲ្យប្រកាសអ្នកប្រុសម្នាក់ហ្នឹងគេជាអ្នកណាឲ្យប្រកាសទៅខ្ញុំ ខ្ញុំដឹងហើយការពេលបងស្រីរៀបការនឹងគេពីដំបងមើលទៅអត្តសញ្ញាណគ្រួសារវាដូចជាគ្រួសារយាដែលរស់នៅក្នុងរាជធានីពីអធិរាជ គ្រួសារយាពីរាជធានីប្រជាអធិរាជជាអ្នកដឹកនាំសាសនាលេខ1របស់តាសាមែនទេ ត្រូវហើយនៅម្ចាស់ប្រកាសខ្ញុំមិនដឹងពីអត្តសញ្ញាណពិតអាចំសិទ្ធនឹងទេជាស្អីនោះ ល្អលែងឆ្ងល់ហើយអញ្ចឹងតោះទៅខាងក្រៅជាមួយខ្ញុំតិចមក អូបាទ លោករកខ្ញុំមានការអីទៅ មន្ត្រីក្រុមអាវ៉ាត់យើងបានរកខាងស្ដេចសមុទ្រនិងកំពូលឃាតករពីរនាក់ទៀតបានមកដល់ធានហើយហើយក៏កំពុងតែស្នាក់នៅសណ្ឋាគារធានហើយដែរបើពួកគេចាប់ដើមធ្វើការនឹងមានការសម្លាប់ ពិតជាមិនតងព្រលឹងមែន មែនតបញ្ជាក់ថានៅបន្ទប់801ជាមួយវិធានធិបតីគេនោះតណ្ហាក្រាន់ណាស់ហើយខុសខើបំផុតជាមច្រកចិញ្ចោឲ្យល្អទៅអ្វីនៅសល់ទុកឲ្យទទួលបញ្ជាជាយីស្ដាប់សញ្ញាពីខ្ញុំចាំដល់ខ្ញុំសម្រាប់ស្ដេចសមុទ្ររួចបញ្ញាប់សម្រាប់គ្រប់គ្នាចោលទៅមេតន់បានអ្នកនាងកំចាត់ស្ដេចសមុទ្របាននោះអញ្ចឹងកម្លាំងរបស់អ្នកនាងនឹងកាន់តែជិតទៅដល់អធិរាជហើយលោកម្ចាស់សេវាកម្មពិសេសពីសន្តាគារនឹងធ្វើឲ្យលោកពេញចិត្តលោកម្ចាស់ ជប់សិនដល់ការចេញហើយនឹង លោកម្ចាស់លោកពិតជាតក់កុហកពេកហើយលោកមិនចង់ជួបខ្ញុំសិនទេអី ស្ដេចសមុទ្រប៉ហាដងមិនអនុញ្ញាតឲ្យមនុស្សស្រីចម្លែកមុខមកជិតទាំងសម្លៀកបំពាក់ទេ លោកម្ចាស់ប៉ហាដងខ្ញុំមកហើយឯងមិនមែនជាប៉ហាដងទេឯងជាអ្នកណាទេ ប៉ហាដងស្លាប់បាត់ទៅហើយសំអាងលើក្បាច់គូរបស់នាងប៉ុណ្ណឹងមិននឹងអាចសម្លេចគេបានទេ ឯង នេះ ទោះខ្ញុំកំ កំចាត់ប៉ោហាន់ដងមិនបានក៏ប្រហែលជាមិនអាចយកឈ្នះបានដែរតែគេជានរណាទេលើសម្លេងប៉ះគ្នាមុននឹងពួកខ្ញុំប្រុងនឹងចេញទៅហើយរឿងប៉ោហាន់ដងចាត់ការរួចហើយចាត់ការហើយមេតបពិតជាពូកែមែនរឿងបន្តពេលនេះត្រូវរកប៉ពួកជាធានជាឈប់សិនមិនក៏មកនៅត្រង់នេះ យ៉ាងមើលមិនឃើញទេ អូខ្ញុំដឹងហើយតាមពិតជាអ្នកបម្រើទេ តាមចិត្តនាងនិយាយចឹងក៏មកពាំងផ្លូវ លោកនិយាយស្អីដឹងទេថាអ្នកនៅចំពោះមុខលោកជាអ្នកណាបានហើយឲ្យគេទៅជានៅមានកិច្ចការផ្សេងទៀត ថ្ងៃនេះខួបកំណើតចៅស្រីនាងខ្ញុំអរគុណភ្ញៀវកិត្តិយសទាំងអស់គ្នាដែលចូលរួមក្នុងកម្មវិធីគ្រួសារលីនគឺមានកិត្តិយសខ្លាំងណាស់ចា លោកយាយលោកយាយលោកយាយត្រូវចាត់ការខ្ញុំណាលោកយាយ យ៉ាងម៉េចអ្នកណាធ្វើឲ្យចៅទៅជាបែបហ្នឹងហ៎ គឺអាយុធាន50គីឡូខាប់យកមកខ្ញុំនាំវាទៅក្រៅអូខេតែវាទៅឆ្លោះជាមួយគេខ្ញុំខំតែល្អចំពោះវាសុំទោសគេជំនួសវាហើយវាបែរជាមកទាត់ជើងខ្ញុំពេលនេះពេលថាខ្ញុំពិការហើយ ចៅថាម៉េចអាចង្រៃយៈធានយានោះហ៎គួរស្អប់ខ្ពើមមែនទេ លោកស្រីម្ចាស់ខ្ញុំមកចូលរួមពិធីខួបកំណើតរបស់អ៊ីយិនអ៊ីយិនរីករាយថ្ងៃកំណើត យៈធានជាឯងពិតជានាំចង្រៃមែនឯងគិតថាគ្រួសារលីនយើងពឹងផ្អែកទៅលើឯងចឹងមែនទេ កុំនិយាយអញ្ចឹងទៀតខ្លាញ់លោកភ្ញៀវគេសាច់គេយំយៈធានយាយើងសួរឯងវាថៃបានធ្វើឲ្យចៅយើងគេទៅជាបែបហ្នឹងហ៎ចៅយើងធ្វើស្អីខុសទៅលើឯងឬក៏មកពីឯងនឹងវាពឹសពុលហ៎ ខ្ញុំមិនបានធ្វើទេ គួរឲ្យខ្ពើមលោកម្ចាស់ដើម្បីឯងត្រូវគេសម្លាប់គ្រួសារលីនយើងប្រហែលឆ្នាំនេះរស់នៅក្រោមការគំរាមកំហែងពីគ្រួសារជាពិបាកណាស់ទើបទទួលបានការជ្រោមជ្រែងពីគ្រួសារលីននោះឯងទើបតែមកដល់មិនបានប្រហែលផងក៏វាបំបាក់ជើងកូនប្រុសយើងឯងនៅមានកំហឹងក្នុងចិត្តនឹកចង់បំផ្លាញគ្រួសារលីនយើងចង់សនុកសុកស្រួលហើយមើលទៅបានជាធ្វើបែបហ្នឹង ម៉ែថ្ងៃខួបកំណើតកូនមកយករឿងទាំងអស់នេះមកនិយាយ អ៊ីយៀននេះជាប្អូនប្រុសឯងកុំភ្លេចថាលោកតាឯងបានស្លាប់ទៅវេទនាយ៉ាងណា នៅមានចៅប្រុសយាយទៀត កូនឆាប់លែងលះជាមួយគេភ្លាមទៅ សញ្ញេទៅយៈធានយានឹងគ្រួសារលិនយើងមិនពាក់ព័ន្ធអីនឹងគ្នាទៀតទេហើយក៏រួចពីសបិនអាក្រក់របស់ឯងដែរ សញ្ញេទៅចេះខ្មាស់គេផងណាសញ្ញេ សញ្ញេ សំពះគ្រប់មួយនេះគឺជាការអរគុណដល់គ្រួសារលិនដែលបានឲ្យលិនអ៊ីយិនរៀបការជាមួយខ្ញុំ បានហើយឆាប់សញ្ញេទៅគ្រួសារលិនមិនត្រូវការសុំទោសសុំបីអីពីឯងទេ ខ្ញុំយិត្តសុំស្បន់ដោយឈាមបេះដូងរបស់ខ្ញុំថាខ្ញុំនឹងសងចំពោះគ្រួសារលិនវិញរាប់រយដងសងសឹកឲ្យលោកតានិងគ្រួសារជាសងតម្លៃគ្រប់យ៉ាង បងឆាប់ងើបឡើងឲ្យតែបងមានចិត្តបែបនេះគឺមានន័យថាបងធ្វើបាន បងស្រីនេះបងចិត្តស្នប់ពេកហើយនេះបងលើកលែងទោសឲ្យវាបងគិតអីខ្លះថាគ្រួសារលិនជើងលំបាកយ៉ាងណាហើយជើងរបស់ខ្ញុំបាក់ហើយប៉ុណ្ណឹងនៅមិនគ្រប់ទេ ឯងនិយាយខុសហើយ ឯងចង់មានន័យថាម៉េច ជើងរបស់ឯងគ្មានទាក់ទងអីជាមួយនឹងយើងនោះទេយើងយិធានបើចង់សម្លាប់ឯងគឺយើងមិនសម្លាប់ឯងនោះទេ នាតបំបែកភ្នំមានកម្លាំងទៀតខ្លាំងផងនៅក្បែរខ្លួនលិនអ៊ីយិមានកម្ពុជាថ្មីដៃខ្លាំងយ៉ាងនេះ ឯងធ្វើស្អីហ្នឹងនេះជាពិធីខួបកំណើតរបស់អ៊ីយៀនចង់មកបង្ករឿងមែនទេ ខ្ញុំមកមើលថាអ្នកណាគេហ៊ានមកកំទេចពិធីខួបកំណើតអ៊ីយៀនទៅ អើណែប្រុសលីមិនក៏ទៅតែមកអញ្ចឹងគ្រប់គ្នាសុទ្ធតែនៅចាំលោក អ៊ំស្រីខ្ញុំទៅតែមកពីរៀបចំរបស់ surprise ឲ្យអ៊ីយៀនហ្នឹងណាទៅមកយើង surprise អ្វីទៅ នេះជាខ្សែដៃគុជខ្យងវាជាកំណប់ទ្រព្យដែលបានមកពីការដេញថ្លៃជារបស់ដែលមហាក្សត្រយ៉ានីធ្លាប់ពាក់តម្លៃគឺ5លាន យាយនិយាយការពិតយាយមិនដែលបានពាក់ខ្សែដៃអីថ្លៃយ៉ាងហ្នឹងទេ យ៉ាងម៉េចមិនក៏លែងនិយាយស្អីទៅហើយមិនមកយករបស់ជាអំណោយមកអញ្ចឹងយ៉ាងម៉េចឯងគ្មានអំណោយស្អីយកមកបែបហ្នឹងអញ្ចឹងបានជាមិនហ៊ាននិយាយ គេហ្នឹងអីអ៊ំលឺគេថាពេលទៅយកគេពីក្នុងព្រៃមកសូម្បីតែផ្លែឈើតាមចិញ្ចើមផ្លូវហូបមិនចេះខ្ចាក់គ្រាប់ចេញផង ខ្ញុំក៏បានរៀបចំអំណោយមកដែរអ៊ីយិននេះខ្សែដៃដែលបងធ្វើដោយផ្ទាល់វាអាចការពារអូនពីគ្រោះថ្នាក់បានជារបស់មិនអាចកាត់ថ្លៃបានសូម្បីតែអ្នកអម្ចាស់ក៏គ្មានដែរស្ដាប់យកនិយាយម្ដងទៀតណាយេធានតែពេលនេះអ៊ីយិននៅជាប្រពន្ធឯងនៅឡើយមិនបានជាឲ្យរបស់ការសំណល់អញ្ចឹងទៅវិញ មិនមែនថាឯងទៅយកផ្លែឈើព្រៃនឹងធ្វើដោយខ្លួនឯងទេអី តាមពិត បាត់មកទៅលេងស្អីអាប់មុខអាប់បាត់បែបហ្នឹង សូម្បីយើងក៏ទ្រាំមិនបានដែរអើលអត់ឯងមិនឆាប់ទៅបាត់ទៅបើឯងទៅឥឡូវនឹងយើងអាចនឹងទីបំណុលគ្រួសារលិន10លាននោះចោលបាន លិនអ៊ីយិនអានាងទៅរកស្អីនឹងអាមនុស្សបែបនេះទៅ យិធានយ៉ាបងចង់ធ្វើអីឲ្យប្រកាន់5ឆ្នាំហើយទោះជាបងចិញ្ចឹមកូនឆ្កែក៏មិនអាចធ្វើអញ្ចឹងលើវាដែរតែនេះគឺអូនបងទៅអូនជាអ្វី គឺជាមនុស្សដែលសម្លាប់នឹងហើយមិននឹងអាចទៅ សំតែស្លាប់មានមនុស្សស្លាប់មនុស្សស្លាប់ អ៊ីយៀនកូនមិនអីទេហ៎ គឺអាចចង្រៃនឹងបលុតទៅងាប់តែខ្លួនឯងទេមិនឯពាក់ព័ន្ធនោះទេឈប់សិនឲ្យខ្ញុំសុំមើលបន្តិចមកហើយនេះគឺពិតជាអាវុធទឹកមែន នៃរបស់លោកម្ចាស់និយាយគឺជាអាវុធការពារគ្រោះភ័យបានមែនទេលោកម្ចាស់ជាប្រធានសមាគមអ្នកជំនាញតើអាចមើលច្រឡំទេ យ៉ាមិនទំនងសោះហើយដែលខ្ញុំនឹងមើលច្រឡំនោះអាវុធទឹកនេះណាមិនចេះតែសំណាងរកបាននោះទេសូម្បីតែខ្ញុំក៏មិនធ្លាប់ឃើញពីចម្ងាយតែប៉ុណ្ណោះថ្ងៃនេះបានឃើញដល់ផ្ទាល់ភ្នែកអញ្ចឹងស្លាប់ទៅខ្ញុំអស់ចិត្តហើយ និយាយបែបហ្នឹងបើអញ្ចឹងមានតម្លៃណាស់ហើយ ការដេញថ្លៃអាវុធទឹកនេះយកទៅប្រើតែម្ដងប៉ុណ្ណោះអ្នកទាំងអស់គ្នាទីដឹងតម្លៃប្រមាណទេហ៎និយាយទៅ ប្រហែលទៅ 1000លានឯណោះខ្សែដៃមួយនេះអាចប្រើបាន5លើកណា បើនិយាយបែបហ្នឹងអញ្ចឹងវាមិនកាន់តែខ្ពស់ហើយហី5000លាន អាវុធទឹកឈួតស្អីទៅខ្ញុំក៏នៅមានរបស់មួយយ៉ាងឲ្យអ៊ីជៀនធ្វើឲ្យនាង surprise ដែរដីនៅមន្តលេក្រុងធានហាយសរុបទៅ10ហិកតាគឺខ្ញុំឲ្យទៅអ៊ីជៀនជាបណ្ដាការគ្រាន់តែនាងព្រមរៀបការនឹងខ្ញុំដីនេះនឹងក្លាយជារបស់គ្រួសារលីនភ្លាម ដីនៅតាមមាត់ទន្លេក្រុងលោកយាយដីនេះមិនទាន់អភិវឌ្ឍផងមានតម្លៃដល់ទៅលានទៅហើយនេះជាដីដ៏មានអំពេចហើយលោកយាយគឺល្អខ្លាំងណាស់ មែនហើយមែនហើយពិតជាដីដុំមាសមែនហើយយ៉ាអ្នកប្រុសលីសូម្បីតែរឿងនេះចុះទុនច្រើនដល់ថ្នាក់ហ្នឹងអញ្ចឹងរឿងរៀបការគឺយាយយល់ព្រមហើយអីយេនឈប់ភាំងធ្វើអីឆាប់សញ្ញេភ្លាមទៅ លោកយាយប៉ុន្តែខ្ញុំ គ្មានតែស្គាល់អីទេឱកាសល្អមិនងាយមានឡើយនេះដីតែមាត់ទន្លេ1ហិកតាណា យើងចង់លួចចាំខ្លួនឯងខ្លាចខ្ញុំប្រាប់ហើយតាខ្ញុំនឹងសងគ្រួសារលីនវិញគ្រប់យ៉ាងនេះត្រឹមតែជាដីនៅតាមមាត់ទន្លេប្រហែលហិកតាសោះចាំខ្ញុំនឹងធ្វើឲ្យគ្រួសារលីនក្លាយជាសេដ្ឋីនៅតាសៀងយើងទោះត្រង់លើពេលវេលាប៉ុណ្ណោះ សេដ្ឋីនៅតាសៀជាធានយ៉ាឯងនេះអីក៏អូនម្លេះវិញបាយឥឡូវនេះឯងអាចយកដីនៅមាត់ទន្លេបាន1ហិកតានោះយើងហៅឯងថាលោកតាភ្លាម បើខ្ញុំអាចយកដីនៅមន្តទន្លេក្រុងធានហៃបានអញ្ចឹងគឺមិនបាច់សញ្ញេលេងលះទេមែនទេ យើងជាអ្នកសម្រេចថាយើងជាអ្នកយកដីនងមិនចាំបាច់សញ្ញេទេគ្រួសារលីនយើងទុកឱកាសឲ្យឯងម្ដងទៀតចុះតែបើមិនកែឆាប់បកក្បាលចេញពីគ្រួសារលីន បានយើងមិនខ្វល់ថាប្រើវិធីអីទេក្នុងរយៈពេល10នាទីទៀតត្រូវយកដីនៅមន្តទន្លេដែលមានតម្លៃថ្លៃបំផុតនៅធានហៃឲ្យខ្ញុំ ខ្ញុំនឹងទៅធ្វើភ្លាមខ្ញុំនឹងទៅធ្វើភ្លាមលោកកុំបារម្ភអីបាន ច្បាយក្រុងអធិរាជទូរស័ព្ទមកមែនទេ ត្រូវហើយក្រៃនាងចង់ដឹងមករហូតថាអាត្រីគឺជាអ្នកណាមែនទេអញ្ចឹងខ្ញុំជួយនាងចុះនាងយកឯកសារនេះទៅពិធីជប់លៀងគ្រួសារលីនទៅដល់នាងនឹងបានជួបអ្នកណាជាអាត្រីហើយ ពិតមែនទេល្អខ្លាំងណាស់អរគុណច្បាយក្រុង ហើយយ៉ានេះឯងចង់ធ្វើអីធ្វើអី អេ វាគ្រាន់តែជាសម្រាមប៉ុណ្ណោះ អញហាច់វាធ្វើស្អី វាមិនសមនឹងមានទេ ហើយយោអូយឯងនេះពិតច្រឡំមែនតែនហើយបងឈួតហើយធានយាបងធ្វើអីបងខ្លាញ់ឲ្យអូនខ្មាស់គេប៉ុណ្ណឹងហើយមិនតន់គ្រប់ទៀតចង់មកខំឲ្យអូនដាច់ពីបងចំពោះមកគេឬយ៉ាងម៉េច ទីយិនបងមើលដឹងថាអូនមិនចង់លេងលះនឹងបងដោយចិត្តរបស់អូននោះទេអូនមិនពេញចិត្តរៀបការនឹងលីធានហងទេអូនជឿបងណាបងអាចធ្វើបាន អូនឆ្អែតឆ្អន់ពេកហើយបងមើលដឹងយ៉ាងម៉េចចុះបងវិញមានដឹងទេថា5ឆ្នាំមកនេះអូនរស់នៅយ៉ាងម៉េចអូនធ្លាប់គិតថាខ្លួនឯងជាស្រីមានសុភមង្គលម្នាក់អូនចង់រៀបការមានសុភមង្គលណាស់5ឆ្នាំមកនេះគឺអូនតែងនៅម្នាក់ឯងរហូតសូម្បីសម័យបងក៏អូនមិនដែលឃើញយេធានយា5ឆ្នាំហើយ5ឆ្នាំ5ឆ្នាំកន្លងមកនេះពួកយើងជួបគ្នាបានតែ2ដងប៉ុណ្ណោះ អ៊ីយិនគឺបងមានការដែលមិនអាចប្រាប់បានគឺប្រហែលឆ្នាំនេះតាសៀ ទៀតបងគិតថាខ្លួនឯងនេះជាអ្នកណាបងមិនអាចដកខ្លួនពីតាសៀបានមែនទេបងត្រឡប់មកលើកនេះអ្វីក៏អូនអត់សួរដែរអូនចាំលើពីបងផ្ទាល់វិញចង់ឲ្យជឿបែបម៉េចចង់ឲ្យជឿបែបម៉េច អ្វីដែលបងនិយាយសុទ្ធតែជាការពិតទាំងអស់ ជើងបងអូនបងវាយឲ្យបាក់បងថាអត់បានធ្វើខ្សែដៃគ្រួសារជានៅទីនេះបងថាជន់វាឲ្យអូនអ្វីក៏បងជាមនុស្សបកកែដែរចុះហេតុអីក៏ពេលនេះបងនិយាយទូរស័ព្ទឲ្យគេរកដីនៅមាត់ទន្លេ1ហិកតាបងយល់ថាដីគ្រប់អញនៅធានហើយដី1ហិកតានេះវាមានន័យណាស់មែនទេសម្រាប់អូនចំណែកខ្សែដៃនេះអូនលែងចង់បានវាហើយបងយកទៅវិញចុះអីយេនចាំនិយាយចាំធ្វើអីឲ្យគេសញ្ញេទៅគឺចប់ហើយនៅមានភាពជាមនុស្សប្រុសសញ្ញេទេ អូនច្បាស់ហើយ ច្បាស់ណាស់ អូនមិនស្ដាយក្រោយទេ ទោះស្លាប់ក៏អូនមិនស្ដាយ ឡោះបងនឹងសម្រេចបំណងអូនចុះ ល្អខ្លាំងណាស់ទីបំផុតសញ្ញេហើយអ៊ីយៀនកូនមានសេរីភាពហើយ ពីតបយ៉ាគួងមកដល់ ពីតបយ៉ាគួងគ្រូសាលីនមិនគួរមានលទ្ធភាពទៅចេញនៅមុខនៃការបែបនេះទេ តាមការបញ្ជារបស់អធិរាជមេតបយ៉ាគួងយកអំណោយជាដី10000ហិកតានៅធានហាន់នេះមកថ្វាយ អំណោយខូចកំណត់អូនបានមកដល់ហើយអំណោយឯងយើងមិនជឿទេ មេតបយ៉ាគួងអរគុណដែលអញ្ជើញមកទីនេះសូមអភ័យទោសដែលគ្រួសារលីនទទួលមិនបានសមរម្យ អ្នកនាងយ៉ាគួងមុននេះនិយាយពីស្អីគេហ្នឹង ប្រហិនខ្លាំងមែនទេព ពួកយើងមកទីនេះតាមការបញ្ជារបស់អធិរាជចុះប្លង់ដី10000ហិកតានៅធានហៃចុះមកទីនេះមកជូនគ្រួសារលីន អធិរាជមិននឹងអាចទៅគ្រួសារលិនយើងមិននឹងអាចស្គាល់គ្នាជាមួយនឹងអធិរាជបានទេមេតបយ៉ាគន់នឹងប្រកាសជ័យច្រឡំហើយ បាត់មុនអធិរាជក្រោតតែបន្តិចនឹងសល់ឈាមទៅហើយអធិរាជក្លែកមើលតែបន្តិចមិនដីនឹងក្លាប់ចាក់ជនលិនដូចជាពួកលោកដើម្បីតែនាងក៏មិនមកជន់នៅទីនេះដែរមើលទៅពួកលោកម្នាក់ម្នាក់ដូចចលេលើដល់ហើយអាចថាបានធ្វើអ្វីខុសដល់អធិរាជឬក៏តលន់នឹងការរស់នៅទៅហើយ មិនហ៊ានទេមិនហ៊ានទេអ្នកនាងមេតបសុំកុំប្រកាន់ខឹងអី បានហើយកុំនិយាយអត់ប្រយោជន៍ពេលនេះអធិរាជប្រថាប់នៅទីណា គឺពួកយើងអត់ដឹងទេពួកយើងសុទ្ធតែមិនស្គាល់អធិរាជធ្វើមិនដឹងថាទ្រង់ប្រថាប់នៅទីណា ឬពួកយើងច្រឡំពិតមែនពិធីខួបកំណើតគ្រួសារលីនធ្វើនៅក្នុងថ្ងៃហ្នឹងនៅមានគ្រួសារលីនមួយទៀតទៅត្រូវចុះម្នាក់ដែលយើងយកប្លង់ដីទៅឲ្យនៅធានហើយនៅទីណាទៅពួកអ្នកដឹងទេថាម្នាក់នោះហើយជាអធិរាជអះម្នាក់នឹងហើយនិយាយទូរស័ព្ទមុននឹងនៅថាអាចរកដីតាមមាត់ទន្លេបានថ្លៃទៀតផងថ្លៃធំអធិរាជមិនមែនអ្នកណាអាចចង្អុលបានតាមចិត្តទេសូមថ្វាយបង្គំអធិរាជ អឺមអស់យើងមើលមិនឃើញទេឯងអានទៅយាយស្ដាប់ ដោយសារកំណើនប្រជាជនច្រើនលើសលប់នៅទីក្រុងធានហៃទើបមានការវិនិយោគបឋមចំនួន100,000លានបានបណ្ដាក់ទុនក្នុងការអភិវឌ្ឍមជ្ឈមណ្ឌលទីក្រុងរណបនៅឆឹងប៉ីឡើងដល់100លានដងឯណោះ រាប់រយដង មិននឹកស្មានថាយៈធានយាននេះវាចៃដន្យមានសំណាងអីដល់ថ្នាក់នឹងចេះភ្នាល់បានត្រូវអញ្ចឹងសោះដីដល់ទៅ10000ហិកតានេះខ្លាចជាមជ្ឈមណ្ឌលទីក្រុងរណបហេអេជាណាបើថាវាដំណើរការល្អអញ្ចឹងហើយថ្ងៃក្រោយទៅគ្រួសារលីនយើងនឹងខ្លាចជាសម្ព័ន្ធទី1នៅធានហៃហើយដល់ពេលនោះសូម្បីតែគ្រួសារលីក៏មិនបៀតបៀនយើងដែរ តែនៅឆឹងប៉ៃសុទ្ធតែពួកឈិងប៉ាំងអាម៉ាទូធានឡៃអាមេគេនឹងអញ្ញាអញ្ញាបង្ករឿងណាស់ជាងនៅធានហៃទៅទៀតខ្ញុំលើព័ត៌មានមកថាពីមុនគេធ្លាប់ជាកូនចៅរបស់ស្ដេចនាគតែក្រោយមកក៏ត្រូវស្ដេចនាគចាប់ទៅភ្នំខុនលុនធ្វើជាទេសកលបាត់ទៅហើយហើយពេលនេះគេមកដល់ធានហៃដែរ បើយើងចង់អភិវឌ្ឍគឺត្រូវសម្អាតក្រុមឈិងប៉ាងទាំងអស់នោះសិនហើយយ៉ាអ្នកប្រុសលីថ្ងៃនេះមិនអញ្ចឹងអារម្មណ៍មិនល្អមែនទេ អ្នកប្រុសលី ស៊ើបដឹងហើយនៅ យេធានយ៉ាមានប្រភពមកពីភាគខាងជើងចំណែកភ្នំខុនលុននៅភាគខាងត្បូងដូច្នេះហើយមិនអាចនិយាយបានថាគេជាអធិរាជនោះទេ ចឹងមិនក៏លោកច្បាយក្រុងយកដីនៅឯឆឹងប៉ី10000ហិកតាគ្រួសារលីនចឹងគឺពិតជាអាក្រក់មែនបើអញ្ចឹងអាចរៃនោះវាបានធ្វើខុសនឹងបងស្រីស្អាតទៅហើយឯងទៅប្រាប់បងស្រីស្អាតថាឲ្យគាត់ឲ្យទូធានឡៃទៅវឹកវរទីនោះទៅ អញ្ចឹងបានន័យថាអ្នកប្រុសចង់ខ្ចីដៃទូធានឡៃកំចាត់ធានយ៉ាមែនទេ គូឯងវាប្រឡាស់មិនទេហ៎យើងត្រូវការលីនអ៊ីយៀនលីនអ៊ីយៀនអើយស្រីផ្ដេសផ្ដាស់ដូចជានាងយើងឃើញហើយកាន់តែឈឺចិត្តទៀតចេញទៅទៅបាត់ទៅទៅបាត់ទៅ លោកច្បាយក្រុងរៀបចំវិមានកប់ពពកឲ្យទ្រទ្រង់ការស្នាក់នៅចិត្តនេះហើយចំណែកមេតបយ៉ាគងគេនៅតែផ្ញើសារចាំចូលគាល់ទ្រង់ ហោឈិនសៀស្រីល្ងងនឹងតាមតែនឹងទៅនាងទៅសើមើលព័ត៌មានប្រកាសពីរឿងកូនចិញ្ចឹមរបស់គ្រួសារយាត្រឡប់មកទៀនហើយទៅ ទទួលបញ្ជាខ្ញុំប្រញាប់ធ្វើប៉ុន្តែមិនយូរទៀតទេទ្រង់ពិតជាមានអ្នកបងថ្លៃហើយ នាងចង់មានន័យពីអី ទ្រ ទៅ ង់អត់ដឹងមែនទេហត់ធានឈាននឹងរៀបការជាមួយយៈធានចៅឆាប់ឆាប់នេះ យេធានជើឆ្នាំនោះដោយសារតែយេធានជើមួយគ្រួសារគឺចង់បានតំណែងធំបានសម្រាប់គ្រួសារយើង3គ្រួសារអស់ហើយ អាចថាយកកលនតាក់ទេតិចត្រូវអធិរាជដាក់ទោសទៅមិនអាចនោះទេមេតំពិតមែនថារាល់លើកទ្រង់តែងតែបដិសេធតែលើកនេះទ្រង់ប្រកាសជាជ្រាបហើយថាអ្នកនាងបានយកស្លាកបញ្ជាគ្រួសារមកថ្វាយថែមទាំងប្រកល់ជីវិតថ្វាយទ្រង់ទៀនអំណាចនិងធនធានរបស់គ្រួសារហោះថ្វាយទ្រង់ទៀនទាំងហ្នឹងគឺគ្រប់គ្រាន់បង្ហាញភាពស្មោះត្រង់របស់មេតបចំពោះទ្រង់ហើយតាមពិតទៅស្លាកបញ្ជារបស់គ្រួសារយេធានជើគឺខ្ញុំបានមកច្រើនដងហើយតែខ្ញុំមិនបានប្រគល់ឲ្យនិយាយទៅវាតេទៅនឹងធនធានរបស់គ្រួសារហោះខ្ញុំដែរយេធានយីនិយាយទៅវាតេទៅនឹងធនធានរបស់គ្រួសារហោះខ្ញុំដែរយេធានយីយេធានយីមិនក៏លោកនៅទីនេះអញ្ចឹង តែវាមានស្អីពាក់ព័ន្ធនឹងពួកនាងដែរ សេនាការពារខ្ញុំមកចាំមកទីនេះយូរហើយមកសុំចូលកអធិរាជសង្ឃឹមថាអ្នកនាងជួយនាំពាក្យទៅទ្រង់ សុំទោសផងដំណាក់អធិរាជសុំឲ្យខ្ញុំក៏មិនអាចចូលដែរម្យ៉ាងទៀតខ្ញុំក៏មិនបាននៅក្បែរទ្រង់អង្គរៈទ្រង់ជាស្ដេចញាកខូខើពួកនាងមករកខ្ញុំតើបានប្រយោជន៍អី សេនាការពារនិយាយនេះហួសហេតុពេកហើយពួកយើងសុទ្ធតែជាកងទ័ពមកពីតំបន់តាស៊ីហើយក៏មានឋានៈដូចគ្នាតែអ្នកនាងក៏និយាយបែបនេះអ្នកនាងមិនមែនជាអ្នកបម្រើអធិរាជផ្ទាល់មិនក៏មិនគ្រប់ ខ្ញុំ ពួកយើង ក៏ពួកនាងមែនសម្ដីឆ្លើយនិយាយចេញមកនេះបើអធិរាជមិននៅក្បែរពួកនាងពិតជាត្រូវស្លាប់ហើយ នាង យ៉ាងម៉េច កុំខ្វះសុជីវធម៌ បានហើយការចូលកនត្រូវមានច្បាប់ទម្លាប់ពួកនាងគួរតែគោរពច្បាប់ទម្លាប់ផងទៅតោះទៅយើង អាចចង្រៃយេធានយិននេះនៅពិធីជប់លៀងចម្លែកមិនគ្រប់គ្រាន់ហើយនៅមកសម្ដែងស្អីនៅទីនេះទៀតមានទំនាក់ទំនងស្អីជាមួយស្រីកំណាច់នៅពីក្រៅខ្នងអធិរាជធ្វើរឿងស្ងាត់ស្ងាត់ជាមួយគ្នាស្រីស្អាតគ្មានមេត្តានោះដើមឡើយគ្មានស្អីល្អទេតែក៏មិនអាចប៉ះពាល់អធិរាជបានដែរទើបតែមកកែប្រែនៅភ្នំខុនលុននេះបានហើយពួកយើងទៅវិមានអធិរាជទៅ សូមរាយការណ៍អធិរាជមេតបយ៉ាងគងសុំចូលគាត់ហើយថាមានរបស់មួយយ៉ាងចង់ថ្វាយទ្រង់ របស់ស្អីទៅ គឺស្លាប់បញ្ជាគ្រួសារត្រកូលហោ អូស្លាកបញ្ជាគ្រួសារហងហងជិនសៀននេះគឺដល់ថ្នាក់ចំណាយរបស់មានតម្លៃអញ្ចឹងផងយើងទទួលស្លាកបញ្ជានឹងប្រាប់នាងទៅថាចាំយើងរកឱកាសឲ្យនាងចូលគាល់ ទទួលបញ្ជាសូមថ្វាយបង្គំលា លោកម្ចាស់ស្ដេចនេះសូមសួរថាអធិរាជមានបន្ទូលអ្វីទេ ចូលរួមអបអរផងមេតបយ៉ាងគងអធិរាជព្រមទទួលស្លាប់បញ្ជានាងហើយ ពិតមែនទេល្អខ្លាំងណាស់ មិនតបឃើញទេខ្ញុំថាហើយគ្មានរឿងស្អីទេអធិរាជនិងអនុសាធានយិននោះគ្មានអ្វីពាក់ព័ន្ធគ្នាសូម្បីតែបន្តិចគឺគ្រាន់តែនិយាយបោកបញ្ឆោតជាងតែប៉ុណ្ណោះមែនហើយឯងនិយាយត្រូវ ពួកនាងចង់ធ្វើអី ខ្ញុំចង់ចូលគាល់អធិរាជដោយផ្ទាល់ គ្មានការអនុញ្ញាតមិនអាចចូលគាល់អធិរាជបានទេទ្រង់មានបន្ទូលហើយថានឹងរកឱកាសឲ្យពួកនាងចូលគាល់ចឹងរងចាំទៅ បានចឹងក៏បាន ថាម៉េចនៅទីនោះមានរឿងហើយបានយើងទៅដល់ហើយបាទទៀតបាទទៀតបាទទៀតចេញមកចេញមកចេញមក ចេញមក រងមកចេញមក មិនព្រមមិនព្រមចេញមកចេញមក ចេញចេញមក មានរឿងអីនោះសុំលោកស្ងាត់បន្តិចសិនទៅស្ងប់អារម្មណ៍ចេញបន្តិចសិនទៅណា សូមពួកលោកមានហេតុផលបន្តិចបានទេពួកខ្ញុំគឺជាម្ចាស់គម្រោងដីនៅទីនេះហើយការរុះរើនៅទីនេះសន្យាថាឆាប់រួចទេ យើងមិនស្គាល់ទេពេលដីឡើងថ្លៃរាប់រយដងហើយក៏មិនរុះរើអត់ឲ្យមកកាក់មកសេនឹងចង់បោកប្រាស់ពួកយើងមែនទេឲ្យយើងត្រឹមតែឲ្យយើងពួកឯងចង់បានលុយមែនទេឡើង100រឿងបាត់នឹងយើងទុកពេលឲ្យពួកឯង5នាទីបោលក្បាលចេញពីទីនេះភ្លាមទៅក្រៃលោកបានសុខ ហើយជាអ្នកណាពួកយើងគឺជាអ្នកភូមិនៅទីនេះតាំងពីដើមមកវិញយំអើយចាំមានរឿង យើងមិនទាថ្លៃរុះរើមានពាក់ព័ន្ធជាមួយឯងពួកឯងជាអ្នកភូមិក៏ស្លៀកកៅអៅអ្នកភូមិដែរតែពួកឯងភ្លេចបដូរស្បែកជើងហើយ អើយនេះមិនក៏ ប្រាប់មកថាអ្នកណាបញ្ជូនអញមកមិនប្រាប់ហ៎បានយើងក៏មានពិធីផ្ទាល់ខ្លួនធ្វើឲ្យពួកឯងនឹងហើបមាត់បានដែរបានលុយទៀតផងអាចឲ្យឯងបានអាស្រ័យទៅលើពួកឯងទេអើស្អីឯងចង់ធ្វើស្អីរបស់នេះសិនរបស់ណែចាំណាណែ របស់ចង់ធ្វើស្អីណែ របស់គឺពួកឈិញប៉ាងគឺពួកឈិញប៉ាងពួកឈិញប៉ាង រឿងមិញនេះអរគុណបងណាស់បើចង់អភិវឌ្ឍនៅទីនោះគឺត្រូវទប់ទល់ជាមួយនឹងបាក់ឈិញប៉ាងទាំងអស់នោះសិន រឿងក្រុមអន្តរពលនេះទុកឲ្យបងបង្ក្រាបចុះ ឈប់សិនធានយីពួកយើងលែងលះហើយហេតុអីបានជាបងនៅតាមជួយអូនទៀត បងជពាក់គ្រូសាលីនវាមិនលែងលះកញ្ចប់ទេក៏មិនអាចអង្គុយមើលដើមខ្វល់រងចាំគ្រូសាលីនខ្លាចជាគ្រូសាកពូលហើយគឺបងដណ្ដើមចេញ អគ្គនាយកលីនមើលទៅអតីតស្វាមីអ្នកនាងនៅតែល្អមិនប្រែសោះ មិនដឹងថាគេមិនទាន់សុខចិត្តតែខ្ញុំក៏ក្តៅណាស់ អគ្គនាយកលីនប៉ុន្តែអ្នកទាំងពីរលែងលះហើយធ្វើម៉េចគាត់អាចនៅកក់ក្ដៅបានទៅ លោកនិយាយពីអីកុំនិយាយពីអីផ្ដាស្ដាប់មិនលឺគាត់និយាយមិញទេអីគាត់និយាយថាចាំឲ្យគ្រួសារលីនឡើងដល់កំពូលហើយគឺគាត់ចាក់ចេញហើយប៉ុន្តែក្នុងចិត្តគេយ៉ាងម៉េចគឺមានតែខ្ញុំម្នាក់ទេដែលខ្ញុំមើលដឹងច្បាស់ តិចគាត់ទៅសម្រាប់ពួកឈិញប៉ាងនោះទៅ មិនអាចទេពួកយើងឆាប់ទៅវិញហើយរនឹកទៀតតោះ ទទួលបញ្ជាខ្ញុំយល់ហើយខ្ញុំនឹងប្រញាប់ទៅស៊ើបឥឡូវនេះចំណុចទៀតហើយមេតមបេសកកម្មថ្មីអ្នករត់គេចពន្ធអាវុធខុសច្បាប់បង្កគ្រោះថ្នាក់ធ្ងន់ធ្ងរដល់ទីក្រុងមិនបាច់សង្ស័យទេគឺគ្រួសារលីគ្រួសារលីគឺគ្រួសាររបស់ធានហួននឹងមែនទេក្រែងគ្រួសារលីជាគ្រួសារអភិជននេះមិនខុសទេមនុស្សដែលមានលុយច្រើនតែធ្វើអ្វីហួសព្រំដែនតែមិនអាចវាយស្មើបង្អាពួកបានទេត្រូវចាត់ការឈិញប៉ាងមុនសិនឈិញប៉ាងគ្រួសារលីជាខ្លាំងលុយរបស់ឈិញប៉ាងហើយឈិញប៉ាងគឺជាក្រោះការពាររបស់គ្រួសារលីបើឈិញប៉ាងចាំគ្រួសារលីក៏ត្រូវចាំតែយើងបញ្ចប់បេសកកម្ម របស់គ្នារបស់លីអ៊ីយិនប៉ុងនោះគេមកស្ទះស្ទើឡើយហើយស្រាប់តែមានអាម្នាក់នោះចេញមុខមកប្រុងនឹងជីឡាតមកខ្ញុំទៀតផង អាចង់សៀតគ្រាន់តែជាមកពេញតិចសោះឯងសង្ស័យហើយហ៎ របស់អាស្អីក៏នឹងវិហារសម្រាប់មនុស្សពិតមែនណាខ្ញុំមើលភ្នែករបស់វាដឹងហើយគឺមិនខុសអីពីស្ដេចនាគនោះទេភាពពោពេញទៅដោយភាពសោះកក្រោះ បានហើយត្រឹមតែជាការសម្រាប់ម្នាក់សោះបើមិនអាចទៅប្រៀបជាមួយនឹងស្ដេចនាគបានទេ លបងគ្រួសារយើងក្នុងមួយឆ្នាំឲ្យលុយពលលបងរាប់សិបលានមកត្រឹមតែរឿងតូចតាចប៉ុណ្ណឹងដោះស្រាយមិនកើតដែរ យើងនឹងទៅសម្រាប់វាដោយផ្ទាល់ដៃចាំតែមើលទៅ អ្នកដែលរងងាប់គឺពួកឯងនឹងហើយរបស់វានេះឲ្យយិធានចា លោកប្តីគឺគេម្នាក់នឹងហើយដែលច្រើនអូនឲ្យរស់នៅក្នុងក្លឹប ហើយក៏វាដែរបបាយបបាក់ខ្ញុំជាមួយនឹងលីនអ៊ីយិន អាឡត់ឯងនេះធ្វើខុសដាក់គេមិនតិចទេវើយពួកឯងមកបំបាក់ជើងវាមកខាងសិនទៅចាំនិយាយគ្នាទៀត ឈប់សិនលើកមុនឯងជាអ្នកច្រើនជើងលើកនេះគឺយើងចង់ធ្វើដោយផ្ទាល់ដៃអាឡអិនយ៉ាងម៉េចដែរខ្លាចហើយនៅស្ដាយណាស់មិនគួរធ្វើអញ្ចឹងមកលើយើងតាំងពីដំបូង ខ្ញុំមិនចូលចិត្តប្រើដៃជើងជាមួយមនុស្សស្រីទេជាពិសេសស្រីដែលមានផ្ទៃពោះ អេអាឡត់បាយឯងស៊ីផ្ដេសផ្ដាស់បានតែសម្ដីមិនមែនចេះតែនិយាយបានទេណានាងមិននឹងឯងមានផ្ទៃពោះបានទេ ផ្ទៃពោះនាងមិនទៅជាង2ខែទេខ្ញុំនិយាយត្រូវទេ មិនអាចទេដាច់ខានមិនអាចទេនិយាយមកកូននេះជារបស់អ្នកណាអត់ប្រកប លោកប្តីហេតុអីជាសម្ដីគេយ៉ាងហ្នឹងអូនអត់មានទេអត់មានផ្ទៃពោះទេអត់មានទេ ល្អស្រីចង្រៃចុះនេះជាស្អីវិញទេហ៎នេះជាស្អី គឺអូនគ្មានវិធីទេអ្នកណាឲ្យបងអត់បានការបែបហ្នឹងនោះ នាងកូនរបស់អ្នកណា ណែលបងកុំតែចាច់បោកអាស្ដេចកុហកនោះអីវានិយាយទៅពីប្រមាថធ្វើឲ្យពួកយើងរគោះរកើទៅហើយមិនសមទេ ហ៎មិនក៏ឯងសមម្ល៉េះជាកូនឯងមែនទេហ៎ មិនក៏ជាកូនខ្ញុំទៅកើតទៅនេះជារឿងក្នុងគ្រួសារឈិញប៉ាងរបស់ទេគ្មានអីតាក់ទងខ្ញុំទេតាក់ទងឬអត់សាមមើលទៅដឹងហើយយិធានចា នេះឯងនិយាយស្អីឯងឆាប់មុនមកទៅចង់ឲ្យមនុស្សម្នាក់និយាយកាប់ស្រួលដូចជាបកចេកអញ្ចឹងមេដីនិយាយពាក្យពិតឥឡូវចង់សួរពីអីគេឆ្លើយទាំងអស់ អាចចឹងហើយពួកឯងទាំងពីរនាក់នៅជាមួយគ្នាតាំងពីពេលណា គឺនឹងជាអ្នកឲ្យដៃខ្ញុំមុននាងទៅប្រាប់ខ្ញុំទៀតថាលោកមិត្តទៅគឺជាលបងល្ងងតែតាមពិតទៅគ្មានបានកាយទេនាងចង់ភ្លក់រសជាតិធ្វើជាមនុស្សត្រីពិតនឹងគេទើបនាងមករកខ្ញុំទើបយើងដេកជាមួយគ្នាទៅ ប្រាប់មកពួកឯងទាំងពីរដេកជាមួយគ្នាប្រហែលដងហើយ រាប់មិនអត់ទេតែលើកដំបូងដែលសប្បាយបំផុតលើក្រែផ្ទះលបងក៏ជាលើកដំបូងដែលនាងមានផ្ទៃពោះដែរ ស្រីក្បត់នាងពាក់ស្នេហ៍យើងផងអូននាងចេញទៅឲ្យឆាប់ឡើង ទទួលមកជា លោកប្តីបងត្រូវជឿអូនលោកប្តីលោកប្តី នេះខ្ញុំយ៉ាងម៉េចដឹង និយាយមកឯងចង់ងាប់យ៉ាងម៉េច កុំលបងលបងមិនអាចសម្លាប់ខ្ញុំបានទេខ្ញុំជាកូនប្រុសសេដ្ឋីណាលបងសម្លាប់ក៏វាមិនល្អ ចំពោះយើងផងយើងនឹងសម្លាប់ឯងភ្លាម 2000លានគ្រួសារលីខ្ញុំនឹងឲ្យលបង2000លានលបងគិតមើលទៅគឺដោយសារស្រីម្នាក់នោះសោះគឺធ្វើឲ្យយើងបែកបាក់គ្នាមនុស្សស្រីមានច្រើនណាស់ឬក៏និយាយថាកុំធ្វើអញ្ចឹងដោយសារស្រីប្រភេទនេះវាគ្មានតម្លៃអីទេ ចេញទៅ យេធានចាឯងចាំទៅមើលទៅ អាល្អិតឯងកុំគិតឲ្យសោះថាឯងជួយយើងហើយយើងដោះលែងឯងនោះ ប្រកាសហើយថាបើសិនជាខ្ញុំទេទៅឯងមិនដឹងថាឥឡូវហ្នឹងគួរតែកោះទាំងរឿងនិងរឿងអាម៉ាស់មុខនេះយ៉ាងម៉េចទេ ឯងឆ្លាតណាស់មែននេះបើឯងឆាំមកលេងជាមួយវាដោយសត្វឆ្កែទៅចាំមើលអ្នកណាហ៊ានលំចាស់ស្ដេចនេះលំចាស់ស្ដេចនេះមិនបានច្រឡុកមកទីនេះអញ្ចឹងមិននៅចាំការពារអធិរាជទេអាចង្រៃឯងបើអធិរាជផងឯងសុំតែស្លាប់រងម្ដងទីបើយើងមិនមកទីនេះពួកឯងកប់នៅក្នុងដីហើយណោះអធិរាជទូធានឡៃប្រហិនខ្លាំងណាស់តែសុំទ្រង់មេត្តាផងអធិរាជទ្រង់ជាអធិរាជអធិរាជទុំកុំខុសធ្ងន់ណាស់សុំទ្រង់លើកលែងទោសសុំទ្រង់លើកលែងទោសអធិរាជទូធានឡៃគឺជាកូនចៅរបស់ខ្ញុំតាមខ្ញុំច្រើនឆ្នាំហើយក៏ធ្លាប់ឆ្លងកាត់ការស្លាប់រួចជាមួយគ្នាដែរហើយដោយសារតែរបួសទើបបានជាគេបាត់បង់សមត្ថភាពជំនុំប្រុសបែបនេះ ទូធានឡៃឯងចង់ខ្លាចជាមនុស្សប្រុសពេញលេញវិញអត់ ចង់សំបីតែសបិនក៏ចង់ដែរទ្រង់មានវិធាប្រហិនមានអីដែលអធិរាជមិនអាចធ្វើបានទេឯងសង្ស័យទ្រង់មែនទេ បានចឹងយើងជួយឯងរឿងនេះចុះតែដំបូងឯងត្រូវចូលលាមកលាងជើងមួយធុងមក បានទឹកស្មាប់លាងជើងឲ្យលឿនឡើងលឿនឡើងលឿនឡើងអធិរាជទូមកគុំសុំលេទៅមុនសិនហើយអធិរាជខ្ញុំលាងជើងឲ្យហើយចុះជំងឺខ្ញុំវិញនោះ យកទឹកលាងជើងនឹងទៅផឹកទៅឯងទៅជាវិញហើយ ទ្រង់ចង់ឲ្យខ្ញុំផឹកទឹកលាងជើងនឹង តាមចិត្តឯងទេ ឲ្យតែជឿពីជំងឺខ្ញុំទ្រាំផឹកហើយ មិនតបយ៉ាគាត់មកដល់ឯងទូធានឡៃក្រុមឆេងប៉ាងមិនក៏មិនចេញមកទទួលអ្នកនាងយេធានយេមិនក៏គ្រប់កន្លែងសិទ្ធិមានលំមិនតគេនឹងហើយគឺជាទូធានឡៃតែឈប់សិនតើគេកំពុងធ្វើស្អី ខុសអញ្ចឹងត្រូវផឹកទឹកលាងជើងរបស់ខ្ញុំអញ្ចឹងហើយ ស្អីគេមេក្រុមនេះលោកធ្វើស្អីហ្នឹងនេះកំពុងតែប្រមាថលោកហើយណា កុំមកខ្វល់ខ្ញុំឲ្យខ្ញុំផឹកទៅអត្រេកខ្ញុំផឹកអស់ហើយ ឥឡូវច្បាស់ហើយនៅ អញ្ចឹងជំងឺរបស់ខ្ញុំនោះ ជំងឺឯងព្យាបាលជាអត់ទៅហើយការដែលឲ្យផឹកទឹកលាងជើងគឺជាការពិន័យឯងទេចាំថាថ្ងៃស្អែកទៅគ្រួសារលីនភ្លាមទៅដល់ត្រៃរឿងដីធ្លីនោះឲ្យចប់រួចរាល់ទៅ ខ្ញុំនឹងឆាប់ទៅធ្វើវា មេតំនេះមានរឿងអីទូធានឡៃជាស្ដេចក្រោមដីខ្មោចព្រៃអាចឆ្នះខ្មោចស្រុងសូម្បីយើងមិនសិទ្ធពីគ្រួសារលីក៏ត្រូវមករកគេដែរនេះយ៉ាងម៉េចហ្នឹងជាធានជានេះអាចបញ្ជាឲ្យគេធ្វើរឿងទាំងអស់នេះដែរយើងក៏មិនដឹងដែរថាគេបានធ្វើស្អីខ្លះ អ្នកនាងមេតំមានកិច្ចការហើយអញ្ចឹងខ្ញុំមិនរំខានទៀតទេ ជាធានជាឈប់សិនមេតំមើលនេះទៅរបាំនេះលោកបានមកពីណា សូមទោសខ្ញុំមិនប្រយ័ត្នធ្វើជ្រុះអង្គមកខ្ញុំវិញ ខ្ញុំសូលងស្លាកបញ្ជាគ្រួសារហោះខ្ញុំទៅនៅជាមួយលោកបានយ៉ាងម៉េចខ្ញុំសូលងស្លាកបញ្ជាគ្រួសារហោះខ្ញុំទៅនៅនឹងដៃលោកបានយ៉ាងម៉េច កន្លែងនាងបកកខ្ញុំមកហើយបើនាងមិនចង់ឲ្យខ្ញុំក៏មិនត្រូវការវាដែរតែនាងកុំស្ដាយក្រោយសោះ ប្រអប្រៃនេះពឹងលើតំណែងតំណងគេនឹងសេកំណាចនោះលួចវាពីអធិរាជមកទៀតដឹងចាំពេលចុះកលអធិរាជយើងនឹងទូត្រង់រឿងនេះឲ្យអស់ លោកម្ចាស់ស្រួលខ្លួនទេ ស្រួលតែប្រើកម្លាំងខ្លាំងបន្តិចមកនឹងហើយចុះក្រោមបន្តិចទៀតបេប៊ីកុំមើលមកឃើញថាបងចាស់ណាតែបងហូបយិនសិនរាល់ថ្ងៃកម្លាំងឡើងពេញណាកម្លាំងពេញ បិទលេងសាង អញ្ចឹងអូនសាកទៅប្រកាសជាដឹងហើយ ប៉ាមានរឿងហើយប៉ាត្រូវចាត់ការខ្ញុំណាប៉ា អាចង្រៃឯងមិនចេះគោះទ្វារទេអីរឿងធំក្បាញ់ក្បាលឯងស្អីបានជ្រុតមកទេធំ ខ្ញុំទៅទទួលបានសារថាជីប៉ាន់គឺបានផ្ដាច់តំណែងតំណងជាមួយនឹងយើងហើយលើក្រោយលេងឆាកហើយ មានរឿងស្អីនឹងឯងទៅធ្វើឲ្យខុសជាមួយនឹងទូធានឡៃមែនទេ ប៉ាវាគ្មានអីតាក់ទងជាមួយនឹងខ្ញុំសោះហើយផលមានតែមួយទេគឺមកពីអាយធានចានឹងតែម្ដង យេធានយ៉ានៅមានយេធានយ៉ាស្អីទៀតក្រែងវាបានលេងលះជាមួយនឹងលីនអ៊ីយិនហើយឥឡូវវានៅហ៊ានប៉ះពាល់គ្នាទៀតអីអញ្ចឹងយើងឲ្យឯង5000លានរកឃាតករនៅគុកតោជិនមកជុលសម្រាប់គេទៅ រកឃាតករដ៏សាហាវបំផុតលើលោកនេះមែនទេប៉ា ត្រូវហើយអ្នកណាក៏ដោយឲ្យតែហ៊ានបំពេញពាំងផ្លូវការរកស៊ីរបស់គ្រួសារលីយើងយើងត្រូវតែកំចាត់ជុល ពេញមួយយប់ហើយនៅមិនទាន់បានការទេ។ បងទៅរំពឹងអីណាយៈនោះវាទៅធ្វើស្អីកើតទៅខ្ញុំប្រាប់បងហើយថាកាលពីមុនវាធ្លាប់ចូលក្រុងឈិងប៉ាងហើយក្រោយមកវាក៏បានបែកកម្មដ្ឋានអញ្ចឹងទៅហើយបើខ្ញុំគិតនោះរឿងហ្នឹងគឺមានតែឲ្យរកអ្នកប្រុសលីជួយហើយបងនឹងទេថាប្រុសលីនិងពួកនោះគឺមានទំនាក់ទំនងនឹងគ្នាណា ម៉ាក់ថាយាធានយាស្អីគេនេះគ្មានទៅណាទេប្រមាថគេមិនអាចថោកថ្នាក់នឹងឡើយ ប្រហែលជាអញ្ចឹងហើយ ម៉ាក់ថាចុងក្រោយមានតែពឹងលើសភាពាណិជ្ជកម្មវ៉ាន់មន្ទីគឺអ្វីដែលលោកម្ចាស់បាននិយាយហើយថាយើងត្រូវចូលរួមដេញថ្លៃសប្បុរសធម៌ជាមុនសិនទើបយើងអាចចូលជាសមាជិកសភាពាណិជ្ជកម្មវ៉ាន់មន្ទី ម៉ាក់ហេតុអីក៏គិតងាយបែបហ្នឹង អាយ៉ានេះមិនសមមិញធ្វើមិនស្គាល់ក្រុងឈិងប៉ាងហើយថ្ងៃនេះឯងមកដល់ទីនេះទៀត បងមិនអីទេមានរបួសទេហ្នឹង បងមានកាត់អី អេយៀនម៉ាក់ទេមិនខុសទេគេមិនបានទៅរកក្រុមឈីងប៉ាងឡើយ អាកែនៅយើងលីននៅផ្ទះទេណា ទូធានឡៃម៉ាក់ទូធានឡៃគេប្រកាសជាមកបង្កបញ្ហាហើយម៉ាក់ អេយៀនគិតយ៉ាងម៉េចទៅគេមកនេះមិនល្អទេពួកយើងឆាប់ពួនទៅតើបានទេ ម៉ាក់ជារឿងល្អទេមិនអីទេយើងមិនអាចគិតពីបញ្ហាទេត្រូវប្រឈមមុខដើម្បីឆាប់ចង់ បងស្រីនេះបងច្រឡំមែនទេខ្ញុំទើបតែនិយាយជាមួយបងមុននឹងហើយថាពួកយើងសម្រួលគ្នានឹងក្រុមឈិងប៉ាងឲ្យស្រួលទៅវាចប់រឿងហើយ ចូលមកចោះធ្វើយ៉ាងម៉េច កុំបារម្ភអីមានបងនៅហើយពួកគេមិនហ៊ានធ្វើស្អីអូនទេ ម៉េចក្រុមទូ រឿងពីមុនសូមអគ្គនាយកលីនអត់ទុកផង អត់ទៅ អគ្គនាយកលីនរឿងកាលពីមុនគឺក្រុមឈិងប៉ាងយើងធ្វើមិនត្រឹមត្រូវតែចាប់ពីថ្ងៃនេះទៅក្រុមឈិងប៉ាងយើងនឹងដកខ្លួនចេញពីតំបន់ដីនោះហើយចំណែករឿងសុវត្ថិភាពនៅតំបន់នោះជាកាតព្វកិច្ចរបស់ក្រុមឈិងប៉ាងផងដែរនៅនឹងកុំបារម្ភអី ម៉េចក្រុមទូកុំចឹងអីលោកប្រាប់ឡើងសុទ្ធតែជាការយកច្រឡំទេ អគ្គនាយកលីនទាំងនេះមិនមែនជាការយល់ច្រឡំទេវាជាការពិតដែលពីមុនពួកខ្ញុំធ្វើមិនត្រឹមត្រូវហើយពីពេលនេះទៅខ្ញុំនឹងធ្វើលុបលាងទោសវិញមិនថាអ្នកនាងដាក់ពីនេះខ្ញុំយ៉ាងម៉េចទេខ្ញុំទទួលទាំងអស់ម៉ាក់មើលទៅមិនខុសមែនឋានៈនៃក្រុមឈិងប៉ាងមកគ្រប់បងស្រីនៅទទួលកំហុសទៀត ម៉ាក់ក៏មើលមិនយល់ដែរថាមានរឿងស្អីកើតឡើងនោះ ម៉េចក្រុមទូខ្ញុំមិនយល់ពីច្បាប់របស់ពួកលោកទេហើយក៏មិនដឹងថាដាក់ពិន័យលើលោកបែបម៉េចដែរលោកប្រាប់ឡើងខ្ញុំអត់ទោសឲ្យលោកហើយ អរគុណអគ្គនាយកលីននៅលើឯងទូនេះជាគុយរាត្រីសមុទ្រខាងកើតខ្ញុំសូមជូននាងជាពិសេស តែខ្ញុំអាចសួរលោកបានទេអ្នកណាឲ្យលោកមកសុំទោសខ្ញុំ អូគឺមានបុគ្គលពិសេសម្នាក់គាត់ឲ្យខ្ញុំមកទីនេះហើយគាត់បាននិយាយថាបើខ្ញុំមិនទទួលការលើកលែងទោសពីនាងទេគឺខ្ញុំនឹងស្លាប់គាត់ជាអ្នកណាទេអូឈ្មោះរបស់គាត់ខ្ញុំមិនអាចបង្ហើបបានទេបើអគ្គនាយកលីនលើកលែងទោសហើយខ្ញុំក៏គ្មានអីទេខ្ញុំនិយាយ តាមស្រួលចោះ ពួកកូនទីទៅមើលបុគ្គលពិសេសនោះជាអ្នកណាទៅ អាចទេគឺលីនធីនហួនអ្នកប្រុសលី ពួកតែមិនអាចទេទូធានឡៃនឹងគ្រួសារលីនៅបាក់ផ្សេងគ្នាហើយមកអ្នកប្រុសលីក៏មិនគួរធំដល់ម្លឹងដែរ អាឡូថាម៉េចមានរឿងចឹងផងអីអូខ្ញុំដឹងហើយរឿងនេះត្រូវអរគុណយាធានយាហើយ ម៉ែជាយាធានយាពិតមែនទេ ប្រកាសជាវាជាអ្នកធ្វើហើយព្រោះលោកយាយកូនទូរស័ព្ទមកមុននេះប្រាប់ថានៅផ្ទះគ្រួសារលីនយើងទទួលបានការព្រមានពីមេតបយ៉ាគួង ព្រមានមានន័យថាម៉េចទៅម៉ាក់ អាចង្រៃឯងនេះមិនដឹងទៅលួចស្លាប់បញ្ជាពីគ្រួសារហួងមកពីណាទេនៅយកមកតាមខ្លួនសំញែងអំណាចដាក់ក្រុមឈិងប៉ាងទៀតអញ្ចឹងតើបានជាទូធានឡៃគេមកសុំទោសបែបហ្នឹងតែក្រោយមកត្រូវមេតបចាប់បានហើយក៏ខឹងយ៉ាងខ្លាំងក៏យករឿងនេះទៅចាស់ទម្លាក់លើក្បាលគ្រួសារលីយើង អូយធានយ៉ាឯងនៅបងស្រីខ្ញុំលែងលះគ្នាដាច់ហើយឯងចង់ធ្វើបាបគ្រួសារលីនទៀតតែមិនដែរទេម៉ាក់អញ្ចឹងធ្វើយ៉ាងម៉េចទៅ មានធ្វើយ៉ាងម៉េចនៅក្នុងការដេញថ្លៃសប្បុរសធម៌នេះដើម្បីដីនេះយាធានយានិងអ៊ីយៀនត្រូវចាត់ការរឿងនេះឲ្យបានល្អបើមិនចឹងទេគ្រួសារលីនយើងនឹងមិនលើកលែងឲ្យពួកឯងជ្រៀងរហូត ម៉ែយើងអត់មានអ្វីយកទៅដេញថ្លៃទេហើយក៏មិនអាចយកដីយើងទៅដេញថ្លៃដែរ ចុះរបស់នេះមិនអាចទេអី អូលោកយីចែកដល់ម្លេះពួកលោកមកចូលរួមការដេញថ្លៃដែរអី មែនទេ ល្អណាស់អញ្ចឹងខ្ញុំប្រធានប្រឹក្សាការដេញថ្លៃមួយថ្ងៃនេះលោកយីអាចដាក់របស់ថ្លៃអ្វីដែលដូចជាខ្សែដៃកាលពីលើកមុនបានណាអាចលំដាប់ផ្សេងក៏បានដែរ ប្រកាសហើយ ល្អណាស់អញ្ចឹងខ្ញុំសម្រេចហើយថាលើកនេះលោកគឺជាភ្ញៀវ VIP នៅក្នុងកម្មវិធីដេញថ្លៃរបស់ពួកយើងខ្ញុំមានការបន្តិចណាស់ទៅមុនហើយ ណែបងនិយាយផ្ដេសផ្ដាស់អីទៀតហើយក៏ជ្រែកត្រីនឹងខ្សែដៃនៅលំដាប់តែមួយទេចំណែកការដេញថ្លៃគេចាប់ដើមឥឡូវហើយចំណែកការដេញថ្លៃគេចាប់ដើមឥឡូវហើយអាវុធទឹកអូនបានធ្វើខូចហើយតើអូនគួរធ្វើយ៉ាងម៉េច បើអូននិយាយថាចង់បានបងអាចយកថ្មីមួយទៀតឲ្យអូនបានគ្រប់ពេល បងមិនមែនជាប្តីអូនទៀតទេរឿងអីត្រូវយកអូនមិនចង់បាន ថ្មីនេះនៅធានហើយគឺតឹងតែងខ្លាំងណាស់មានអ្នកចាំខ្លំមើលគ្រួសារលីគ្រប់ចោឯងធ្វើខ្លួនត្រឹមតិចទៅហើយអាយធានស្អីគេនោះក៏សម្លេះវាចោលទៅ ខ្ញុំយល់ហើយប៉ាកកុំបារម្ភអីតែកូនជាអីមិនបានចាញ់ទៀតហើយយើងប្រាប់ឯងហើយអមិនឯងខំមិនប្រឡែងសោះអញ្ចឹងនៅមានទៀតឯងនឹងអ៊ីជាតិបានលែងលះគ្នាដាច់ស្រឡះហើយតើអមិនក៏មកជាមួយគ្នាអញ្ចឹងឯងមានសម្បត្តិអីមកចូលរួមពិធីដេញថ្លៃសប្បុរសធម៌ពាណិជ្ជកម្មនឹងគេ អ្នកប្រុសលីខ្ញុំមកចូលរួមការដេញថ្លៃជាមួយអ្នកណាពាក់ព័ន្ធអីនឹងលោកទេ អ៊ីជាតិអមិនក៏នាងគ្រោះគ្រាដាក់ខ្ញុំបែប ខ្ញុំមិនហ៊ានទេតែខ្លាចថាលោកទៅរកពួកឈិងប៉ាងនាំលំបាកដល់ខ្ញុំ អ៊ីជាតិនាងកុំស្ដាប់សម្ដីអន្តកូលជានោះ ខ្ញុំដឹងពីគោលបំណងដែលនាងមកពិធីដេញថ្លៃថ្ងៃនេះគឺដើម្បីចង់បានបានអាចចូលសម្ព័ន្ធមឹងបានអញ្ចឹងគឺខ្ញុំអាចជួយនាងក្នុងរឿងហ្នឹងបានតើព្រោះគ្រួសារលីនជាងគឺមានទ្រព្យសម្បត្តិច្រើនឲ្យនាងមានកំណត់ត្រាខ្ពស់បានណាឆ្កែឆ្លាតមកពាំងផ្លូវទេទៅឲ្យបាត់ទៅឆ្កែឆ្លាតមកពាំងផ្លូវទេទៅឲ្យបាត់ទៅឯងជេណាណាថាឆ្កែបាញ់ទេបាទយើងទៅមុខឯងចុះយើងថាយើងទេទៅមុខឯងបើឯងមកឲ្យយើងចូលក្នុងទេឲ្យច្បាស់ថាឯងមិនស្ដាយក្រោយបានអញ្ចឹងថ្ងៃនេះយើងមិនឲ្យឯងចូលក្នុងឡើយ គ្រប់គ្នាសុទ្ធតែបានដឹងហើយថាសភាពាណិជ្ជកម្មយើងមានសហគ្រាសអាជីវកម្មធំៗចូលជាសមាជិកច្រើនណាស់លើសពី2000គ្រួសារហើយតម្លៃទិន្នផលប្រចាំឆ្នាំវិញក៏ដល់ទៅរាប់ពាន់លានដែរចំណែកអ្នកចង់ចូលជាសមាជិកសភាពាណិជ្ជកម្មក៏កាន់តែច្រើនឡើងនៅក្នុងពិធីដេញថ្លៃសប្បុរសធម៌ថ្ងៃនេះរបស់ដេញថ្លៃរបស់អ្នកណាដាក់ដេញថ្លៃនឹងពេញមួយឆ្នាំមានតែម្ដងនេះទេទទួលបានថ្លៃដាច់ជាងគេនិងមានឱកាសចូលជាសមាជិកពួកយើងអរគុណចំពោះការឆ្លាញ់រាប់អានរបស់អ្នកទាំងអស់គ្នាដែលខ្ញុំបានក្លាយជាអ្នកមានមុខមានមាត់ល្បីល្បាញនៅក្នុងការកោតសរសើរលើកនេះនិងអរគុណដល់សភាពាណិជ្ជកម្មវាងមឹងដែលបានផ្ដល់កិត្តិយសឲ្យខ្ញុំផងដែរថ្ងៃនេះឡើងមកគឺមានភ្ញៀវកិត្តិយសម្នាក់ដែលនឹងនាំមកកំណត់ដ៏អស្ចារ្យសម្រាប់បង្ហាញឲ្យគ្រប់គ្នាបានឃើញតែគួរឲ្យស្ដាយដែលធ្វើឲ្យអ្នកទាំងអស់គ្នាខកចិត្តលោកម្ចាស់ចង់បានន័យថាម៉េចទៅហុយគឺនៅក្នុងទ្វារខាងក្រៅមានគេមិនឲ្យគេចូលមកទេមិនក៏មានរឿងចឹងមានអ្នកណាហ៊ានហាមភ្ញៀវកិត្តិយសរបស់ពួកយើងទៅមានគេខាត់គាត់អ្នកណាគេមិនក៏ភ្នែកអត់ប្រស្រីយ៉ាងនឹងទៅលោកលីម្នាក់នោះក៏លោកស្គាល់ដែរខ្ញុំស្គាល់ដែរត្រូវហើយលោកចេញទៅមើលថាកូនប្រុសរបស់លោកបានធ្វើរឿងអីខ្លះទៅអ៊ីយិនបើឆ្កែព្រោះហើយឲ្យវាព្រោះទៅចុះកុំបារម្ភអីបន្តិចទៀតមានអ្នកដែលបញ្ជូនយើងចូលទៅខាងក្នុងមិនខានទេឯងកំពុងធ្វើស្អីនឹងហ៎យើងបានប្រាប់ឯងហើយថាចេះរៀបរឹកបន្តិចទៅមិនបានជាបង្ករឿងទៅវិញហ៎ឆាប់ចេញទៅលោកម្ចាស់សូមចេញចូលក្នុងលោកម្ចាស់ត្រូវហើយសូមជួយអ្នកទាំងពីរចូលទៅក្នុងកុំឲ្យខាតពេលដេញថ្លៃចុះយិនយើងចូលក្នុងទៅឯងបន្តិចទៀតមានរឿងនិយាយគ្នាទុកមុខឲ្យបន្តិចក៏មិនបានដែរបានហើយពេលនេះគ្រប់គ្នាជុំគ្នាហើយអញ្ចឹងយើងចាប់ផ្ដើមធ្វើការដេញថ្លៃទៅលោកលីលោកយករបស់ដែលលោកដេញថ្លៃនោះចេញមកគ្រប់គ្នានេះជារបស់សម្រាប់ដាក់ដេញថ្លៃរបស់គ្រួសារលីជឿងអូមិនខុសទេនេះជាស្នាដៃពិតៗរបស់ທາງប៉ៃហ៊ូមែនទឹកដៃប្រណិតផ្ទាំងគំនូរល្អល្អិតល្អន់កម្រឃើញនៅលើទីផ្សារណាស់តម្លៃចាប់ផ្ដើម5លានអ្នកនាងលីនចុះរបស់ដេញថ្លៃរបស់អ្នកនាងនោះអ្នកនាងលីនចុះរបស់ដេញថ្លៃអ្នកនាងនោះអូនៅនឹងខ្ញុំអ្នកនាងលីននេះអ្នកនាងយកគុជរតីនេះមកធ្វើជារបស់ដេញថ្លៃមែនទេចំណាយពេលកន្លះថ្ងៃខ្ញុំខំគិតថារបស់ដ៏កម្រតាតាមពិតទៅត្រឹមតែជាគុជធម្មតាសោះណមានអីធៀបនឹងគំរូប៉ាងហ៊ូខ្ញុំបានទៅបានទៅក្រែងលោកប្រកាសក្តែងថាពួកគេជាភ្ញៀវកិត្តិយសរបស់លោកហើយថានឹងឲ្យពួកយើងសប្បាយភ្នែកទៀតតែនេះគឺជាអីដែលគេយកមកមែនទេលោកម្ចាស់នេះថាលោកចង់លេងសើចទៅមែនដែរទេអ្នកនាងលីនគុជរាត្រីនេះតម្លៃទាបបំផុតត្រឹមតែ1លានប៉ុណ្ណោះទេហើយបើអ្នកនាងចង់យកគុជរាត្រីមកដេញថ្លៃនៅបានថ្លៃសមាជិកនោះឃើញថាអ្នកនាងត្រូវខកចិត្តហើយរឿងនេះគឺអូនដឹងច្បាស់មកពីបងនិយាយហួសមៀតពេកឥឡូវយ៉ាងម៉េចដែរពួកគេសាច់ចំអយពួកយើងហើយមិនដែរទេលោកម្ចាស់យើងមិនតរៀបចំរួចទេអញ្ចឹងសូមចាប់ផ្ដើមធ្វើការដេញថ្លៃគំនូររបស់ប៉ាយហ្វូមុនទៅអញ្ចឹងលោកចៅខ្ញុំប្រគល់ឲ្យលោកហើយណាតម្លៃដេញថ្លៃគឺចាប់ផ្ដើមហើយទំនិញដែលថ្លៃដំបូងគេគឺផ្ទាំងគំនូរทางប៉ៃហ៊ូតម្លៃចាប់ពី5លានតើមានអ្នកផ្សេងដេញថ្លៃទេគំនូរทางប៉ៃហ៊ូកម្រឃើញណាស់ខ្ញុំដេញថ្លៃគឺថែម6លាន 7លានបងមានគំនូរអីមែនទេពួកយើងឆាប់ទៅតែហេតុអីទៅហ្គេមដែលសប្បាយៗគឺទើបតែចាប់ផ្ដើមតាធ្វើយ៉ាងម៉េចទៅបងមិនបានចូលជាសមាជិកពាណិជ្ជកម្មគ្រួសារលីត្រីចប់ហើយពេលនោះលោកយាយគាត់ច្បាស់ជាយាយធានយាយពេលនេះតាបងបងធ្វើអីហ្នឹងបងបានន័យថាម៉េចនេះទើបជារបស់ដាក់ដេញថ្លៃពិតប្រាកដបងឈួតមែនតើហើយអសរតែមកជួយយកទៅដេញថ្លៃយ៉ាងម៉េចគាត់ថាខ្លួនឯងជាអ្នកអសរចង់វាងស៊ីជឿនៅក្នុងសង្គមនេះមិនប្រាកដដែរថាអសរបងអាចនឹងមានតម្លៃថ្លៃជាងរបស់វាងស៊ីជឿទៀតទេយល់ទេនេះផ្ទាំងគំនូររបស់ทางប៉ៃហ៊ួននេះតម្លៃដេញថ្លៃចុងក្រោយគឺបាន20លានអបអរសាទរលោកលីអ្នកនាងលីនតើអ្នកនាងរៀបចំរបស់ដេញថ្លៃរួចហើយនៅបើសិនជានៅតែមិនទាន់រួចរាល់ទៀតអញ្ចឹងបានសមាជិកគឺត្រូវប្រគល់ឲ្យគ្រួសារលីហើយជប់សិនរត់ហើយចេះពិតជាផ្ទាំងអសរផ្ចង់ពិតជារើសរឿងដាក់ខ្លួនមែនខ្ញុំមិនជឿថាគ្រួសារលីននឹងមានគំនូរអសរឯណាដែលមានតម្លៃជាងផ្ទាំងគំនូរប៉ៃហ៊ូយើងទេអ្នកនាងលីននេះអ្នកនាងចង់លោលេងនឹងពួកយើងមែនទេខ្ញុំនិយាយហើយលីនអ៊ីយៀនបើចង់កុហកក៏ត្រូវរកអ្នកដែលអាចទុកចិត្តបានដែរអ្នកណាសរសេរអសរផ្ចង់នេះមានតែពីអន្តរាជពីរម៉ាត់ហ្នឹងអីហ៎ខ្ញុំអានសភៅបានតិចមែនប៉ុន្តែខ្ញុំក៏ដឹងថាសម័យបុរាណគ្មានងារអន្តរាជអីនោះទេបានហើយលោកអនុប្រធានណាខ្ញុំថាលោកប្រកាសដោយផ្ទាល់ទៅថាយើងយកវាអត់នៅខ្ជះខ្ជាយពេលវេលាដល់ណាទៀតយកវាចេញទៅឥឡូវខ្ញុំនឹងប្រកាសហើយឈប់សិនលោកម្ចាស់លោកចង់ធ្វើអី ខ្ញុំមើលមិនខុសទេអសរផ្ចង់មួយផ្ទាំងនេះខ្ញុំមើលមិនខុសទេឥឡូវខ្ញុំសូមប្រកាសអសរផ្ចង់មួយផ្ទាំងនេះមានតម្លៃ100លាន100លាន100លានស្អីទៅលោកម្ចាស់លោកបានមើលច្បាស់ហើយនៅវាគ្រាន់តែជាអសរពីរតួតែប៉ុណ្ណោះទេតើមិននឹងអាចមានតម្លៃយ៉ាងនេះបានទេហឺសូម្បីតែអសររបស់វាងសិជាក៏មិនថ្លៃដល់ថ្នាក់នេះដែរ ខ្ញុំថាលោកម្ចាស់គ្រាន់តែមើលឃើញអសរអន្តរិយពី3ម៉ាត់ហ្នឹងក៏គេគិតថាមានតំណែងតំណងអីជាមួយនឹងអន្តរិយហើយមែនទេហ៎ បិទមាត់ទៅបទពិសោធន៍ពេញមួយជីវិតរបស់តាកញ្ចាស់ខ្ញុំនេះមិននឹងអាចធ្វើអញ្ចឹងដាក់គ្រប់គ្នាទៅខ្ញុំប្រាប់អ្នកទាំងអស់គ្នាចុះអក្សរមកផ្ទាំងនេះគឺអធិរាជសរសេរដោយផ្ទាល់ព្រះហស្ថតាមខ្ញុំដឹងនោះអធិរាជកម្រសរសេរអក្សរណាស់ហើយអក្សរត្រង់មួយគឺមានតម្លៃមិនអាចកាត់ថ្លៃបានទេអធិរាជក៏ធ្លាប់មានបន្ទូលដែរថាអ្នកណាមានអក្សរមួយនេះគឺអាចសម្រេចជាការបានហើយនៃលីនអ៊ីយិនពិតជាមានអក្សរផ្ចង់របស់អធិរាជដោយផ្ទាល់ដៃមែន ខ្ញុំមិនជឿអញឆាមកយយមើលទឹកថ្នាំមិនទាន់ទាំងស្ងួតផងលោកម្ចាស់តើលោកម្ចាស់នឹងបញ្យល់យ៉ាងម៉េចទៀតចំពោះរឿងនេះខ្ញុំថាវាគឺជារបស់คล้ายៗច្បាស់ណាស់ មិនគួរទេតាំងពីដើមមកខ្ញុំមើលអីមិនដែលចេះខុសទេនេះមើលតែគំនូសរសេរនេះគឺទឹកដីរបស់ទ្រង់ច្បាស់ណាស់ហើយតើនេះក៏ត្រឹមត្រូវដែរ បានហើយខ្ញុំមិនចង់និយាយកុហកអស់លោកទេខ្ញុំនិយាយតាមត្រង់ចុះអសពចង់នេះយាធានយាក៏ទៅសេនៅខាងក្រៅមិញ តែសរសេរទេអញ្ចឹងបានន័យថាខ្ញុំមើលច្រឡំ លោកម្ចាស់មើលមិនច្រឡំទេនេះពិតជាគំនូសរសេរអក្សរអន្តរិយពិតមែនបានហើយលីអ៊ីយិនគឺបានសារភាពហើយអាចឈប់រកលេសស្អីទៀតទៅ លីនីយិននាងនាំមនុស្សប្រភេទនេះមករំខានពិធីរបស់យើងដូច្នេះយើងនឹងដកសិទ្ធិដេញថ្លៃរបស់អ្នកនាងចេញហើយម្យ៉ាងទៀត10លាននៃគ្រួសារលៀនជំពាក់នៅតែជំពាក់ចិត្តដាច់ខាតហើយ លោកប្រធានជួយសម្រួលសិនបានទេគ្រួសារលីនមានដីតែមួយកន្លែងហើយត្រូវការប្រាក់លុយណាស់មិនអាចមានលុយយកមកសងលោក10លាន គ្រាន់តែការលុយ10លានទេអ៊ីយិនខ្ញុំបានប្រាប់នាងហើយតាឲ្យតែនាងព្រមជាមួយអ្នកប្រុសលីខ្ញុំគ្រួសារលីនាងគឺនឹងមានគ្រួសារខ្ញុំជាខ្នងបង្អែក គ្រួសារលីមិនក៏បានសម្លេងម្លេះហើយនេះចង់ធ្វើខ្នងអាចឲ្យអ្នកណាទៀតទៅលោកច្បាយត្រង់អញ្ជើញមកដែរខ្ញុំនៅចាំភ្ញៀវខ្ញុំនៅចិត្តនឹងក៏ស្រាប់តែឮថាមានអសពចង់របស់អធិរាជក៏ខ្ញុំមកមើលក្រែងមានសំណាងបានសមាជិកចូលជាសមាជិកសភាណាលោកច្បាយត្រង់នោះជារបស់ខ្លាយៗទីហើយក៏មានការបញ្ជាក់ច្បាស់ដែរជាអសររបស់យាធានជាអ្នកសរសេរតែប៉ុណ្ណោះទីហើយទឹកថ្នាំក៏មិនទាន់ស្ងួតលោកប្រកាសទេថានឹងដាក់ដេញថ្លៃអសពចង់នេះលោកប្រកាសទេថានឹងដាក់ដេញថ្លៃអសពចង់មួយនេះឆ្វាយក្រុងនេះលោកចង់ទិញមែនទីខ្ញុំឲ្យ100លានពួកលោកពិតជាភ្នែកអត់ប្រស័យមែននេះគឺជាអសពចង់របស់អធិរាជពិតមែនលោកឆ្វាយក្រុងនេះមិននឹងអាចទៅខ្ញុំមើលមិនខុសទេនេះក៏ព្រោះតែអ្នកគ្រប់គ្នាមិនស្គាល់តំណែងល្អអញ្ចឹងមួយផ្ទាំងនេះខ្ញុំទិញយកហើយឈប់សិនលោកឆ្វាយក្រុងខ្ញុំជាអ្នកនិយាយថាអសពចង់នេះជារបស់អធិរាជមុនគេសូមទោសផងយើងប្រហែលត្រូវប៉ះគ្នាបន្តិចហើយគឺខ្ញុំឲ្យ200លាន មានរឿងស្អីនោះនេះលោកច្បាយក្រុងនៅលោកម្ចាស់សុទ្ធតែនិយាយថាវាជារបស់ពិតតែលីនអ៊ីយិនថារបស់คล้ายៗ លោកអត់ខួតទេហីលោកច្បាយក្រុងជាមនុស្សមានអំណាចចំណែកលោកម្ចាស់គឺជាបុគ្គលដែលស្ថិតនៅក្នុងចំណោមនោះចាំបាច់ឲ្យគិតទេគឺស្ដាប់តាមគាត់ហើយ មែនហើយតែបើលីនអ៊ីយិននាងមិនចង់លក់ទេមិនក៏និយាយអញ្ចឹងអសពចង់អធិរាជគឺមិនងាយនឹងរកបាននាងចង់កុហកខ្ញុំទៀត ខ្ញុំឲ្យ300លាន ខ្ញុំឲ្យ500លាន ខ្ញុំ600លាន 700លាន ខ្ញុំឲ្យ900លានខ្ញុំឲ្យ1000លានសំស្ងាត់សិនទៅខាងវងមឹងយើងឲ្យ5000លានព្រោះថានេះគឺជារបស់អធិរាជពិតៗទើបពួកយើងតាំងចិត្តថាយកឲ្យបានបើខាងវងមឹងលូកដៃទៅហើយមានតែសោកស្ដាយប៉ុណ្ណោះខ្ញុំនៅតែមិនដាច់ចិត្តទេបើគ្រប់គ្នាស្គាល់របស់លឿនជាងនេះបន្តិចក៏មិនអីដែរបើថាខ្ញុំមានច័ន្ទជានេះខ្ញុំក៏នៅបន្តជាមួយអ្នកទាំងអស់គ្នាដែរលោកឆ្វាយក្រុងកុំអាអន់ស្ពុនចិត្តអីការពិតទៅពាក្យអធិរាជសំបីតែមាស1000ដុំ10000ដុំក៏មិនអាចថ្លឹងថ្លែងបានដែរគឺមិនអាចបានស្មានបាននោះទេអញ្ចឹងសម្រាប់តម្លៃថា5000លានអបអរសាទរអ្នកនាងលិនខាងវងមឹងនឹងជូនបានសមាជិកឲ្យអ្នកនាងអញ្ចឹងខ្ញុំមានតែសូមឲ្យអ្នកនាងទទួលយកដោយសប្បាយចិត្តចុះ អូនកំពុងយកស័ព្ទមែនទេទាំងអស់នេះគឺជាការពិតទេ នៅជាមួយនឹងបងទៅថ្ងៃក្រោយអូនកាន់តែមានរឿងល្អថែមទៀត ស្ងៀមសិនប្រយ័ត្នផងទេអូនឃើញផ្ទាល់ភ្នែកថាបងតាមតាមគំនូអធិរាជបើអ្នកផ្សេងគេឃើញដែរបងស្លាប់ហើយ និយាយអញ្ចឹងជីវិតរបស់បងស្ថិតនៅក្នុងកណ្ដាប់ដៃអូនហើយមែនទេ មែននឹងទៅនឹងហើយ មិនសមហេតុផលសោះអាចង្រៃយិធានយើងនឹងឲ្យឯងងាប់យើងនឹងឲ្យឯងងាប់ហេយ ប៉ាក្រែងប៉ាឲ្យខ្ញុំចេះរសាសរឹកពីនោះអីឥឡូវយ៉ាងម៉េចទៅហើយពេចបានប៉ាទៅឆេះកប៉ាល់ភ្លើងស្អីអញ្ចឹង យ៉ាងម៉េចឯងមកនិយាយមិនដឹងខ្យល់អញ្ចឹងមែនទេរឿងរកឃាតករយ៉ាងម៉េចហើយ ខ្ញុំបានចេញគេមកហើយស្ដេចដើរពីឃាតតន់ឆាងធានចេញមកគឺគេនេះហើយ យើងឲ្យឯង5000លានទៅរកឃាតករមកឯងបើជារកមនុស្សស្អីបែបហ្នឹងទៅវិញនៅក្នុងគុកតាយៈនឹងលំដាប់ស្អីដែរទៅ គេជាឃាតករដៃឆាតនៅក្នុងគុកតាឈៀនសូម្បីតែកពូលនៃការពារគុកទាំង10ក៏ទប់មិនឈ្នះនោះដែរក្នុងមួយជីវិតបរាជ័យតែម្ដងទេគឺចាញ់អធិរាជម្នាក់តែប៉ុណ្ណោះទើបគេទៅនៅគុកតាឈៀនទៅ ដាច់ដៅមិនមែនចិត្តតែបោកប្រាស់ទេមែនទេដៅល្អដៅល្អឆាប់ទៅបំរើស្ដេចដៅឲ្យបានល្អណាស្ដេចដៅជាស្អីស្អាតដែលលោកចាត់ចែងហើយចាំទៅយប់នេះលោកចេញទៅសម្រាប់វាបាននោះលោកចង់បានអីក៏បានដែរគុណលីនឯងត្រូវធ្វើបានល្អបំផុត ចាំមើលយប់នេះខ្ញុំនឹងឲ្យនាងឡើងឋានសួគ៌7ជាន់តែម្ដង ស្អីស្អាតគ្មានមេត្តា គ្រួសារយេនោះយ៉ាងម៉េចទៅហើយ សម្រាប់ការអធិរាជពេលនេះគ្រួសារយេកំពុងចាប់ផ្ដើមសកម្មភាពអ្នកទី1យេហុនសៀនទៅនៅរាជធានីអធិរាជយេហុនសៀនត្រូវជាអ្វីនឹងត្រង់ដែរ ជាលោកតាគឺលោកតា អធិរាជតាមពិតលោកជាហុនសៀនគឺជាលោកតារបស់ទ្រង់សោះតែគាត់និយាយថាគាត់ឈានដល់កម្រិតនោះពាក់កណ្ដាលទេពតាទៅហើយ ឯងមករកយើងលើកនេះតាមពីកាយទៅ រឿងមេតបយ៉ាគងចង់ស៊ើបពីខ្ញុំរឿងគ្រួសារលីរត់ពន្ធអាវុធឈ្មោះមេរៀននាមនៅក្នុងបញ្ជីនេះសមាជិកគ្រួសារលីសុទ្ធតែអ្នកទោសទាំងអស់ចង់ប្រគល់ឲ្យនាងឬអត់គឺសម្រេចលើទ្រង់ហើយ ត្បិតទៅហោះចិនស៊ីល្ងងបន្តិចតែនាងធ្វើដើម្បីប្រទេសជាតិដែរអញ្ចឹងឲ្យនាងមកច្បាប់ទៅ ខ្ញុំនឹងទៅធ្វើភ្លាម ថ្វាយបង្គំលាយេធានយេអ៊ីយេត្រូវគេចាប់ទៅហើយ ថាម៉េចអ្នកណាហ៊ានមកលេះ មានអ្នកណាទៀតគឺមនុស្សគ្រួសារលីប្រាប់ថាដើមហេតុក៏មកពីឯងនឹងបើមិនចឹងគេមិនប្រើអំពើហិង្សាលើគ្រួសារលីរបស់យើងដែរ លោកស្រី ឲ្យឆាប់ឡើងជួយស្រាយភ្លាមទៅអាមេនាំភ្លើងឯងនេះបើអ៊ីជៀនកាត់អីទៅយើងមិនលើកលែងឲ្យឯងទេ កុំបារម្ភអីខ្ញុំនឹងជួយនាងឯងនៅមានឱកាសជួយស្អីទៅ អ្នកណានិយាយ បែរយូរមិនបដូរសម្លេងសោះមើលទៅគ្រួសារលីជួលអ្នកមានថ្វីដៃមកហើយ យេធានយេ ស្រីស្អាតគ្មានមេត្តាស្ដេចនាគខូខើយើងពិតជាភ្ញាក់ផ្អើលមែនតាមពិតទៅសុទ្ធតែជាអ្នកស្គាល់គ្នាសោះ ប៉ុនឆាងធានឯងនៅគុកតៅជៀនយូរហើយចេញមកធ្វើអីលែងត្រូវការជីវិតហើយហី ត្រឹមតែពួកឯងពីរនាក់ហ្នឹងចុះបើសិនជាយើងវិញនោះបើឲ្យយើងទាញមិនខុសទេឯងគឺយេធានយេមែនទេមើលទៅឯងគឺដូចជាប្រហែលគឺធ្វើឲ្យយើងនឹកដល់មនុស្សម្នាក់ទុកវាម្ល៉េះសិនទៅព្រោះថ្ងៃនេះឯងត្រូវតែងាប់ទោះបីជាឯងមានពួកគេពីរនាក់ជួយក៏ដោយ អធិរាជបើមិនពាក់ម៉ាស់ឲ្យគេមិនចាំត្រង់ទេ សម្បត្តិដូចឯងមិននឹងស្គាល់មុខមាត់ពិតអធិរាជបានទេ ពួកឯងមានន័យថាម៉េចអធិរាជ យើងនឹងស្ដេចញាក់សុំសួរឯងលើលោកនេះមានអ្នកណាឲ្យពួកយើងចុះចាញ់ទេលុយអំណាចពួកយើងខ្វះមែនទេដូច្នេះមានតែអធិរាជទេដែលគ្រប់គ្រងពួកយើងបាន អាមានភ្នែកអត់ប្រស្រីឯងនេះអ្នកនៅឈប់ពីមុខឯងនឹងគឺជាអ្នកបំបាក់ធ្មងឯងនឹងហើយ អញ្ចឹងបានជាប្រហែលកូនចៅឥតបានការឆាងធានសុំគ្រប់អធិរាជគ្រួសារលីបញ្ជូនឯងមកមិនទេបានអញ្ចឹងបញ្ចេញធ្វើដៃមកលើកនេះគឺយើងមិនបន្ទោសដៃទេអធិរាជអភ័យទោសឲ្យផងចាប់ពីថ្ងៃនេះទៅខ្ញុំនឹងធ្វើឆ្កែឆ្មាតាមបំរើទ្រង់ខ្ញុំនឹងខុសហើយទ្រង់ផ្ដល់ឱកាសឲ្យខ្ញុំបានយើងនិយាយច្រើនពេកហើយលើថាឯងគឺជាអ្នកខ្លាំងរហស្សនាមលេខ1ក្រោមមេឃចាប់ពីពេលនេះទៅត្រូវនៅក្បែរយើងធ្វើជាកូនកំបិតយើងអរគុណអធិរាជអរគុណលីនអ៊ីជៀននៅណារឿងនេះខ្ញុំក៏មិនដឹងដែរឲ្យកូននោះលាក់បាំងខ្លាំងណាស់ចង់រកគឺខ្លាចតែដូចជារៀបបញ្ចូលក្នុងសមុទ្រអញ្ចឹងគឺមិនងាយនឹងរកទេយើងទៅផ្ទះគ្រួសារលីឯងទៅប្រមូលសាច់ឈាមគ្រួសារលីមកទាំងអស់ឲ្យយើងទទួលបញ្ជា ក្នុងដៃពួកយើងហើយជប់នេះត្រូវចាប់ពួកគេឲ្យអស់គ្រប់យ៉ាងរៀបចំហើយនៅចាំឲ្យទាំគ្រប់គ្នាត្រៀមរួចអស់ហើយចាំតែមេតបបញ្ជាប៉ុណ្ណោះគ្រួសារលីម្នាក់ក៏មិនអាចរត់រួចបានដែរល្អតែបញ្ជានេះមានបែកធ្លាយទេគ្មានទេបញ្ជាឈ្មោះទូធានឡៃឲ្យមកប្រកាសជាមិនបែកធ្លាយឲ្យអ្នកដទៃទេបើនិយាយទៅគេក៏មិនថ្លើមធំចឹងដែរល្អឆាប់ធ្វើសកម្មភាពទៅ លីធានហោលោកចង់ធ្វើអី ចង់ធ្វើស្អីនាងមើលមិនដឹងទៀតដែរនាងនិយាយទៅចង់ឲ្យយើងស្រាតឲ្យនាងឬក៏នាងស្រាតឲ្យខ្លួនឯង ឈួតហើយ ស្រីឈួតយើងទៅមុខឲ្យនាងហើយណានិយាយល្អមិនចង់បង្ខំឲ្យយើងប្រើកម្លាំងមែនទេ យើងសុខតែស្លាប់ប្រសើរជាងយើងយកព្រមជាមួយឯង ស្រីឈួតនៅខ្លាំងទៀតអីឬមួយក៏នាងមិនគិតដល់គ្រួសាររបស់នាងខ្លះទេ ឯមនុស្សដេរឆាន ដេរឆានមែនហើយខ្ញុំគឺដេរឆានតែនាងគិតពីលោកយាយរបស់នាងគិតពីម៉ាក់នាងគិតពីប្អូនប្រុសនាងគ្រាន់តែខ្ញុំទូរស័ព្ទបន្តិចនឹងធ្វើឲ្យពួកគេបាត់ពីលើលោកនេះលៀមគិតយ៉ាងម៉េចនាងនិយាយទៅគិតច្បាស់ហើយនៅ អ៊ីជៀនពេលនេះចាំមិនហើយ អ៊ីជៀនមិនដឹងទៅណាទេក៏ប៉ុន្តែ យើងមិនខ្វល់ទេបើនាងកាត់អីឡើងយើងមិនអត់ឲ្យឯងទេ ម៉ាក់ថ្វាយរឿងបានយ៉ាងអីទៅយើងឆាប់ទៅប្តឹងប៉ូលីសសិនទៅកុំនឹងអង្គុយចាំទីនេះ ល្អម៉ាក់នឹងទៅប្តឹងរកលោកម្ចាស់ដើម្បីពិភាក្សាហើយឲ្យវ៉ាន់ម៉ឹងជួយយើងដើម្បីរឿងនេះ តន់ឆាន់ឈិនធ្វើការរហ័សរបស់គេមែនលីធានហោលីហុងឆាងគ្រួសារពួកឯងធ្វើមិនល្អហ៊ានមកប៉ះជាមួយយើងហួសកំណត់ខ្សែលើក៏មិនទោសយើងអីសោះសាច់សាលោហិតសាច់ឈាមរបស់គេបណ្ដាសាសម្រាប់តាមខ្យល់វាជាបំរាមទាំង10វាជាបំរាមឋាននរក ផឹកតែអ្នកប្រុសលី មក ហើយយ៉ាមានអីចុចក្រហមលើថ្ងាសលោកហ្នឹង ស្នាមក្រហម អ្នកប្រុសលីមានអីចុចក្រហមលើថ្ងាសលោកហ្នឹង ស្នាមក្រហម ហើយយ៉ាអ្នកប្រុសលី អូឈឺក្បាលណាស់ អ្នកប្រុសលីអ្នកប្រុសលីហើយអ្នកប្រុសលីស្លាប់ហើយ សម្រាប់ទី2សម្រាប់ទី3សម្រាប់ទី4សម្រាប់ទី71សម្រាប់ទី72សម្រាប់ទី73លឿនបន្តិចមក មើលគ្រប់បន្ទប់ហើយតែគ្មានឃើញអ្នកណាទេលីហុងឆាំងគ្រួសារលីលងសង្ស័យថាបានរត់ពន្ធអាវុធនៅបង្កភាពអសន្តិសុខដល់ប្រទេសជាតិយើងលីហុងឆាំងមេតមគេស្លាប់អត់ហើយអាឡូថាម៉េចមិនអាចទៅរួចបានខ្ញុំដឹងហើយមេតមមានរឿងអីស្លាប់ហើយស្លាប់អស់ហើយគ្រួសារលីទាំង73នាក់គ្មានរស់សូម្បីតែម្នាក់ដែលមានឈ្មោះនៅក្នុងបញ្ជីទេមិននឹងអាចទៅម៉ាមិនក៏អ៊ីជានៅមិនតាន់មកទៀតអញ្ចឹងមានរឿងអីទេ យើងបានប្រាប់ទៅសភាពាណិជ្ជកម្មវត្តនីងហើយពួកគេយកចិត្តទុកដាក់នឹងយើងណាស់ព្រោះគេបានអសរចរិតរបស់អាធិពីយើងពិសេសកូនប្រុសច្បងប្រធានសភាពាណិជ្ជកម្មស៊ិនហុងហ្វី ម៉ាកុំរំអីតែមកអរគុណសភាពាណិជ្ជកម្មវងមឹងអ៊ីវិញទៅតែម៉ាក់ថាក្រែងសាច់យាយធានទៅមានបញ្ហានេះមែនទេ ត្រូវហើយចុះអាល្អិតនឹងពេលនេះវានៅឯណា នោះវានៅក្នុងបន្ទប់នោះតាមយកមិញមិនតាន់ចេញមកទេនៅនិយាយថាវានឹងជួយបងស្រីទៀតជ្រិញណាស់គេជួយតាមយល់សពមែនទេ អ៊ីយៀនទីបំផុតកូនមកវិញហើយមិនអីទេមកបារម្ភស្ទើរស្លាប់ហើយ មកវិញគឺល្អហើយ បងស្រីគឺខាងសភាពាណិជ្ជកម្មវងមឹងជួយបងមែនទេ គឺយើងជាអ្នកជួយអ៊ីយៀនអូនបងឯងគឺល្អណាស់ កុំស្ដាប់វានិយាយពេលប្រាស់អីមិនក៏ឯងមិនចេះខ្មាស់គេសោះអញ្ចឹងយើងឃើញឯងអង្គុយនៅក្នុងបន្ទប់រហូតមួយចំហៀនក៏មិនចេញដែរឯងទៅជួយយ៉ាងម៉េចបានទេ មិនជឿគឺអត់ទេ អ៊ីយៀនកុំស្ដាប់គេនិយាយអត់ប្រយោជន៍អីយកមិនក្រោយពីបានកើតហេតុឡើងគេមិនតាក់ទងទៅអ្នកណាទាំងអស់ឲ្យជួយទេគិតតែពីសំងំពួននៅក្នុងបន្ទប់តែម្នាក់ឯងតែប៉ុណ្ណោះ មែនហើយត្រូវអរគុណលោកជ័យដែលកាត់គេខ្មាស់ទៅសុំជំនួយពីសភាពាណិជ្ជកម្មវងមឹងទៅជួយបងចេញមក បងអត់បានធ្វើអ្វីពិតមែនទេអត់មានបារម្ភពីខ្ញុំទេមែនទេ អ៊ីយៀនបង យេធានយាទៅជាមួយពួកយើង ហេតុអីខ្ញុំទៅជាមួយនេះ ព្រោះសង្ស័យថាលោកប្រព្រឹត្តអំពើឃាតកម្មសម្រាប់មនុស្សខ្ញុំសម្ដេចទៅទូធានឡៃបានប្រាប់ពួកយើងហើយបញ្ជាឈ្មោះក្រោយពីពួកយើងបានមើលហើយក៏ឲ្យទៅលោកមើលដែរ សារភាពត្រូវ សារភាពគឺល្អហើយចាប់ខ្លួនទៅ ឈប់សិនមិនតបយ៉ាកងនិយាយច្បាស់លាស់សិនបានទេថាយាយធានយាយបានធ្វើអីខ្លះ ពួកនាងនៅមិនទាន់បានដឹងទេថាយកមិនស្ពន់គ្រួសារតកូលីបានស្លាប់ទាំងអស់ លោកយាយនេះសភាពពាណិជ្ជកម្មវងមឹងលេងខ្លាំងពេកទៅដឹងគ្រាន់តែជួយបងស្រីក៏សម្រាប់មនុស្សដែរ ឆាប់ទម្លាក់កំហុសនេះឲ្យយាយធានយាទៅកុំឲ្យរឿងទាំងអស់ពាក់ព័ន្ធនឹងយើងមិនចឹងទេពួកយើងពិបាករកផ្លូវគេចហើយ នៅនឹងមេតបគឺថាយកមិញនេះគឺលិនធានហွာចាប់ខ្លួនបងស្រីខ្ញុំទៅហើយមិញនេះក៏គេសារភាពថាគេជាអ្នកជួយបងស្រីខ្ញុំដែរ យាយធានយាពេលនេះអត់ពាក្យនិយាយហើយណា ល្អល្អខ្លាំងណាស់ខ្ញុំនឹងទៅជាមួយពួកនាង តើគាត់ជាអ្នកជួយខ្ញុំពិតមែនទេមិនបានទេត្រូវរកវិធីជួយគាត់ អ៊ីយ៉ាណានេះកូនឈួតមែនទេគេបានដេញយ៉ាងនឹងកូនហើយមានរឿងស្អីពាក់ព័ន្ធគេទៅគេបានសម្លាប់មនុស្សច្រើនយ៉ាងនេះកូនបណ្ដោយឲ្យគេជាប់គុកទៅ ឥឡូវអ្នកប្រុសសិនខ្ញុំមានរឿងនិយាយជាមួយលោកតែង យាធានយាមកដល់នៅពេលនេះហើយកុំគិតថាចង់គេចទៅវិញបានអីសោះប្រាប់មកថាលោកប្រព្រឹត្តឃាតកម្មយ៉ាងម៉េចខ្លះ ឃាតកម្ម មិនខុសទេគឺឃាតកម្ម ប្រើពេលនេះដូចជាមិនសមសោះគ្រួសារនេះគឺសុទ្ធតែមានទោសក្រៃពួកនេះគឺចង់ចាប់ខ្លួនពួកគេដែរតែនេះខ្ញុំជួយពួកនាងថា ពេលនេះសារភាពហើយមែនទេ ត្រូវខ្ញុំសារភាពហើយ បើសារភាពក៏ល្អប្រាប់មកលោកបានធ្វើស្អីខ្លះឲ្យប្រកបទៅហេតុអីត្រឹមតែមួយយប់សោះលោកសម្រាប់គ្រួសារលីអស់រលីងពួកយើងបានទៅត្រួតពិនិត្យអស់ហើយយប់មិញពេញមួយយប់លោកមិនបានចេញពីផ្ទះគ្រួសារលីទេ អញ្ចឹងទោះបីជាខ្ញុំសារភាពហើយក៏ពួកនាងគ្មានភ័ស្តុតាងដែរមែនទេ ពន្យល់មក មិនមែនខ្ញុំមិននិយាយការពិតណាតែវាជាអ្វីដែលមិនអាចបរិយាយបាន មិនដឹងថាលោកជាមនុស្សបែបណាទេមិនចេះពន្យល់អីលីយ៉ាដាក់ខ្នោះទៅទទួលបញ្ជាបើមិនពន្យល់ពីដើមហេតុមិនអនុញ្ញាតឲ្យតាក់ទងខាងក្រៅទេ ខ្ញុំប្រាប់នាងបើខ្ញុំមិនទទួលទូរស័ព្ទមួយនេះទេអ្នកដែលទទួលខុសត្រូវអាចជាពួកនាង នៅធ្វើពុតជាលោទៀតទេច្បាច់ក្រុងមកធ្វើអីរឿងនេះមិនមែនជារឿងដែលគាត់ត្រូវខ្វល់ទេ អ្នកនាងមិនតបហើយនេះអ្នកនាងចង់ធ្វើស្អីមិនបានជាធ្វើបែបនឹងដាក់លោកយាទៅហ៎អ្នកនាងមិនតបហើយនេះអ្នកនាងចង់ធ្វើស្អីមិនបានជាធ្វើបែបនឹងដាក់លោកយាទៅហ៎ ច្បាច់ក្រុងខ្ញុំពិតជាឆ្ងល់មែនមិនបានជាលោកគោរពយាធានយាបែបនេះ បានហើយលើក្រោយចាំខ្ញុំបញ្យល់នេះបានច្បាស់ប៉ុន្តែលើកនេះនាងលែងលោកយាសិនទៅ លែងមិនបានទេអាចចង្រៃនេះគឺជាអក្រិតជនយើងកំពុងសាកសួរគេ សាកសួរគេទោះបីជានាងជាមេតបក៏មិនសមទៅសួរគេបានដែរឆាប់ដោះលែងគេភ្លាមទៅលោកយានៅទីនេះគឺដើម្បីកម្ចាត់គ្រោះអាសន្នឲ្យប្រជាជនតែប៉ុណ្ណោះទេ លោកច្បាច់ក្រុងខ្ញុំគោរពលោកទៅផៅលោកបែបនេះតែលោកពុំមានសិទ្ធិលោកដៃនឹងរឿងមេតបទេ បានចឹងរឿងនឹងខ្ញុំមិនខ្វល់ក៏បានដែរចូលមកយើងមកមើលថាអ្នកណាហ៊ាន ស្នាកាពីអ្នកទៅពេលមកដល់អស់ហើយខ្ញុំមានរឿងចង់និយាយ រឿងស្អី គឺជាធានយាម្នាក់នេះបានលួចស្លាប់បញ្ជាគ្រួសារហងខ្ញុំពីអធិរាជត្រូវមានការពន្យល់ពីរឿងនេះត្រូវហើយត្រូវតែពន្យល់អ្នកហ៊ានតែខ្ញុំ យើងមិនពេញចិត្តយើងយូរហើយមនុស្សស្អីកូនតែហ៊ានតូចតាចសោះចង់មកក្អេងក្អាងចាញ់ទៅ សេនាកាពីលោកចង់ធ្វើអី មុខកន្លងដ៏ស្អាតយ៉ាងនឹងតែគួរស្ដាយដែលគ្មានគូតែនាងចង់ទល់គាត់អធិរាជហើយថ្ងៃស្អែកនេះទ្រង់ចង់ជួបនាងហើយដល់ពេលនោះនាងអាចដឹងខ្លួនឯងល្ងងប៉ុណ្ណាហើយតើដឹងដែរទីនាងល្ងងអើយសូមជួយ បានហើយស្អាតចុះត្រង់ហើយយើងនឹងសួរត្រង់ខ្លួនឯង មេតបគងទោះខ្ញុំមិនអាចប្រាប់នាងគ្រប់យ៉ាងតែខ្ញុំអាចផ្ដល់តម្រុយឲ្យនាងបានខ្លះណា តម្រុយស្អីទេ អធិរាជត្រកូលយាមកពីរាជធានីអធិរាជ ហើយក្រោយខ្នងទ្រង់មានកិច្ចសន្យាច្រើនណាស់ខ្ញុំមិនអាចឲ្យតម្រូវនាងច្រើនបានទៀតទេខ្ញុំនិយាយបានតែប៉ុណ្្នឹងទេនាងយកទៅគិតមើលខ្លួនឯងទៅ ត្រកូជាខ្ញុំដឹងហើយអញដឹងថាអ្នកណានៅមានអ្នកណាទៀតច្បាស់ជាយាធានចៅហើយគឺគួរដណ្ដឹងរបស់អ្នកនាងនឹងហើយត្រូវដឹងថាគាត់គឺជាអធិរាជវ័យក្មេងបើមួយក្រុមមានតែម្នាក់នឹងនៅមានអីសង្ស័យច្រើនទៀតនោះពិតមែនទេមិនចម្លែកទេដែលគាត់ពិតជាមានអត្តបាំងលាក់បាំងនឹងយើងមែននោះ អធិរាជគួរតែបង្ហាញអត្តសញ្ញាណឲ្យនាងហួឈិនសៀតរស័យល្ងងនោះដឹងហើយ នាងជាប់ពេលជាមួយគ្រួសារយាដូច្នេះខ្ញុំមិនអាចនិយាយប្រាប់នាងបានឡើយ មែនហើយឮថាគ្រួសារលៀនបានចូលជាសមាជិកពាណិជ្ជកម្មវត្តមីងហើយកូនប្រុសប្រធានសភាជាសិស្សប្អូនខ្ញុំទ្រង់ចង់ជួបគេទេ ឈិញប៉ាជាខ្សែបណ្ដោយរបស់ស្ដេចនេះសភាពាណិជ្ជកម្មវត្តម៉ុងជាខ្សែបណ្ដោយរបស់នាងមិនស្មានថាការណែនាំរបស់ពួកនាងមកមិនត្រូវសោះ ទ្រង់ឲ្យរង្វាន់រួចហើយអ្នកណាមិនដឹងជើងខ្លាំងនៅភ្នំគុនលុនរាប់ពាន់នាក់ទ្រង់ម្នាក់ឯងបង្ក្រាបឡើងរៀបគ្រាន់តែពួកខ្ញុំមើលមិនដឹងតែប៉ុណ្ណោះ កុំនិយាយជាមួយសភាពាណិជ្ជកម្មវត្តម៉ុងអីចាំឲ្យរឿងនេះច្បាស់សិនទៅនាងទៅមុនចុះខ្ញុំទៅតាមក្រោយ ទទួលបញ្ជា អ៊ីយៀន រំខានលោកហើយដឹងថាលោកមានអធិស្ឋានល្អសូមជួយយាធានយាចេញមកវិញផង អ៊ីយេណាកុំនិយាយគួរសមយ៉ាងហ្នឹងអីតាមពិតទៅពួកយើងពីចំណុចរំខាននឹងគ្នាបើកុំតែធានហោវ៉ាមុខមុនទេមិនអីបណ្ណាការហ្នឹងគឺជារបស់ខ្ញុំទៅហើយតែមិនអីទេធានហោស្លាប់បាត់ទៅហើយអញ្ចឹងខ្ញុំគិតថាខ្ញុំនៅតែមានឱកាសមិនដែរទេ អ្នកប្រុសសិនលោកលេងសាច់ពេកហើយខ្ញុំទៅតែលេងលះតែមានអីល្អទេខ្ញុំសុំទៅបន្ទប់ទឹកមួយផ្លែតណែ លីអ៊ីយិននាងមិនអាចបន្ទោសខ្ញុំបានទេបើចង់បន្ទោសគួរតែបន្ទោសខ្ញុំដែលចង់បាននាងពេកមិនអាចបន្ទោសខ្ញុំទេណា អាចចង្រៃកំពុងតែធ្វើអីហ្នឹង យ៉ាងម៉េចឯងជឿណា បងចេញមកហើយអ្នកប្រុសសិននេះយាធានយាអតីតស្វាមីខ្ញុំ អូជាអតីតប្តីនាងឯង ឯងទៅតែធ្វើស្អីមកនេះហ៎ យាធានយានេះបងធ្វើអីហ្នឹងអ្នកប្រុសសិនជួយបងចេញមកមិនចឹងស្មានថាមិនតបយ៉ាគួងដោះលែងបងដោយស្រួល វាហ្នឹងអីបងចេញមកមានអីតទៅនឹងវាទៅ អើមកបានហើយយាធានយាខ្ញុំលំបាកណាស់ទៅជួយលោកឲ្យចេញមកបានលោកមកជួយខ្ញុំឲ្យចោះតែក៏មកករឿងឲ្យខ្ញុំឯង វាដាក់ថ្នាំអូនមុនណា ដាក់ថ្នាំយ៉ាងណាក៏ខ្ញុំព្រមដែរនិយាយម្ដងទៀតពួកយើងលែងលះហើយបងកុំរវល់នឹងខ្ញុំអីលោកថាតែបងមករៀបការនឹងខ្ញុំម្ដងទៀត អូននិយាយថាម៉េចរៀបការសាច់ជាថ្មី បងមិនព្រមក៏ហើយទេ បងមិនចង់បានដឹងចឹងទេបងយល់ព្រម ហេឈប់សិនឈប់សិនក្រែងយើងនិយាយគ្នាច្បាស់ហើយហើយនឹងព្រមនឹងខ្ញុំដែរហើយក៏នៅមានទំនាក់ទំនងជាមួយនឹងសភាពពាណិជ្ជកម្មវងមិនអីទៀត អ្នកប្រុសសិនខ្ញុំសុំទោសខ្ញុំនឹងគាត់មានមនោសញ្ចេតនា5ឆ្នាំហើយហើយខ្ញុំក៏មិនដាច់អាល័យពីគាត់ដែរប៉ុន្តែលោកក៏បារម្ភអីខ្ញុំនឹងសងសំណងមកលោកវិញ សងវិញបានចាំខ្ញុំចូលដល់ដឹងនាងទៅ អ្នកប្រុសសិន អបអរសាទរលោកស្រីម្ចាស់អ្នកប្រុសសឹងពីខាងសភាពាណិជ្ជកម្មវងមឹងបានចាប់អារម្មណ៍នឹងអ្នកនាងលីនថ្ងៃនេះបញ្ជូនបណ្ដាការមកជាពិសេស អ្នកប្រុសសិនសិនហុងហ្វីនឹងមែនទេ ត្រូវហើយ ហើយយ៉ាងម៉ាក់មិនក៏ចេះតែមានរឿងហេងហេងល្អល្អកាត់លើពួកយើងរហូតអញ្ចឹងនេះសូម្បីតែអ្នកប្រុសសិនក៏គេមកមើលឃើញកូនស្រីខ្ញុំដែរ បាទបងស្រីនិងអ្នកប្រុសសឹងក៏មិនរួមថ្នាក់នឹងគ្នាប្រកាសជាមួយគ្នាយូរហើយនេះគឺជាបានចលនាទ្រព្យប្រណិតនៅទីក្រុងធានហើយយើងតម្លៃ50លាន 50លានហើយយោល្អល្អខ្លាំងណាស់អ្នកប្រុសសិនពិតជាមនុស្សដៃទូលាយមែនបណ្ដាការនេះបានថ្លៃខ្លាំងណាស់ ចឹងរឿងរៀបការអ្នកប្រុសសិននិងអ្នកនាងលីនសម្រេចបានហើយណាយ៉ាងម៉េច ត្រូវហើយសម្រេចហើយលោកយាយរឿងរៀបការខ្ញុំជាអ្នកសម្រេចខ្ញុំមិនយល់ព្រមទេ ចម្លើយរបស់អ៊ីយៀនគឺនាងនឹងរៀបការជាមួយខ្ញុំម្ដងទៀតអញ្ចឹងសម្រាប់អស់នេះគ្មានអីធៀបជាមួយនឹងខ្ញុំបានទេ អើល្អិតឯងទេកុំថាលោកម្ចាស់សម្លឹងឃើញឯងហើយអាចធ្វើរឿងក្អេងក្អាងពេកនោះព្រោះយើងគឺសភាពពាណិជ្ជកម្មវងមឹងណា អ៊ីយៀនកុំចេះតែនិយាយពួកយើងត្រូវពឹងពាក់សភាពពាណិជ្ជកម្មវត្តម៉ង កូនដឹងហើយម៉ែតែកូនមិនយកដីសពពាក់កណ្ដាលជីវិតមកបដូរទេ មែនហើយមិនទៅគ្រាន់តែសភាពពាណិជ្ជកម្មវត្តម៉ងមួយប៉ុណ្ណោះទេមានអីសមនឹងយកមកនិយាយទៅ អាថ្លំឆ្កយឯងហ៊ានមើលសារសភាពពាណិជ្ជកម្មវងមឹងផងអាឃាតករសម្លាប់រង្គាលចាប់វាឲ្យយើងភ្លាមទៅ អេពួកលោកចង់ធ្វើអី អ្នកនាងលីនអ្នកនាងគឺជាស្រីដែលអ្នកប្រុសសឹងពេញចិត្តព្រោះខ្ញុំមិនហ៊ានធ្វើអីអ្នកនាងទេតែខ្ញុំចង់ឲ្យអ្នកនាងដឹងថាអង្គរៈសភាពពាណិជ្ជកម្មវងមឹងយើងពីរអ្នកនេះគឺខ្លាំងក្លាណាស់មិនអាចប៉ះពាល់បានទេអាយ៉ាងបងស្រីឆាប់ចេញមកខាងមកកុំឲ្យឈាមខ្ទេចទៅខ្លួនអាឃាតកររោគចិត្តនេះវាគ្មានស្អីចេះទប់ទល់នឹងពួកគេទេ មិនខុសទេយាធានយារឿងនេះគឺជារឿងមនុស្សប្រុសឯងកុំទៅពួនក្រោយខ្នងមនុស្សស្រីអីប្រភាពជាមនុស្សប្រុសមិនដោះស្រាយទៅម្យ៉ាងក៏អាចមកចុះមកចូលពួកយើងបានដែរមិនអញ្ចឹង យើងក៏ចង់ឃើញដែរឯងមានស្អីមកទប់ទល់នឹងរឿងនេះបានទៅ អ៊ីយៀនទុកឲ្យបងវិញ យើងសុទ្ធតែតាំងលើព្រឹទ្ធាចារ្យទៀតមិនបាយមិនឈ្នះ ព្រឹទ្ធាចារ្យតែនៅក្នុងធានហើយទេតែមិនមែនសម្រាប់អ្នកក្រៅព្រឹទ្ធាចារ្យឯងជួសស្បែកជើងយើងក៏មិនសមដែរចេញទៅឥឡូវដល់វិញលោកហើយ លោកស្រីម្ចាស់លីនភ្នែកគេមុតណាស់សម្លឹងមកនឹងអាចធ្វើខ្ញុំស្លាប់ហើយឆាប់ជួយខ្ញុំផងទៅមើលឃើញ បានហើយឈប់ភ្លាមវាយសម្លាប់វិស័យណាស់ណាទៅ គ្រាន់តែសភាពពាណិជ្ជកម្មវងម៉ងគឺមានតម្លៃអីឲ្យអ្នកគ្រប់គ្នាប្រឹងទៅដល់នោះ បើអញ្ចឹងឯងមានអីស្មើនឹងពួកគេទៅក្រៅពីវ័យគ្នាមានចេះស្អីទៀតវាមានដែរ250យន់ទៅ80យន់ឥឡូវនេះគេធ្វើស្អីក៏ត្រូវពឹងលើខ្សែលើខ្នងដែរ ឡចង់បានខ្សែចងចង់បានខ្នងមែនទេយើងនឹងបំពេញបំណងឯងចាំបងបន្តិចបងឆាប់មកវិញទេមកផ្ទះគ្រួសារលីនឥឡូវនេះលោកចៅហ្វាយក្រុងជើរំខានលោកជួយមកផ្ទះគ្រួសារលីនបន្តិច យ៉ាងម៉េចដែរ កុំរំអីមិនអីទេ ឥឡូវដល់ យើងគឺជាអនុប្រធានសភាពាណិជ្ជកម្មវងមឹងអ្នកដែលអាចគៀបសង្កត់ពួកយើងបាននោះតាមមានប្រមាណអ្នកគឺមិនលើសពី5នាក់នោះទេតែឯងមិននឹងអាចអញ្ជើញពួកគាត់មកបានទេមិនអាចទេ អញ្ចឹងចាំតែមើលទៅ អ៊ីយៀនមិនក៏កូនមកស្ដាប់នៅបូមៀនអញ្ចឹងដើមឡើយម៉ាក់ប្រាប់ហើយជាមនុស្សស្រីគឺត្រូវរកមនុស្សប្រុសដែលពូកែម្នាក់នេះកូនលំបាកមក5ឆ្នាំហើយមិនក៏មិនចេះចាំ ម៉ាក់កូនសារភាពថាកូនស្ដាយណាស់ដែលសញ្ញាលេងលះគាត់កូនចង់នៅជាមួយគាត់ពិតមែន ខ្លោមធំឯងមានស្លាប់ដោះរឿងហើយមែនទេភ្លេចហើយឯងថាលោកតាឯងអ្នកណាសម្លាប់នាងចៅក្បត់នាងចៅទូរយសនាងចៅក្បត់នាងចៅទូរយស លោកយាយលោកតាទៅបែបហ្នឹងគាត់អត់បានតាំងចិត្តទេតាំងពីគាត់មកវិញគាត់ជួយពួកយើងច្រើនណាស់គ្រប់គ្នាមកអត់ឃើញទេ វានឹងឯងជួយគ្រប់យ៉ាងវិច័យដល់ទេវាតែងតែយកឈ្មោះអ្នកនេះអ្នកនោះមកពាក់ព័ន្ធឯងចូលច្រឡំធំហើយ មែនទេតើអ្នកណាថាលោកយាយយកឈ្មោះអ្នកដទៃមកបន្លំពាក់ព័ន្ធអ្នកណាទេមែនហើយលើលោកនេះតើអ្នកណាសាកសមឲ្យលោកយាយយកឈ្មោះមកពាក់ព័ន្ធនោះពិតជាគួរឲ្យចង់សើចខ្លាំងណាស់លោកឆ្វាយក្រុងជ័យលោកម្ចាស់ទូមិនក៏ពួកលោកមកបានទេនេះខ្ញុំទើបតែនិយាយថាអ្នកដែលអាចគៀបសង្កត់ពួកយើងបានគឺមានមនុស្សពី5នាក់ទេឥឡូវនេះពួកលោកមកទៅហើយលោកម្ចាស់ទូខ្ញុំនៅទីនេះលោកម្ចាស់ទូមិនបានជាផ្ទះកំភ្លៀងខ្ញុំផ្ទះលោកមែនខ្ញុំគ្រាន់តែលោកថាអូតែខ្ញុំផ្ទះលោកមែនលោកឆ្វាយក្រុងមិនក៏លោកផ្ទះខ្ញុំដែរអញ្ចឹងថ្ងៃនេះខ្ញុំចង់វាយមនុស្សមានបញ្ហាមែនទេខ្ញុំយល់ហើយគឺអាល្អិតសំអុយនេះជាអ្នកហៅអ្នកទាំងពីរមកតែមែនដែរ ខ្ញុំយល់ហើយគឺអាសំអុយនេះអ្នកហៅអ្នកទាំងពីរមកមែនទេក្រាញ់ចង់បានខ្សែចងចង់បានខ្នងហ៎នេះជាខ្សែនេះជាខ្នងយ៉ាងម៉េចប៉ុណ្ណឹងពេញចិត្តហ្នឹងយ៉ាងម៉េចប៉ុណ្ណឹងពេញចិត្តហ្នឹង លោកឆ្វាយក្រុងលោកម្ចាស់ទូលោកពិតជាខ្នងមួយឯងរបស់យៈធានពិតមែនមិនមែនទេហើយច្បាស់យ៉ាងនឹងទៅហើយនេះពួកគាត់មិននឹងអាចជាខ្សែជាខ្នងរបស់យៈធានបានទេមែនទេពួកយើងមិនមែនជាខ្នងមួយឯងរបស់លោកយៈទេគឺលោកយៈទៅវិញទេដែលជាខ្នងមួយឯងរបស់យើងមែនទេលោកយៈលោកឆ្វាយក្រុងនេះច្បាស់ជាមានអីយល់ច្រឡំហើយវាយល់ច្រឡំច្បាស់ណាស់ ច្រឡំឬមិនច្រឡំអីមានអីសំខាន់ទៅអ៊ីយៀនខ្ញុំមកដល់ហើយ នៅប្រសិនខ្ញុំមិនបានការ ចាំសៀតលោកពិតជាបានការមែនបាទខ្ញុំមិនមកខ្លួនឯងទេចេញទៅ បាទ យ៉ាងម៉េចរបស់ទូមិនស្រួលខ្លួនមែនទេវាយខ្ញុំមកអាចរៃដឹងថាស្អីមិនគួរដែរទេដឹងផងថាឯងធ្វើខុសដាក់ជើងហ៎អាយ៉ាដឹងថាខ្លួនឯងនេះធ្វើខុសស្អីខ្លះទេអាយ៉ាលោកជាវាយក្រុងឈើនៅក្រុមមនុស្សតែមួយលើមនុស្សរាប់ម៉ឺននៅក្នុងក្រុងនេះ នៅប្រសិនហ៊ានវាយសំបីទៅលោកច្បាយក្រុង ឯងទៅដឹងស្អីទៅវាជារឿងរបស់សភាពាណិជ្ជកម្មវ៉ាន់ម៉ងគ្មានអាណាបង្អាក់ដៃបានទេហើយសភាពាណិជ្ជកម្មផ្ដាច់មុខគេទាំងមូលនៅប៉ែកខាងត្បូងទៀតសូម្បីមន្ត្រីសាក់ធំក៏ត្រូវមើលមុខគេសិនដែរត្រឹមតែជាច្បាយក្រុងតូចមួយ នៅប្រសិនរឿងដែលធ្វើឲ្យគ្មានតែម្ដងប៉ុណ្ណោះប្រយ័ត្នបាក់មុខឲ្យគ្រប់គ្នាមើលទៅគឺមិនល្អនោះទេ ទេឯងមកកភ្លៀងឯងនៅតែមាត់ប្រៃទៀតនៅនិយាយពាក្យនេះបានមើលទៅយើងមិនទាន់អាចគេសម្កាត់ឯងបានទេ នៅប្រសិនពួកយើងវាមិនអីទេតែខ្ញុំប្រាប់លោកយកទៅបន់មួយចុះលោកមិនត្រូវធ្វើអីលោកយាទេលោកគ្មានសមត្ថភាពឡើយតើយល់ដែរទេ ត្រូវហើយត្រូវនិយាយមកយើងវិញទៅភ្លេចបាត់ទៅហើយយៈធានជាអាចជនល្មើសនាំរឿងគឺធ្វើឲ្យពួកសុភាពាណិជ្ជកម្មវ៉ាន់ម៉ងឯងនៅទៅរស់តាមចាំថ្នល់ដដែលឯងកំពុងបរៀនយើងពីរបៀបបង្ករឿងយើងបរៀនឯងឲ្យចេះធ្វើជាមនុស្សបានបើជិនសម្រាប់វាឲ្យយើងឲ្យល្អយើងនឹងជូនដំណើរឯងឲ្យនៅក្រោយខ្សែលឿងរបស់យើង គេក៏ពួកជីងគឺជាមេតបទេវតាគ្រប់គ្រងភាគខាងត្បូងមិនបានច្រឡំចូលក្នុងសភាពាណិជ្ជកម្មវ៉ាន់ម៉ង មិនខុសទេដូចជាពាក្យនិយាយថាមនុស្សស្លាប់ដោយសារតែលុយបើស្អីស្លាប់ដោយសារចំណីមិនក៏លោកបដូរពណ៌យ៉ាងហ្នឹងតែមកសំឲ្យយើងបញ្ចេញថ្មីដៃដែរតាមហ្នឹងទៅយើងនឹងឲ្យកូនកបិតយើងទប់ទល់នឹងលោកចុះ លោកប្រុសខ្ញុំកំពុងជាប់ធ្វើអាហារពេលថ្ងៃតើលោកប្រុសហៅខ្ញុំមកធ្វើអីទៅ អ្នកប្រុសខ្ញុំកំពុងជាប់ធ្វើអាហារពេលថ្ងៃហៅខ្ញុំមកធ្វើអីយេជាឯងពិតជាគួរអាម៉ាស់មុខណាឲ្យកូនកបិតចុងភៅរបស់ឯងទប់ទល់ជាមួយនឹងជើងបែបនេះហើយឯងពិតជាមនុស្សប្រមាថហើយឲ្យខ្ញុំសម្រាប់ឲ្យកូនចុងភៅនឹងវាឈ្នះពេកហើយស៊ីផុយត្មងមែនតើក្រោយពីធ្វើការហ្នឹងទើបខ្ញុំបានដឹងគឺឯងស្ដេចដាវកំពុងគិតកកនៅឯគុកតាជាអ្នកទោសដ៏សាហាវគឺស្ដេចដាវតាន់ឆាងធាននៅមាននរណាស្គាល់ខ្ញុំទៀតសិស្សច្បងខ្ញុំមិនដៃគូគេទេសូមសិស្សច្បងលើកទោសឲ្យខ្ញុំផងខ្ញុំនឹងចេញពីទីនេះហើយចុះវិញយ៉ាងម៉េចមិនបង្ហាញអ្វីដៃមិនក៏ចោះចាញ់អញ្ចឹងឲ្យខ្ញុំវាយគ្នានឹងស្ដេចដាវលុះត្រាតែឲ្យខ្ញុំងាប់មិនថាវាស្ដេចស្អីទេក្នុងដៃវាកាន់កូនកបិតទៅជាកូនកបិតតែគ្មានគូប្រជែងទេណាចេញទៅអីលោកប្រុសបើអស់រឿងហើយខ្ញុំទៅធ្វើអាហារពេលថ្ងៃវិញហើយទៅតែត្រូវចាំថាបន្លែត្រូវហាន់ឲ្យល្អិតប្រើកបិតឯងឲ្យល្អទៅទប់ជា ស្នៀតកបិតរបស់ស្ដេចដាវត្រូវរៀនវិញឆ្ងាយទៀតអញ្ចឹងមិនកាន់តអចារទៅហើយទេ ល្អអាល្អិតធ្វើឲ្យឯងឈ្នះមួយដៃទៀតហើយចុះថ្ងៃក្រោយចង់លេងទៀតទេយើងនឹងមកលេងទៀតល្អគឺឯងទេដែលបង្ខំយើងដំបូងឡើយគឺមិនចង់បង្ហាញទេចាំមួយថ្ងៃណាមួយយើងនឹងឲ្យឯងបានស្គាល់វាឃើញថាសភាពពាណិជ្ជកម្មវងម៉ងបកកែប៉ុណ្ណាមានសមត្ថភាពប៉ុណ្ណានេះគំនូររបស់លោកម្ចាស់ឡុងយកអសរនេះចេញមកអាចធ្វើឲ្យលោកម្ចាស់ឡុងធ្វើរឿងមួយបានហើយបើសិនបើខ្ញុំឲ្យលោកម្ចាស់ឡុងសម្លាប់លោកនោះលោកក៏ធ្វើយ៉ាងម៉េច មានធ្វើយ៉ាងម៉េចមានតែផ្លូវស្លាប់អ្នកប្រសិនបានឲ្យលោកម្ចាស់សរសេរបានចំណាយលុយបន្តិចទេ ខ្ញុំធ្លាប់ឮមកយូរហើយលោកម្ចាស់ឡុងពិតជាអាចហៅស្ដេចនាគមកបានយេធានយាមិនក៏មិនឆាប់លុតជង្គង់ហើយសុំទោសទៅឬមួយស្ដេចនាគក៏ឯងនឹងមិនខ្លាច ស្ដេចនាគប្រើតែម្រាមដៃមួយគឺអាចកម្ចាត់គេបានហើយ មិនស្មានថាស្ដេចនាគនៅខាងក្រៅសោះត្រូវផ្សព្វផ្សាយឲ្យអស់ចាយ៉ាងនេះគឺខ្ញុំចង់ដឹងថាជាការពិតឬអត់ណាលោក ហីយ៉ា ល្អណាស់ពួកលោកមើលទៅលោកហែកអសរស្ដេចនាគបែបនេះអាលិនឯងចង់ហើយស្ដេចនាគនឹងមិនលើកលែងឯងទេចាំមើលឯងទៅជាយ៉ាងណាល្អណាស់ខ្ញុំនឹងទៅផ្ទះចាំមើលខ្ញុំចេញមុខបានឬមួយក៏អត់ទេ ធានយាប៉ុណ្ណឹងបានហើយបើសិនជាលើកដល់ស្ដេចនាគមិនមែនជារឿងល្អទេ ទុកចិត្តចុះខ្ញុំមានវិធីរបស់ខ្ញុំអាចង់ធ្វើស្អីហ៎កុំចូលមកលោកដាក់មកនៅរករឿងគ្រួសារលីនទៀតយើងនឹងចុះជីវិតលោកណាចេញទៅប៉ាខ្ញុំត្រូវមនុស្សវាយហើយ យ៉ាងម៉េចតែអ្នកណាថើមធំយ៉ាងនឹងសម្បីតែកូនប្រុសរបស់យើងក៏ហ៊ានវាយដែរក្រែងឯងទៅគ្រួសារលីនដើម្បីនឹងដឹងមែនទេ គឺអតីតប្តីលីនអ៊ីជានោះហើយយេធានជាគេមិនត្រឹមតែវាយខ្ញុំទេហើយកដាស់ដែលស្ដេចនាគសរសេរទៀតផងប៉ុន្តែខ្ញុំមើលទៅអាឡិតនោះវាចម្លែកយ៉ាងម៉េចមិនដឹង ចម្លែកយ៉ាងម៉េចទៅ ចូលយន្តឡើងហើយនឹងទូធានលៃគឺសុទ្ធតែក្នុងបាយរបស់គេម្យ៉ាងទៀតសូម្បីតែវងតាន់ឆាងធានជាចុងភៅម្នាក់នោះក៏ជាគ្នារបស់វាដែរ អាម្នាក់នេះក៏ដូចជាមានសមត្ថភាពដែរប៉ុន្តែជីវកម្មវងសឹងមិនមែនស៊ីបន្លែទេសិនសានឈានខ្ញុំក៏មិនទុកគេក្នុងភ្នែកដែរមិនក៏មានក្លិនស្អុយម្ល៉េះ នេះដាក់ចែដាក់ ឯនោះមិន ស្អុយគេ អើយ ក៏ជាអានោះវាជាអ្នកធ្វើឲ្យជួយខ្ញុំផងប៉ា អើយអង្គុយចុះសិនទៅអង្គុយចុះសិនទៅអើយកុំអោស្លន់ស្លោអីលោកគ្រូពេទ្យជួយមើលទៅឆាប់មើលទៅព្យាបាលគេទៅមើលអូរបួសខាងក្រៅគឺមិនធំទេក៏ពិតគឺខាងក្រោមនោះមួយកំណត់ក្រោមគឺចប់ហើយ ពិការលោកគ្រូពេទ្យខ្ញុំអត់បានពិការទេលោកគ្រូពេទ្យមើលទៅខ្ញុំនៅល្អតា ហើយខ្ញុំនិយាយនោះគឺប្រដាប់ខាងក្រោមពិការហើយថ្ងៃក្រោយមិនអាចធ្វើអីបានទេសូម្បីតែម្ដងត្រកគល់សុទ្ធតែមានបញ្ហាគឺមិនអាចប្រើការបានទៀតនោះទេ អើប៉ាខ្ញុំមិនទាន់រៀបការផងជួយខ្ញុំផងទៅប៉ាលោកគ្រូពេទ្យវត្តលោកជាគ្រូពេទ្យទី1នៅឯធានហើយលោកប្រកាសជាមានមធ្យោបាយជួយខ្ញុំផង នេះខ្ញុំក៏គ្មានសមត្ថភាពដែរប៉ុន្តែប្រហែលថ្ងៃមុនខ្ញុំបានឮថាមេបកនៃបកឈិងទូធានហើយនោះបានជំងឺជាសះស្បើយទៅហើយគឺជំងឺដូចជាគេអញ្ចឹងគឺដូចអ្នកប្រុសបេះដាក់អញ្ចឹងណា នឹងមានរឿងចឹងផងអញ្ចឹងធ្វើយ៉ាងម៉េចទៅ នោះតតែស្ដេចអ្នកលូកដៃដល់ផ្ទាល់ប៉ុន្តែនេះគាត់ជាទេវតានៅក្នុងពិភពគុណឲ្យតែគាត់ជួយជំងឺរបស់អ្នកប្រុសគួយប្រកាសជាសះស្បើយហើយគឺជាសះស្បើយមិនចាំបាច់ប្រើថ្នាំនោះទេស្ដេចនេះអញ្ចឹងចប់ហើយ តែមកពីអាយធានយាននោះបើគេមិនហែកអសរស្ដេចនាគសរសេរឲ្យខ្ញុំទេឲ្យតែមានវានៅគាត់ប្រកាសជាលោកដៃជួយមិនខានទេគឺសុទ្ធតែមកពីគេប៉ាធ្វើយ៉ាងម៉េច បានហើយខ្ញុំស្អីខ្ញុំអាចដោះស្រាយបញ្ហាបានទេល្អដែលខ្ញុំមានខ្សែធំរឿងនេះប្រគល់ឲ្យខ្ញុំតាក់ទងទៅយ៉ាវជី សេនាកងតបយ៉ាគួងហួឈីងលៃសូមគោរពស្ដេចនាគ ងើបឡើងមករកខ្ញុំច្រាត់ដល់តាមមានកាយទៅ លោកម្ចាស់ខ្ញុំសូមប្តឹងម្នាក់នៅក្បែរខ្លួនលោកជាសើយ៉ាវជីនាងនឹងជាធានយាមិនច្បាស់លាស់យកឈ្មោះលោកមកធ្វើរឿងជាច្រើននៅធានហើយសង្ឃឹមថាលោកនឹងជួយដាក់ទោសឲ្យសិន ជាសឺយ៉ាឈឺចាត់ការរឿងនេះជំនួសខ្ញុំផងសកម្មភាពរបស់នាងសុទ្ធតែតំណាងឲ្យកំណត់ខ្ញុំណា បានលោកម្ចាស់ខ្ញុំនៅមានរឿងមួយទៀត និយាយទៅ លោកម្ចាស់គឺជាមនុស្សគ្រួសារជាមែនទេ មិនខុសទេ និយាយទៅមិនទាន់លោកម្ចាស់ស្ដេចនេះខ្ញុំអាចមើលមុខលោកបានទេខ្ញុំចង់រៀនពីលោកសូមលោកទទួលខ្ញុំជាសិស្សផងលោកក៏ដឹងដែរថាមេតបទាំងអស់នៅតាស៊ីសុទ្ធតែធ្វើសង្គ្រាមស្លាំតាស៊ីត្រូវបង្ខំធ្លាក់ដល់សូន្យខ្ញុំហោះចេញលៃចង់តបស្នងនៅនគរសង្ឃឹមថាលោកសម្រេចបំណង ពេលនេះមិនទាន់ដល់ពេលទេរឿងគ្រួសារយានោះចាំនិយាយទៀតចុះមិនអីទេ អ្នកនាងម្ចាស់មើលទៅខ្ញុំទៀមមិនខុសទេលោកម្ចាស់ស្ដេចនេះទទួលស្គាល់តមន់គាត់គឺជាមនុស្សគ្រួសារជាម្ចាស់ទៀតគាត់និយាយថាចាំដោះស្រាយរឿងគ្រួសារជាឲ្យហើយមិនខុសទេលើកនេះគ្រួសារជាមកធានហើយមកទទួលស្លាកបញ្ជីគ្រួសារតកហោទិញយកអាជីវកម្មវ៉ាន់សឹងប្រហែលគ្រួសារជាមានឋានៈខ្ពស់នៅបែកខាងត្បូងនៃតាស៊ីអញ្ចឹងនៅចាំអីទៀតមិននៅកន្លែងនេះគឺជាធានឈើយៈធានឈើគឺជាស្ដេចនេះអ្នកនាងម្ចាស់ពួកយើងចាប់ផ្ដើមបានហើយមិនអាចកន្លងហួសបានទេនៃរបស់នាងចង់ឲ្យខ្ញុំលើករឿងរៀបការមែនទេប្រកាសហើយស្ដេចនេះរៀបការជាមួយនឹងអ្នកនាងប្រកាសជាសំគ្នាអាឡូយៈធានឈើខ្ញុំមានរឿងចង់ពិភាក្សាជាមួយលោក ម៉ាក់មានដំណឹងថ្មីសម្ព័ន្ធសឹងចាប់ផ្ដើមចាត់ការគ្រួសារយើងហើយ ស្អីគេហ៎មើលទៅរឿងមកចង់ឲ្យកើតឡើងនៅតែកើតឡើងបាន លុយចម្ពាក់គេ1លាននោះជិតដល់ថ្ងៃកំណត់ទៅហើយនៅក្នុងបញ្ជីអាជីវកម្មទាំងអស់ក្រោមវងសឹងការផ្ដាច់មួយនេះពួកយើងនឹងរលាយជាមិនខានទេ ជាបែបនេះ ចម្លែកមែនទេនេះគឺជាលទ្ធផលប៉ះពាល់ដល់វងសឹងច្បាយក្រុងជាមួយនឹងលោកម្ចាស់ប៉ាឈិងឡុងនៅមិនទាន់ថាឯងផងឯងមើលសមត្ថភាពយេធានយ៉ាទៅហ៊ានវាអ្នកប្រសិទ្ធឲ្យរបួស បងស្រីស្ថានភាពអាសន្នឆាប់សុំទុនអ្នកប្រសិទ្ធទៅអញ្ចឹងគ្រួសារយើងប្រកាសជារលាយហើយ ចាំបងតាក់ទងទៅយេធានយ៉ាសិន នៅរកគេធ្វើស្អីរឿងដែលបានកាត់ឡើងនៅមិនទាន់គ្រប់គ្រាន់សុទ្ធតែមកពីគេមែនទេលើកនេះមិនឲ្យគេដឹងដាច់ខាតពួកយើងទាំង3នាក់ឆាប់ទៅ។ ពួកលោកនាំខ្ញុំមកធ្វើ អធិរាជពួកខ្ញុំមិនលាក់ទេបងប្រុសខ្ញុំត្រូវការឲ្យលោកជួយ ប្អូនប្រុសឬមួយក៏គ្រួសារសិនទៅ លោកម្ចាស់ស្ដេចនាគមិនបានជាលោកដឹងឬមួយក៏ពួកគេប៉ះពាល់លោកទៅ ដូចជាយើងបាននិយាយអញ្ចឹង ថាម៉េចពួកអាចង្រៃគ្មានភ្នែកទាំងអស់នេះយើងនឹងទៅនិយាយជាមួយគេច្បាស់លាស់ទៅ ធានយា យេធានយាឯងនេះជាដង្កូវតាមតង់មែនពួកយើងដល់កន្លែងណាឯងដល់កន្លែង ណាថាខ្ញុំតាមពួកលោកខ្ញុំមានអ្នកអញ្ជើញមកតា អញ្ជើញមកមិនមើលថាកន្លែងនេះជាកន្លែងណាទេទីនេះជាសន្តាគារទំនើបជាងគេនៅធានហើយអាហារម្ដង 50000 ឡើងម្យ៉ាងទៀតក្រោមការគ្រប់គ្រងរបស់វងសឹងទៀតចង់ឲ្យគេវាយបំបាក់ជើងឯងតែមិនដែរទេចេញទៅ អាយ៉ាកុំនិយាយច្រើនពេកញាធានយាចូលទៅជាមួយអូន ធ្វើស្អីនឹងនោះជាបន្ទប់ភ្ញៀវកិត្តិយសគឺកន្លែងប្រធានសិនអញ្ជើញភ្ញៀវកិត្តិយសធំៗទៅសូម្បីតែអ្នកប្រុសសិនក៏មិនអាចចូលទៅទីនោះបានដែរ ម៉ែ ចុះខ្ញុំមកដល់ត្រូវគេអញ្ជើញវិញនោះជឿដែរទេ ជឿខ្មោចយកស្អីទៅយេធានយានៅមិនដឹងខ្លួនទេខ្ញុំមកថ្ងៃនេះគឺលៀងភាពស្អាតស្អំឲ្យលោកនឹងហើយលោកបំផ្លាញពួកយើងហើយណា គឺ បានហើយឲ្យគេចូលទៅចាត់ទុកថាជាសំណាងគេហើយបន្តិចទៀតពេលចូលទៅត្រូវតែធ្វើខ្លួនឲ្យបានល្អទៅ អូគឺនៅមិនចាំងទេមកអាឡូលោកយាយងើបហើយល្អល្អឥឡូវខ្ញុំនឹងទៅភ្លាមបងស្រីម៉ាក់ខ្ញុំធ្វើលោកយាយសិនអែខ្ញុំធ្វើទៅ ឆាប់ទៅ យេធានជាឯងនឹងហ៊ានមកទៀតអូ អ្នកប្រុសសិនមិនអីទេ ចេញទៅយេធានជាលោកចាប់ហើយនេះជាទឹកដីរបស់យើងបាទយើងគឺជាភ្ញៀវកិត្តិយសនៅខាងលើ ភ្ញៀវកិត្តិយសអី មិនខុសទេនឹងលោកម្ចាស់អ៊ីលងវងគឺសុទ្ធតែចិត្តថ្លើមរបស់លោកម្ចាស់ស្ដេចនាគ អាយ៉ាអ្នកប្រុសសិនការពិតឪពុកលោកស្គាល់ស្ដេចនាគអី មិនស្គាល់ទេបន្តិចទៀតនឹងស្គាល់ហើយពីព្រោះលោកម្ចាស់ស៊ឺយោជីនាំលោកម្ចាស់ស្ដេចនាគមកជួបនឹងឪពុកខ្ញុំ ស្ដាប់បានដែរទេពួកយើងសុទ្ធតែប៉ះពាល់មិនបានឥឡូវថែមទាំងលោកម្ចាស់ស្ដេចនាគម្នាក់ទៀតឆាប់លឿនឡើងសុំទោសគេទៅឆាប់ឡើង អ្នកប្រុសសិនលោកម្ចាស់ជាអ្នកធំលើកឡើងឲ្យគ្រួសារលិនផងគ្រួសារពួកយើងទៅទៀតណាស់ទទួលយកទង្វើពួកលោកមិនបាន យ៉ាងម៉េចដឹងថាយើងខ្លាំងហើយចង់សុំទោសមែនទេសុំទោសគូមានអត្តន័យសុំទោសដោះស្បែកជើងចេញចូលលើនេះរំឲ្យជើងមើល អ្នកប្រុសសិននេះលោកធ្វើអីនឹងពួកយើងដឹងខុសហើយខ្ញុំនៅឲ្យលោករៀបការជាមួយនឹងកូនស្រីខ្ញុំទៀត កូនមិនរៀបការទេម៉ាក់និយាយពាក្យនឹងធ្វើអី ល្អមិនរៀបការមែនទេអញ្ចឹងរំទៅមិនចាំបាច់បែបនេះទេឈិនហុងភីចង់ស្លាប់ខ្ញុំអាចសម្រេចបំណងលោកបានទេឈិនហុងភីចង់ស្លាប់ខ្ញុំអាចសម្រេចបំណងលោកបានទេ បានហើយបើមិនដោយសារតែលោកទេអ៊ីយៀនក៏មិនទទួលភាពអាម៉ាស់បែបនេះដែរកុំលុកមាត់ បានហើយម៉ែខ្ញុំរំពួកគេធ្វើបាបគ្រួសារលិនយ៉ាងនេះលោកយាយខឹងដល់ថ្នាក់ចូលបែនពួកយើងគ្មានជម្រើសអ្វីផ្សេងទេ អ៊ីយៀនដំបងអ្នកណាជាអ្នកលុតជង្គង់ស្បត់តបស្នងសងគុណគ្រួសារលិនពួកយើងយេធានយាជាឯងមែនទេ គឺខ្ញុំ បើអញ្ចឹងសូមអញ្ជើញ ពួកនាងស្អីក៏មិនធ្វើដែរគឺមានតែរឿងមួយទេ ស្អីគេ ជឿជាក់ខ្ញុំបើកាយក៏ប្លែកណាស់ខ្ញុំអ្នកក្រៅម្នាក់ក៏ស្ដាប់បញ្ចូលផងជឿជាក់លោកហ៎លោកជាស្អីទៅមកយើងជឿលោកមកនិយាយមកគឺយើងតិចទៀតនឹងជឿលោកធ្វើយ៉ាងម៉េចទៅនិយាយមកល្អបន្តិចទៀតលទ្ធផលលោកនឹងអាក្រក់ប្រកាន់ជាលុតគង់សុំទោសខ្ញុំគិតតែខ្លួនឯងជាអាចរាជមែនទេពួកនាងស្ដាប់ឬហើយបានតិចទៀតខ្ញុំហៅធម្មតាវានឹងចាំម៉េចចាំម៉េចលោកចង់យ៉ាងម៉េចយ៉ាងហ្នឹងទៅខ្ញុំឲ្យលោកអាកសម្រាប់ខ្លួនឯងឡនតា មនុស្សនៅក្នុងនេះធ្វើយ៉ាងម៉េចទេលោកមើលឲ្យធ្វើតាមនឹងទៅបាទ បាទមិនក៏មកក្រែកនៅជួបភ្ញៀវខាងលើ ឯងបិទមាត់ទៅលោកយា បាទមិនក៏មកក្រែកជួបភ្ញៀវនៅខាងលើ ឯងបិទមាត់ទៅលោកយា បាទមកក៏ល្អហើយអានេះវាជាគិតកវាយខ្ញុំគេគឺជាធានជា យើងប្រាប់ឯងបិទមាត់ទៅ បាទ បាទនៅនិយាយតាមមួយម៉ាត់ទៀតឯងមិនមែនកូនប្រុសយើងទេមិនឲ្យឯងហៅពាក្យយេធានយាទៀតទេបិទមាត់ទៅបិទមាត់ឲ្យជិតទៅណាត្រង់ដែរទេបើមិនចង់ងាប់នោះឯងយល់ទេបិទមាត់ទៅ បាទ អ៊ីយៀនស្ថានភាពដូចជាមិនត្រូវទេមិនក៏ប្រធានសិនមិនចាត់ការយេធានយាហើយវាយកូនខ្លួនឯងទៅវិញ ម៉ាក់កូនក៏អត់ដឹងដែរថាហេតុអី លោកយាកូនខ្ញុំគ្មានសុជីវធម៌សូមលើកលែងទោសផងនៅចូលស្អីទៀតឆាប់លុតជង្គង់ចុះមកឲ្យឆាប់ឡើងទៅ ឯងអីទៅ មិនបានឲ្យឯងនិយាយទេឲ្យឯងលុតជង្គង់ចុះភ្លាមមកឲ្យឆាប់ឡើង មើលទៅខ្ញុំម្នាក់ឯងដូចជានិយាយអស់ទៅហើយថ្ងៃនេះគឺពួកយើងភ្នាល់គ្នានរណាចាញ់តែនោះយកកំបិតអាកខ្លួនឯងខ្ញុំមិនរៀនទេខ្ញុំមិនរៀនប៉ះពាល់លោកទេខ្ញុំមិនរៀនទេ នៅប្រុសយាកាលពីមុនមិនដឹងពីសមាជិកភាពរបស់លោកមិនចឹងទេទោះបីជាពួកខ្ញុំថ្លា100ក៏មិនហ៊ានប៉ះពាល់លោកដែរសូមលោកលើកលែងឲ្យកូនប្រុសខ្ញុំទៅទុកថាគេនៅក្មេងទុកជីវិតឲ្យគេផងទៅខ្ញុំសូមមិនចឹងទេទោះបីជាខ្ញុំមានថ្លា100ក៏ខ្ញុំមិនហ៊ានប៉ះពាល់លោកដែរសូមលោកលើកលែងទោសឲ្យកូនប្រុសខ្ញុំម្ដងទៅ ខ្ញុំមើលឃើញឪពុកលោកចេះធ្វើជាមនុស្សហើយទុកជីវិតឲ្យលោកមួយងើបឡើងទៅ ចេញទៅ មិនចេះស្គាល់ខុសត្រូវនេះគឺជាកាតមាសរបស់ក្រុមហ៊ុនវ៉ាងសឹងគឺជាការសហការអាជីវកម្មជាមួយក្រុមហ៊ុនគ្រប់ការចំណាយទាំងអស់សុទ្ធតែមិនគិតថ្លៃទេនៅធានហើយនេះមានតែមួយសំលុកទទួលយកចុះទទួលយកលើក្រោយកុំសូវរករឿងគ្រួសារលីនទៀតសូមលោកអញ្ជើញតាមសម្រួលលោកប៉ាការពិតគេជាអ្នកព្យាបាលខ្ញុំនោះអញ្ចឹងគឺដូចជាចៅរបស់លោកប៉ាអញ្ចឹងឯងយកស្អីមកនិយាយគេគឺជាស្ដេចនាគណាក្រុមហ៊ុនវ៉ាងសឹងយើងនៅក្នុងភ្នែកគេត្រឹមតែជាខ្យល់ធូលីតែប៉ុណ្ណោះទេស្ដេចនាគគេជាស្ដេចនាគលោកម្ចាស់គ្រួសារយើងផ្ដល់ដំណឹងទៅធានហើយទាំងមូលថ្ងៃស្អែករៀបចំកម្មវិធីជួបជុំដល់ពេលនោះគ្រួសារអភិជនជាច្រើននឹងមកគ្រួសារយើងក៏មកដែរឋានៈរបស់ក្រុមហ៊ុនវ៉ាងសឹងខ្លាចតែរក្សាមិនបំផុតមកដល់ហើយរៀបចំអំណោយទៅជួបគ្រួសារយើងស្អែកនេះរៀបចំកាដូអីល្អណាស់ខ្ញុំម្ចាស់នឹងធ្វើភ្លាមឲ្យគ្រួសារយើងមានការភ្ញាក់ផ្អើលបងនិយាយការពិតបានទេយកមាញ់ហេតុអីសិនសានឈានគេគ្រប់បងយ៉ាងនេះឬមួយបងមានអ្វីលាក់បាំងអូនគ្មានទេសិនហុងវីជឿហើយមានតែខ្ញុំទេព្យាបាលបានបើសិនជាគេមិនបកខ្ញុំបងអ្នកណាទេយេធានយេអូនចង់សម្លឹងមើលបងឲ្យច្បាស់ឬមួយបងគឺជាស្ដេចនាគឬមួយបងគឺជាស្ដេចនាគពិតជាចង់ដឹងអញ្ចឹងនាងរៀបការជាមួយខ្ញុំម្ដងទៀតមកខ្ញុំនឹងប្រាប់នាងបងនិយាយអីអញ្ចឹងអេបងទៅចូលរួមពិធីគ្រួសារយេមែនទេសម្លៀកបំពាក់បែបនេះគេចំអកឲ្យហើយតោះអូននាំបងទៅលោកកៅថ្មីចាំបន្តិច5ឆ្នាំមុនពួកយើងឆ្លោះគ្នាលែងលះគ្នានៅទីនេះឥឡូវក៏នៅទីនេះប្រហែលជាអភិនិហាទៀតហ្នឹងបងមិនន័យថាម៉េចលើកនេះខ្ញុំរៀបចំពិធីមង្គលការឲ្យធំមួយឲ្យនាងឲ្យផែនដីដឹងថានាងគឺជាកូនកំមុំដែលមានសុភមង្គលបំផុតអូស្មានឋានៈការពិតមិត្តរួមថ្នាក់ចាលីនអ៊ីយិនសោះម្នាក់នេះគឺឈ្មោះយៈធានយេមែនទេអញ្ចឹងឲ្យអាឆ្ងាយនេះចេញឲ្យឆ្ងាយភ្លាមទៅជាឆ្ងាយលោកនិយាយអីហ្នឹងចាណាក៏ពួកយើងជាមិត្តរួមថ្នាក់ដែរមិត្តរួមថ្នាក់ហើយវាយ៉ាងម៉េចពេលដែលនាងប៉ះពាល់ដល់ក្រុមហ៊ុនវ៉ាងសឹងនាងនឹងខ្ញុំមិនមែនជាមនុស្សនៅក្នុងថ្នាក់តែមួយទៀតនោះទេតែយល់ដែរទេបងសម្លាញ់និយាយច្រើនជាមួយគេធ្វើអីពួកយើងមកទិញអីវ៉ាន់មិនដូចពួកគេឈរសម្លឹងពីមាត់ទ្វារអ្វីក៏មិនទិញខ្មាស់គេណាពួកគេជាឆ្ងាយចាំមាត់ទ្វារទេដឹងនេះអេអ្នកទាំងពីរឆាប់យកកាបូបថ្មីបំផុតរបស់ហាងពួកនាងមកឲ្យពួកខ្ញុំមើលភ្លាមទៅចាបានបងសម្លាញ់ឆ្កែនៅមាត់ទ្វារចូលមកហើយលីនអ៊ីយិននាងតាមខ្ញុំមកធ្វើអីយើងមកទិញរបស់នៅទីនេះសុទ្ធតែមកហាងណាយល់ដែរទេហ្វឹងជាឆាយហាងនេះមិនមែនគ្រួសារលោកបែករឿងអីពួកយើងចូលមិនបានអូខេប្រាប់ខ្ញុំមកហាងនេះបានដែរទេកាត់ក្រុមហ៊ុនវ៉ាន់សឹងបញ្ចុះតម្លៃបាន 20% ហើយមានអំណាចកក់ហាងទាំងមូលបានស្ដាប់បានដែរទេនៅមិនឆាប់ចេញទៀតសូមអធិស្ឋានផងលោកនិងអ្នកនាងចេញទៅខាងក្រៅចុះសំអាងលើឯងសំអាងលើអីហ៎សំអាងលើសង្សារខ្ញុំជាសមាជិកក្រុមហ៊ុនវ៉ាន់សឹងសំអាងលើគាត់មានកាតជាប្រាក់សមាជិកវ៉ាន់សឹងអ្នកនាងសូមអធិស្ឋានចេញទៅហាងផ្សេងចុះកុំឲ្យពួកខ្ញុំជួបការលំបាកអីធានយាពួកយើងជប់សិនឲ្យតែការរបស់ក្រុមហ៊ុនវ៉ាន់សឹងគឺអាចបានមែនទេកាតសមាជិកមានចែកជាលំដាប់ខ្ពស់បំផុតនោះគឺកាតមាសកាតមាសមានសិទ្ធិខ្ពស់ជាងកាតផ្សេងអញ្ចឹងនាងមើលអានេះបន្តិចទៅអូនេះគឺកាត់មាសសុំទោសលោកនិងអ្នកនាងចេញមកខាងនេះអ្នកទាំងពីរទទួលបានការបម្រើខ្ពស់បំផុតអ្នកអត់ទេនាងទៅបម្រើគឺអ្នកណាបម្រើពួកខ្ញុំសុំទោសផងលោកខាងនេះគឺកាត់មាសគាត់មានសិទ្ធិគ្រប់យ៉ាងទាំងអស់លើអ្វីៗគ្រប់យ៉ាងនៅទីនេះកាត់មាសកាត់ឈួតយកស្អីទៅនាងដឹងហេតុអីនាងធ្វើបុគ្គលិកកិច្ចអតីតសារភ្នែកនាងគឺគ្មានប្រសិទ្ធនឹងហើយកាត់មាសខ្ញុំគ្មានផងមិនគេមានកាត់នេះខ្លាចច្បាស់ណាស់អ្នកប្រុសខ្ញុំពិនិត្យច្បាស់លាស់ហើយកាត់នេះគឺពិតជាអូយខ្ញុំថានាងខ្វាក់ភ្នែកហើយខ្ញុំជាបុគ្គលិកធ្វើការនៅទីនេះតែខ្ញុំជាមនុស្សទោះលោកជាសមាជិកមានកាត់ប្រាក់តែលោកមិនអាចវាយមនុស្សបានទេលោកធ្វើអញ្ចឹងខុសច្បាប់ខ្ញុំពិតជាសួយ8ជាតិមែនពួកឯងចាំតែមើលឲ្យច្បាស់ទៅណាចាំមើលយើងត្រឡប់មកវិញមកសិនណាមានមនុស្សនៅទីនេះរករឿងខ្ញុំមើលងាយខ្ញុំក៏មើលងាយបងដែរតិចទៀតបងមកបានខ្ញុំនឹងចាំបងនៅទីនេះពួកឯងនៅទីនេះហើយចាំតែមើលទៅអ្នកណាហ៊ានបន្លំការមានក្រុមហ៊ុនវ៉ាន់សឹងយើងមិនចង់រស់ទេបងសិនគឺគេមើលងាយបងសិនគឺលោកមិនខុសទេគឺខ្ញុំបងសិនខ្ញុំខាត់គេនៅទីនេះឲ្យបងហើយយ៉ាងម៉េចដែរចាត់ចាំបានដែរទេបងស្អាតស្អីអ្នកប្រុសយៈគ្រប់យ៉ាងគឺអាម្នាក់នេះជាអ្នកធ្វើមិនតាក់ទងអីនឹងខ្ញុំទេបងសិនហើយបានច្បងនិយាយអញ្ចឹង TLE Ultra Fast Slim គឺជាថ្នាំសម្រុកគីឡូដែលល្អលេខ1ដែលមានអត្ថប្រយោជន៍ដូចជាជួយសម្រុកគីឡូបានលឿននិងទទួលបានរូបរាងស្លីមដ៏ស្រទន់ស្អាតមិនធ្វើឲ្យប៉ះពាល់ដល់សុខភាពមិនឲ្យឈឺក្រពះនិងពោះវៀនអ្វីដែលសំខាន់មិនធ្វើឲ្យឈឺក្បាលវិលមុខនិងអស់កម្លាំងហើយមួយវិញទៀតញ៉ាំហើយស្រកគីឡូហើយមិនធ្វើឲ្យឡើងគីឡូវិញទេមានច្បាប់និងទទួលស្គាល់ពីក្រសួងសុខាភិបាលត្រឹមត្រូវអាចញ៉ាំដោយសុវត្ថិភាពហើយញ៉ាំតែមួយថ្ងៃមួយគ្រាប់មុនអាហារពេលព្រឹកហើយមួយកំប៉ុងស្រកបានពី3ទៅ5គីឡូអ្នកទាំងអស់គ្នាស្រកគីឡូពិតៗកុំភ្លេចណាញ៉ាំជាមួយនឹង TLE Ultra Fast Slim កាតមួយនេះខ្លាយទេអត់ទេគឺកាតប៉ុន្តែចុះហេតុអីគេថាការរបស់ខ្ញុំនេះខ្លាយ លោកយាសុំចាំមួយផ្លែតណាអាគ្មានភ្នែកឯងនេះវានឹងធ្វើឲ្យយើងស្លាប់ហើយហ៊ានប៉ះពាល់ដល់ប្រុសយាឯងមិនចង់រស់ទេឯងព្រៀបដល់ហើយចឹងទៅអឺបែបនេះពេញចិត្តទេសូមលោកទុកចិត្តចុះគ្រួសារផងនេះថ្ងៃក្រោយគឺមិនជាសមាជិកក្រុមហ៊ុនយើងអីទៀតទេលោកពេញចិត្តទេលោកពេញចិត្តទេខ្ញុំពេញចិត្តណាស់តែត្រូវឲ្យបុគ្គលិកម្នាក់នេះធ្វើជានាយិកាទៅគ្មានបញ្ហាទេចាប់ពីពេលនេះទៅនេះគឺជានាយិកានៅហាងនេះហើយប្រាក់ខែមួយខែឡើងដល់ទៅ 50,000 គឺ 50,000 អរគុណអ្នកប្រុសសិនអរគុណអ្នកប្រុសយី យិននាងរើកៅអៅប្រហែលឈុតឲ្យខ្ញុំពួកយើងទៅ ល្អ ឥឡូវបងទីបំផុតខ្ញុំដឹងហើយហើយយធានយើងម្នាក់នេះនៅធានហើយរស់នៅឡើងពោះជាងនេះ ហេតុអីទៅ មិនដឹងថាម្នាក់នេះធ្វើអីតាក់ទងនឹងក្រុមហ៊ុនវងសឹងបានទីម្យ៉ាងទៀតនៅចិត្តទៀតផង ក៏ល្អដែរដល់ពេលយើងចាត់ការក្រុមនោះល្មមព្រួយមួយបាច់បានសត្វពីរ គ្រួសារហ្វឹងថ្លំធំណាស់ថ្ងៃនេះគឺជាថ្ងៃមង្គលបាច់ជាយកគំនូឈាមមកទៅវិញ ខ្ញុំយកមកនោះគឺគំនូរូបភ្នំច្បាស់ណាស់មិនក៏ខ្លាចទៅជាឈាមអញ្ចឹង ជាគ្រួសារយើងនៅណាឲ្យភាពក្លាហានទៅឯង ខ្ញុំយកមកគឺរូបគំនូទន្លេនិងភ្នំច្បាស់ណាស់មិនបានខ្លាចទៅជាឈាមបែបនេះទៅវិញឬគំនូខ្លួនឯងជាអ្នកជូនសោះមិនដឹងថាជាស្អីជាឆ្លើយដែលក្រុមហ៊ុនវងសឹងមកជូនមកមើលកាដូគ្រួសារវិញទៅក៏ខ្លាចទៅជាបែបនេះដែរតែស្អីខ្ញុំទៀតទេខ្ញុំថាមើលទៅលោកជាអ្នកចង់ជ័យគ្រួសារយើងទេ មិនក៏បែបនេះលោកតាកុំខឹងពួកឯងទៅពីនេះណាឲ្យពួកឯងថ្លំធំហ៊ានមិនលើសើចដល់ពួកយើង នៅប្រយខ្ញុំពិតជាមិនដឹងអីមែន មិនដឹងមែនទេយើងចាំមើលអ្នកណាហ៊ានយិធានអីមែនទេចឹងឯងទៅសើមើលទៅថាយ៉ាងម៉េចអ្នកប្រុសដែលបោះបង់ចោលគ្រួសារយិធានជាមានមុខមកគោរពលោកតាហើយ យិធានជាមិនចង់រស់ទេទៅមកទីនេះតែម្នាក់ឯងយិធានជាលោកមិនចង់រស់ទេទៅភៀនមកទីនេះម្នាក់ឯង យិធានជាអូនល្អរបស់ខ្ញុំពេលនោះគឺឆ្កែគ្រួសារយិពេលនេះបានជោគជ័យហើយហ៎ចេញទៅខ្ញុំមករកយិធានជាលោកសម្រាប់គ្រួសារខ្ញុំទាំងអស់ចោលសូម្បីតែអ្នកមានគុណខ្ញុំក៏លោកចាត់ការដែរលើកនេះខ្ញុំមកទាជីវិតបន្ទោសត្រូវបន្ទោសពុកម្ដាយរបស់ឯងគ្មានសមត្ថភាពដោះលែងប្អូនប្រុសយើងចេញមក បងប្រុសជឹកខ្ញុំផងលោកតាជឹកខ្ញុំផង យិធានជាយើងប្រមានឯងណាដោះលែងប្អូនប្រុសយើងទៅបើមិនចង់ឲ្យលោកស្លាប់គ្មានដីកប់ខ្ញុំគ្រាន់តែគោះ3ដងយិធានជានឹងស្លាប់ភ្លាមខ្ញុំសួរអ្នកណាសម្រាប់លោកតាលីនហ៊ានគំរាមខ្ញុំផងអីឯងមិនដឹងថាគ្រួសារយើងរីកចម្រើនដល់ថ្នាក់ណាទេអីខ្ញុំចង់មើលថាគ្រួសារជាមានសមត្ថភាពធ្វើឲ្យខ្ញុំភ័យឬមួយក៏អត់ ជាធានជាខ្ញុំទឿនលោកដល់ឯងទៅគ្រួសារជាមិនមែនឲ្យលោកប៉ះពាល់បានទេសម្រាប់កុំថាខ្ញុំមិនគួរសម មើលទៅនេះក៏គាំទ្រគ្រួសារយើងដែរ បើអញ្ចឹងវាយ៉ាងម៉េច មិនខុសទេមិនខ្លាចឲ្យគ្រប់គ្នាដឹងទេឥឡូវនេះឈរនៅខាងគ្រួសារយើងគ្រួសារហងនិងគ្រួសារយៈសហការគ្នារឹតតែខ្លាំងគ្រួសារហងនិងគ្រួសារយៈសហការគ្នារឹតតែខ្លាំង អញ្ចឹងតើបានជាគ្រួសារយៈខ្លាំងការពិតគឺមានក្នុងឯកសោះ សេនាយ៉ាងហងគឺគ្រាន់តែសេនាសោះមិនគ្រប់គ្រាន់ទេនេះគឺជាលើកទី1ពួកលោកនៅដឹងឱកាសលើកទី2 ជួយខ្ញុំផងបងប្រុសលោកតាជួយខ្ញុំផងចាត់ការទៅ កុំស្រែករឿងតូចតាចទេឲ្យតែលោកតាលោកដៃគេជាមនុស្សគ្មានបានការទេ យិធានជាមិនឃើញក្តារមឈូសមិនសក់ទឹកភ្នែកមិនដឹងថាហេតុអីបានជាលោកគាំទ្រគ្រួសារជាតិទេគិតថាគ្រួសារយៈធ្វើឲ្យលោកខ្លាចមែនទេឈប់យកសក់ទៅ ខ្ញុំនៅចង់ប្រាប់នាងទៀត មិនដឹងស្អីមែនអ្នកប្រុសជារឿងដល់ដំណាក់កាលនេះហើយមិនចាំបាច់បន្ធូរដៃទេអ្នកប្រុសជាបញ្ចេញសភាពពិតលោកទេ បានហើយដំបូងខ្ញុំគ្រាន់តែដាក់ខ្លួនធ្វើជាមនុស្សរឿងដល់ថ្ងៃនេះទៅហើយគឺខ្ញុំមិនលំបាកលាក់អំបាំងអ្វីទៀតទេលោកតាមិនដឹងជាហេតុអីទេប្រឈមមុខនឹងសេនាជើហនលោកតាបានជាទុកខ្ញុំចោលអញ្ចឹងទៅវិញស្ដេចនេះ នឹងមានរឿងអីទៀតអញ្ចឹងចាំឱកាសល្អប្រើសមាជិកភាពនេះចាប់គ្រួសារហោឲ្យជាប់ទៅឲ្យនៅលើទូកជាមួយនឹងគ្រួសារយៈពួកយើងគឺល្អបំផុតហើយយល់អត់ទេ លោកចិត្តចោលលោកតាស្រីល្ងងនោះខ្ញុំនឹងឲ្យនាងចាញ់ថាមិនត្រូវនាងនឹងធ្វើជាផតតាងសមាជិកភាពស្ដេចនេះអាចប្រើប្រាស់បាន ស្រង់មុខស្ដេចនេះឬមួយក៏ជាលោក គ្រប់គ្នាទេមិនខុសទេយៈធានឆៅជាអ្នកប្រុសគ្រួសារយៈគឺជាស្ដេចនាគខុនឡុងមិនខុសទេខ្ញុំទទួលបានផលតាំងគ្រប់ផ្នែកអ្នកប្រុសគ្រួសារយៈគឺជាស្ដេចនាគមែនព័ត៌មានពិតប្រាកដខ្ញុំមានមង្គលការជាមួយគ្រួសារយៈតាំងពីយូរហើយមិនដឹងថាគាត់ជាអាយដលខ្ញុំទេចៃដន្យនេះ មិនទាន់ទៀតពេលទេយប់នេះយើងចូលបន្ទប់សំដំណេកជាមួយនាងខ្លាចជាមនុស្សស្រីរបស់ខ្ញុំពិតប្រាកដទេ យ៉ាងម៉េចឬមួយខ្លាចលែងហ៊ាននិយាយហើយពេលនេះលោកដឹងហើយមែនទេគ្រួសារយៈមានអំណាចប៉ុណ្ណា ស្ដេចនេះនរណាប្រាប់ថាគេជាស្ដេចនេះទៅរហិនយៈធានជាលោកគួរតែលុតជង្គង់ស្ដាប់បង្គាប់គ្រួសារយៈយល់អដោះលែងអូនប្រុសខ្ញុំទៅឬមួយក៏លោកចង់រឿងទៅទឹងស្ដេចនេះស្ដេចនេះមួយទាំងមូលខ្ញុំស្មានថាមានរឿងអីកើតឡើងឥឡូវនេះនៅមុខខ្ញុំទៅហើយត្រឹមតែជារឿងកំប្លែងមួយប៉ុណ្ណោះលោក យិធានជាមិនអញ្ចឹងសម្រាប់ខ្ញុំតែម្ដងទៅប្រាប់លោកតាការពិតតាកញ្ចាស់គ្រួសារលិននោះគឺខ្ញុំចាក់មួយកំបិតឲ្យស្លាប់ទេគឺខ្ញុំ ការពិតឯងចង់ស្លាប់ខ្ញុំនឹងសម្រេចបំណងឯង ឈប់ភ្លាមនេះឯងគិតថាយើងមកនៅទីនេះទេយកមួយដៃទៅ លោកតា យាធានយាខ្ញុំមើលមកបាត់លោកស្រីស្លាំងឬមួយគ្រឿងក្នុងលោករងរបួសហើយចង់តតាំងជាមួយនឹងគ្រូសិលទី1ក្រោមមេឃ ប្រហែលមិនចង់រស់ទេគ្មានអ្នកណាអាចរស់ផុតកណ្ដាប់ដៃលោកគ្រូយា មែន ទេ ខ្ញុំនៅរស់ល្អតាថែមទាំងមានស្នាដៃសម្រាប់គេចោលបានទៀតផង លោកមិនដែរទេមែនទេ មិនចម្លែកទេដែលប្រហិនទឹកដៃគេមិនអន់មិញនេះយើងត្រឹមតែប្រើកម្លាំងធាតុកម្រិត2តែប៉ុណ្ណោះលោកតតាំងនឹងខ្ញុំបានពិបាករកហើយយ៉ាងណាគ្រួសារទី1មានចំណាប់អារម្មណ៍ចង់មករស់នៅគ្រួសារវិញដែរទីយើងទទួលណា លោកតាសម្អាងអីឲ្យគេត្រឡប់មកវិញគេជាមនុស្សអត់បានការទេ មិនមកទៅធានយ៉ាលោកនៅធានហើយមានជោគជ័យស្អីកើតឡើងមិនចឹងត្រឡប់មកទីទូខ្ញុំវិញធ្វើជាកម្លាំងគ្រួសារតើគិតយ៉ាងម៉េចដែរនិយាយមកនិយាយមក យាធានយាលោកតានិយាយឲ្យស្គាល់ល្អនិងអាក្រក់ផងខ្ញុំទឿនលោកដកដៃចេញទៅកុំថាខ្ញុំមិនបានប្រាំ នៅឆោស្អីគេទៅមនុស្សលោកតានិយាយទេឆាប់លើជង្គង់អរគុណលោកតាទៅ លុតជង្គង់មិនចាំបាច់ទេសម័យណាទៅហើយអូគេចេញទៅ លោកម្ចាស់ចិត្តទូលាយយ៉ាងនេះមិនឆាប់អរគុណលោកទេ ខ្ញុំយល់ព្រមតាមលោកពេលណាមកខ្ញុំសម្រេចខ្លួនឯង យាធានយាមិនក៏មិនស្គាល់របស់ល្អលោកម្ចាស់ស្ដេចអ្នកធានឈើលោកម្ចាស់គ្រួសារយាគ្រូយុទ្ធសិលមួយក្រោមមេឃរួមជាមួយនឹងពួកយើង3នាក់ប្រយុទ្ធជាមួយគាត់ស្លាប់គ្មានដីកប់ទេពួកយើងមានចិត្តទូលាយទឹកជីវិតឲ្យលោកនៅចាំបាត់ស្អីទៀតមិនឃើញស្លាប់មិនខ្លាចស្លាប់ទេអ្នកនេះម្ចាស់បើគេចង់ស្លាប់ទៅហើយបញ្ជូនគេទៅ មុខមាត់ពួកលោកម្នាក់ម្នាក់សុទ្ធតែសម្បូរបែបល្អខ្ញុំទៅបានពួកលោកក៏សហការគ្នាទៅបើមានមតិអីគួរតែបញ្ចេញមកខ្ញុំទប់ទល់បានទាំងអស់ចុងក្រោយខ្ញុំក៏ឲ្យរង្វាន់ដល់អ្នកដែលខ្លាំងដែរខ្ញុំរងចាំមើលសមត្ថភាពគេតែប៉ុណ្ណោះ នេះអាម្នាក់នេះកាន់តែគួរឲ្យស្អំដល់ពេលនោះហើយអ្នកណាអស់សង្ឃឹមបានត្រូវអ្នកនេះម្ចាស់អ្នកនាងបានជួយនិយាយឲ្យគេរហូតប៉ុន្តែគេបែរជាយកគុណសងទុះបានហើយចាប់ពីពេលនេះតទៅពួកយើងគ្មានអីតាក់ទងគ្នាទៀតទេ យេធីមជាសម្អាងអីគ្មានបានការសោះហ៊ានតតាំងជាមួយនឹងយើងផងអីទីបំផុតមកហើយ លោកម្ចាស់ស្ដេចនេះរកខ្ញុំអី ថ្ងៃនេះអារម្មណ៍ខ្ញុំមិនល្អទេកំដរខ្ញុំបន្តិចទៅ លោកម្ចាស់ផឹកច្រើនហើយពួកយើងមិនអាចទេ ខ្លាចស្អីនាងជាគូតដឹងរបស់ខ្ញុំក្រោយពេលដែលនាងខ្លាចជាមនុស្សស្រីខ្ញុំហើយខ្ញុំនឹងរៀបការជាមួយនាងណា ប៉ុន្តែមិនធ្លាប់មានអ្នកប៉ះពាល់ខ្ញុំទេ អញ្ចឹងគឺកាន់តែល្អស្អាតស្អំដូចជាក្របគុជអញ្ចឹង លោកម្ចាស់ស្ដេចនេះខ្ញុំមិនមែនជាមនុស្សងាយទេខ្ញុំអាចសួរលោកមួយសំណួរបានទេ សួរមកចុះ ហេតុអីលោកនៅថ្ងៃនេះមិនបានជួបជាមួយស្ដេចនេះអឺឡុង ពួកគេគឺរវល់ហើយនាងមិនដឹងទេពួកយើងចាត់ការក្រុមហ៊ុនវងសឹងដោយផ្ទាល់ដៃ ប្រទេស ប្រកាសហើយមកសម្រាប់ចិន លោកម្ចាស់ស្ដេចនេះខ្ញុំពេញចិត្តលោករហូតមកកន្លងមកលោកជាមនុស្សប្រុសដែលខ្ញុំគោរពណាស់ខ្លាចជាមនុស្សស្រីរបស់លោកគឺជាស្មាខ្ញុំណា អញ្ចឹងនៅចាំស្អីទៀតយប់នេះខ្ញុំឲ្យនាងធ្វើជាមនុស្សស្រីមានសុភមង្គលបំផុត ជប់សិនលោកម្ចាស់លោកអាចពាក់របាំងមុខនេះសិនបានទេ រឿងច្រើនណាស់បែបនេះបានហើយមែនទេ កម្លាំងខ្លាំងមែនយិធានជានេះមិនដឹងហាត់ដល់កម្រិតណាទេសូម្បីតែតាកញ្ចាស់យើងក៏មិនមែនឯគូប្រកួតវាដែរឬមួយគ្រួសារយើងលេចចេញជាអ្នកខ្លាំងហើយគឺគេមែនទេ លោកតា យ៉ាងម៉េចហើយ ខ្ញុំចេញមកប្រកាសជាគ្មានបញ្ហាទេលោកតាដឹងតែជប់មិញនេះហងឈីលៃនោះគឺពិតជារសជាតិរបស់នាងខុសប្លែកមែនទែន បានហើយហោកហើយនៅឆ្លាតទៀតរឿងតែយកក្រុមហ៊ុនវងសឹងនោះគឺត្រូវតែសម្រេចឲ្យបានលឿនបំផុតមិនឲ្យគ្រួសារហងបញ្ចេញសកម្មភាព ទៅចិត្តទៅលោកតាគ្រួសារហងនិងគ្រួសារយាពួកយើងសហការគ្នាមិនផុត3ថ្ងៃប្រកាសជាទិញយកក្រុមហ៊ុនវងសឹងបានហើយ ម៉ែសម្រាប់ថា3ថ្ងៃទៀតពួកយើងរៀបការហែងនៅសន្តាគារធានហើយកន្លែងដែលកូនហៅតាស្វិលធានយើងរៀបមង្គលការធំមួយឲ្យកូន ពិតជាមិនដឹងថាគេល្អកន្លែងណាទេនៅខាងមុខអ្នកប្រុសហខាងក្រោយខ្នងមានអ្នកប្រុសសិនឯងមិនចាប់អារម្មណ៍បែរជាមើលឃើញអាម្នាក់នេះទៅវិញ 3ថ្ងៃក្រោយរៀបការនៅសន្តាគារធានហើយមែនទេខ្លាចតែមិនអាចនោះទេ ហេតុអី ទើបតែដឹងថាគ្រួសារយើងប្រកាស3ថ្ងៃនឹងទិញយកក្រុមហ៊ុនវងសឹងហើយនឹងប្រពៃពិធីមង្គលការនៅសន្តាគារធានហើយតែម្ដងយ៉ាងម៉េចដែរ មង្គលការឯង អូគឺការសេនាប្រមុខយ៉ាងគួងនិងអ្នកប្រុសគ្រួសារជាអូអត់ទេគឺលោកម្ចាស់ស្ដេចនេះទើបត្រូវមើលទៅគេស័ក្តិសមជាមួយនឹងលោកម្ចាស់ស្ដេចនេះមើលទៅពួកគេទាំងពីរគួរតែ ពួកគេរៀបការនៅសន្តាគារធានហើយពួកយើងមានសិទ្ធិស្អីទៅខ្ញុំថាបានហើយ ក៏ល្អនៅថ្ងៃរៀបមង្គលការនោះនឹងដោះស្រាយរឿងគុណទោសឲ្យអស់តែម្ដងទៅ យាធានយាប៉ុណ្ណឹងបានហើយឯងយកស្អីមកដណ្ដឹងកូនស្រីយើង បណ្ដាការនោះយ៉ាងម៉េចឯងចង់រៀបការម្ដងទៀតមែនទេខ្ញុំប្រាប់ឯងកុំមកចង់តោងកន្ទុយកូនស្រីយើង លោកម្ចាស់ស្ដេចនាគឆាប់មកមានរឿងធំហើយលោកត្រូវតែជួយពួកយើង បណ្ដាការស្រួលសោះនៅថ្ងៃរៀបការនោះខ្ញុំនឹងរៀបចំបណ្ដាការប៉ុនមេឃសង្ឃឹមថាអ្នកទាំងអស់គ្នានឹងពេញចិត្តអ៊ីយៀន តើយើងតើយើង លោកយាសូមជួយកន្លះថ្ងៃហើយគេជំនួសដែលលោកហៅមកគេគឺជាសម្រាប់គ្រួសារលីនតើបើលោកយាមិនបានជួយមកទីអ្នកណាក៏គ្មានបានអីដែរ ជួយធ្វើបានប៉ុន្តែក្រុមមេឃនេះគ្មានអាហារដែលអត់គិតថ្លៃនោះទេបើការពារក្រុមហ៊ុនមិនបានទេតំណែងអគ្គនាយកនឹងឲ្យនាងខាននឹងអង្គុយហើយ ខ្ញុំឯង នេះជាបណ្ដាការដែលបងឲ្យអូនក្រៃអូនចូលចិត្តធ្វើអាជីវកម្មណាស់បងធ្វើឲ្យអូនខ្លាចជាម្ចាស់ស្ត្រីអូននឹងខ្លាចទៅជាម្ចាស់ស្ត្រីមិនខានទេ ល្អខ្ញុំយល់ព្រមឲ្យតែលោកការពារក្រុមហ៊ុនបានខ្ញុំនឹងព្រមដកថយឲ្យអ្នកនាងខាងនេះ ចា ល្អតាមការសន្យានិយាយមកស្ថានភាពអីទៅ ឥឡូវនេះគ្រួសារយាកនិងហួងរួមគ្នាប្រឆាំងជាមួយក្រុមហ៊ុនពួកយើងពេលនេះមានតែដាក់លុយច្រើនបរិមាណទីទើបអាចឲ្យក្រុមហ៊ុនកើនឲ្យពួកគេអស់លុយមកទិញក្រុមហ៊ុនយើងនេះគឺជាវិធីក្នុងការប្រឈមមុខនឹងគ្រោះថ្នាក់នេះណានិយាយចំទៅពេលនេះអ្នកណាលុយច្រើនអ្នកនោះក៏អាចគ្រប់គ្រងបានហើយណាតែយល់ដែរទី ចុះក្រុមហ៊ុនវ៉ាន់សឹងពេលនេះមានលុយប្រមាណទេ គឺពួកយើងទទួលរងការពេលប្រហារ5ដងហើយដាក់លុយជុល100លានពេលនេះនៅតែមិនច្រើននោះទេ 100លានហើយអត់គ្រប់ទៀតកុំបង្ខំអីណាបើទៅមិនរួច អ្នកមកខាងទៀតគឺដាក់លុយច្រើនខ្លាំងណាស់ប្រាក់របស់ពួកយើងមិនគ្រប់គ្រាន់ទេទើបមិនដាក់ថែមក្រុមហ៊ុននឹងបាត់បង់អំណាចគ្រប់គ្រងហើយលោកយា អញ្ចឹងខ្ញុំទូរស័ព្ទទៅគ្រួសារលីនឲ្យលោកយាយផ្ទេរប្រាក់មកសិនលោកយាយប្រាក់របស់គ្រួសារលីន នាងសំអុយកុំសម័យឯងចង់ឲ្យគ្រួសារយើងដាក់លុយចូលក្រុមហ៊ុនវ៉ាន់សឹងមែនទេខួរក្បាលឯងមិនមានបញ្ហាអីហ៎ ឲ្យខ្ញុំនិយាយម្ដងមកម៉ាក់អ៊ីយៀនឯងកុំប្តេជ្ញាឲ្យសោះណាគ្រួសារយានិងគ្រួសារហួររួមគ្នាគឺដើម្បីគ្រប់គ្រងអាជីវកម្មតាសៀបានល្អគ្មានពុះសត្រូវទេឆាប់មកវិញភ្លាមមកឲ្យឆាប់ឡើងនឹងទេហ៎ គ្រួសារលីនមិនបញ្ចេញលុយមកទេទាំងអស់នេះជារបស់អូនអូនជូនបង នាងពិតជាជឿខ្ញុំមែន អូនជឿបង សិនបញ្ជូយកលុយទៅនេះនៅក្នុងការដាក់ចូលទៅទាំងអស់មួយកាក់ក៏កុំឲ្យសល់ លោកធានសូមគិតធ្វើតាមលោកយានិយាយទៅលឿនទៅស្ថានភាពយ៉ាងម៉េចហើយទិញបានហើយ ថានៅក្រោមការគ្រប់គ្រងរបស់គ្រួសារទាំងពីរហ៎ក្រុមហ៊ុនវ៉ាងសឹងនេះគឺដាក់ហ៊ុន1000លានខ្ញុំមើលទៅប្រហែលជាជិតដល់ពេលបញ្ចប់ហើយពួកយើងពេលនេះលុយបំរុងគ្រប់ហើយបើដាក់500លានចូលទៀតនោះក្រុមហ៊ុនពួកយើងនឹងទិញស្រេចតែចិត្តហើយ លោកធានគ្រួសារជាបានដាក់ហ៊ុន500លានទៀតពួកយើងមិនគ្រប់ទេសូម្បីតែលុយបំរុងក៏គ្មានដែរទៅមើលទៀតទៅមើលទៀតទៅឲ្យលឿន យាយធានយាយធ្វើយ៉ាងម៉េច មិនទេចាំតែទៀតទេ នៅចាំស្អីទៀតទៅដល់ពេលនេះហើយលោកនៅនិយាយសម្ដីខ្យល់អត់បានការទៀតទេលោកនេះពិតជាអត់បានការមែន ពួកយើងគ្រប់គ្នាដាក់ទ្រព្យទាំងអស់ចូលទៅអស់ហើយហូចដល់លីនដាក់ចូលដែរទៅមានតែលោកទេមានតែមាត់គ្មានកម្លាំងអីសោះ លោកប្រធានមើលទៅលោកមើលខុសមនុស្សហើយណា លុយជារបស់ដែលខ្ញុំមិនខ្វះនោះទេសិនសាន់ឈៀនឲ្យគណៈនៃក្រុមហ៊ុនរបស់ខ្ញុំមក អូបាទនេះគឺគណៈនៃរបស់ក្រុមហ៊ុនហើយលោកសូមលោកមើល ប្រាប់ទៅថាខ្ញុំត្រូវការលុយដាក់ប្រមាណត្រូវមើលលើចិត្តរបស់ពួកគេហើយ ខ្ញុំថាបងអូនមិនអីទេដឹងកុំលេងសើចអីណារឿងនេះមិនអាចលេងសើចបានទេ លោកប្រធានគេជាមនុស្សបែបណាទៅកុំសហការជាមួយនឹងគេអីបានទេគឺមិនកាត់ទេ បិទមកទៅចង់ធ្វើអីទៅធ្វើខ្លួនឯងទៅខ្ញុំជឿលើលោកយាណា លោកប្រធានគណៈនៃពួកយើងមានគេបដាក់ទុនហើយមានគេបដាក់ទុនចូលមកហើយនេះ ពិតជាមានគេដាក់លុយចូលមែនពិតជាឈួតមែន ដូចជា1000លានហើយ ខ្ញុំស្មានថាប្រមាណ1000លានធ្វើអីកើតទៅ 10000លានហើយ10000លាន មិនអាចនោះទេ លោក លោកមើលលេខ0ខ1ទេដឹងហើយក ុំនិយាយច្រើនឆាប់មើលទៅនៅក្នុងគណៈនេះមានលុយប្រមាណហើយឆាប់មើលទៅ11200លានហើយ30000លានហើយ50000លាន80000លាននៅកាន់តែកើនឡើង100,000លាន100,000លានហើយ មិននឹងអាចទៅមួយជីវិតនេះខ្ញុំមិនដែលឃើញអីច្រើនម្លឹងទេ មិនខុសទេត្រូវមើលសិនថាអ្នកណាជាអ្នកដាក់ មើលរាជវាំងហុងទូដាក់30000លានព្រះអង្គម្ចាស់ដាក់ទុន30000លានអជាងយកគឺដាក់10លានអ100,000លាន100,000លានគឺអ្នកខ្លាំងមែនទែនសុទ្ធតែអ្នកមានអំណាចធំ បងធ្វើយ៉ាងម៉េចបាន ស្រួលណាស់ទូរស័ព្ទមួយទៅ ហើយខ្ញុំមិនមែនជាសពទេដឹងនេះល្អពិតជាល្អខ្លាំងណាស់មានលុយប៉ុណ្ណេះកុំថាទប់ទល់ជាមួយគ្រួសារយើងនឹងហងទោះបីជាទិញពួកគេក៏ជារឿងងាយស្រួលដែរពិតជាល្អខ្លាំងណាស់រឿងមិនល្អនោះទេឥឡូវស្ថានភាពយ៉ាងម៉េចទៅហើយ ចម្លែកណាស់មិនក៏ក្រុមហ៊ុនវ៉ាន់សឹងថែមលុយអញ្ចឹងគឺពួកគេមានលុយមកពីណាច្រើនម្ល៉េះ ថែមប្រមាណយើងថាឲ្យត្រឹមបន្ថែមល្បឿនសង្កត់ពួកគេឲ្យជាប់មិនថាថែមប្រមាណទេ ធ្វើមិនបានទេពួកយើងធ្វើមិនបានទេពួកគេច្បាស់ជានៅមានលុយច្រើនទៀតគឺមានដល់រាប់កោតអីណោះ នេះមិននឹងឲ្យទៅ ដំណឹងត្រឹមត្រូវដែរទេ គ្រួសារហងបានដកថយគ្រួសារយាកពួកយើងខាត់បងរាប់លានធ្ងន់ធ្ងរណាស់លោកតាក្រៅខ្នងប្រកាសជាមានមនុស្សជួយហើយ អ្នកនាងពិតជាស័ក្តិសមជាមួយនឹងឈុតមួយនេះណាធានហើយទាំងមួយគ្មានអ្នកណាអាចពាក់រ៉ូបនេះចេញមកបានរាងស្អាតយ៉ាងនេះនោះទេគឺគ្មាននោះទេមានតែអ្នកនាងទេ ចាយ៉ាងម៉េចដែរអ្នកនាងពាក់រ៉ូបបែបនេះពិតជាស្អាតខ្លាំងណាស់សុយមែនមិនក៏ពួកនាងមក អ្នកនាងនៅទីនេះដែរឯងខ្ញុំនឹងយាធានយាចាត់រៀបការឲ្យពួកយើងមករង គួយអស់សំណាងមើលឲ្យច្បាស់ទេនេះជាហាមង្គលការថ្លៃជាងគេនៅធានហើយយ៉ាងហោចណាស់ក៏រាប់លានដែរជាធានយាលោកចាក់ចេញពីធានហើយមិនបានទេរត់មកដល់ទីនេះទៅភ្នែកគេទៀតអ្នកចាត់ការហាងនៅទីនេះមនុស្សណាក៏ឲ្យគេចូលមកបានដែរនោះ គាត់ក៏យាធានយាមានត្រកូលថាយាយ៉ាងហោចក៏គាត់ហៅអ្នកនាងថាបងថ្លៃថ្ងៃខ្លះជាគ្រួសារតែមួយក៏និយាយពាក្យនឹងឯង មកទីនេះទទួលសាច់ញាតិគឺយឺតពេលហើយអ្នកចាត់ការជាម៉ាលកាំងមែនទេ អធិស្ឋានផងអ្នកទាំងពីរបើទិញមិនបានទេសូមបត់ទៅខាងស្ដាំខាងនោះអាចលក់របស់ថោកថោកឲ្យអ្នកទាំងពីរបានណាសូមចេញទៅ ហាងមួយនេះមើលមនុស្សលក់មែនទេទោះបីជាយើងទិញមិនបានដើរមើលក៏មិនបានទៀត ប្រកាសជាបានប៉ុន្តែមានមនុស្សខ្លះក្រចូលចិត្តមកហាងយើងថតរូបបង្ហោះលើអ៊ីនធឺណិតគួរឲ្យស្អប់ខ្លាំងណាស់ ប្រកាសជាបែបនេះមិនឆាប់ដេញពួកគេចេញទៅកុំប៉ះពាល់អ្នកនាងពួកយើងមង្គលការពួកគេនឹងបង្កើតនៅធានហើយទាំងមូលកុំឲ្យអ្នកខ្លះប៉ះពាល់អារម្មណ៍ រំខានអ្នកទាំងពីរចាក់ចេញទៅមិនចឹងខ្ញុំហៅសន្តិសុខហើយណា បានឲ្យបងធានយាពួកយើងបដូរហាងទេ ជប់សិនដើមឡើយខ្ញុំគ្រាន់តែចង់ទិញហាងមួយនេះយ៉ាងណាមានតែហាងមួយនេះទើបសមជាមួយនឹងអូនបងចង់បំពេញចិត្តអូនណាយាយជីយកអ៊ីយ៉ាទៅនាំនាងទៅផ្លាស់រ៉ូបដែលខ្ញុំទិញនោះណា ចាអ្នកនាងលីនសូមជើញស្អាតទេ រ៉ូបនេះខ្ញុំចំណាយកម្លាំងរើសមានអ្នក design បរទេសប្រមាណអ្នកមកធ្វើឲ្យមានមួយគ្មានពីរនៅតាក់សៀននេះ ធ្វើឲ្យគុណភាពនេះមានរោគមង្គលការស្រស់ស្អាតដល់ថ្នាក់នេះផងហេខ្ញុំប៉ះបន្តិចបានទេ ជាឆ្កែតែមើលងាយមនុស្សថយចាញ់ទៅមានទៀតហាងមួយនេះគឺត្រូវបានក្រុមហ៊ុនវ៉ាន់សឹងទិញយកហើយបើលឺហើយថយចាញ់ទៅ មិនអាចទេក្រុមហ៊ុននេះមិនក៏នៅទៀតមកដល់ថ្ងៃនេះគ្រួសារទាំងពីរពួកយើងបានទិញយកហើយលោកម្ចាស់ស្ដេចនេះគឺជាអ្នកគ្រប់គ្រងដោយផ្ទាល់ ល្ងងគឺអាចឆ្លងបាននាងទៅពីរល្ងងតែម្នាក់គឺគ្រប់គ្រាន់ណាស់ទៅហើយគួរតែយល់នៃខ្ញុំនិយាយហើយណា លោកអ្នកនាងចៅជីលោកម្ចាស់ស្ដេចនេះបានឲ្យស្បែកមុខយាធានយាហើយហេតុអីគឺនាងនៅតែគ្រប់គេបន្តទៀតថែមទាំងជួយរឿងមង្គលការទៀតក្នុងនាមខ្ញុំជាកូនកំមុំស្ដេចនេះខ្ញុំមិនអាចទទួលបែបនេះដូច្នេះនិយាយហើយនាងពិតជាល្ងងខ្លាំងណាស់ និយាយអូនគឺជាកូនកំមុំដែលស្អាតជាងគេក្នុងលោកនេះ គ្រួសារយាទិញយកក្រុមហ៊ុនវ៉ាន់សឹងបរាជ័យហើយគេដាក់ទុនច្រើនរហូតដល់គ្រួសារយាខាតបង់លុយរាប់លានគ្រួសារហួក៏ខូចខាតបន្តិចដែរមិនអាចទេយាធានយាកុំប្រាប់ថាលោកជាអ្នកធ្វើណា ទីទៅ ពួកយើងទៅវិញទៅប៉ុន្តែរោមប៉ុន្តែស្អីទៀតមិនខ្មាស់គេទេយាធានយាចាំមើលទៅទោះបីជារូបស្អាតយ៉ាងណាខ្ញុំមានឋានៈជាសេនាថ្ងៃមង្គលការប្រកាសជាលេចធ្លោជាងនាង នៅប្រយោជន៍សន្តាគារធានហើយយើងប្រពៃពិធីមង្គលការពិតជាសំណាងគ្រួសារហ្វឹងយើងណាទុកចិត្តចោលយើងប្រកាសជាតបតែងឲ្យបានស្អាតបំផុត ចាត់ទុកថាធ្វើការបានល្អហើយចាំយើងនឹងរៀបការហើយមិនអាចខ្វះប្រយោជន៍ឯងទេ អូអរគុណលោកយាឈប់សិនយាធានយាសត្រូវផ្លូវជាងអៀតមែនហើយមកទីនេះធ្វើស្អី ជួយទៅឆ្កែល្អគួរចេញឆ្ងាយទៅ លោកហ៊ានឲ្យខ្ញុំចេញដឹងទេថាមនុស្សដែលមិនគោរពខ្ញុំនៅទីនេះមានលទ្ធផលយ៉ាងម៉េចនោះខ្ញុំនឹងវាយគេបំបាក់ថ្មិញឲ្យគេវាចេញទៅក្រៅ ថ្លង់ណាស់បើហ៊ាននិយាយទៀតខ្ញុំនឹងវាយក្បាលឆ្កែឯងឲ្យបែក ចាត់ទុកតែឯងខ្លាំងដឹងតែសន្តាគារនេះបារបស់យើងជាអ្នកបើកទេខ្ញុំចិត្តស្ដេចនៅទីនេះហើយនេះកុំសង្ឃឹមថាបានចេញពីទីនេះឲ្យសោះឯងចាំតែមើលទៅ អូនប្រុសល្អមិនខ្ញុំលឺហងឈីងលៃគេនិយាយថាលោកក៏រៀបការដែរគឺថ្ងៃទៅមួយជាមួយនឹងស្ថានភាពខ្ញុំទៀតផងបើមិនវាយ៉ាងម៉េចមែនរៀបការកន្លែងទៅមួយជាមួយនឹងខ្ញុំសាកសមទេខ្ញុំប្រាប់លោកឥឡូវអារម្មណ៍ខ្ញុំល្អយល់ល្អឆាប់ចេញពីទីនោះទៅ ចង់រៀបមង្គលការនៅសន្តាគារធានហើយទ្វារក៏គ្មានដែរខ្ញុំជាមនុស្សទីមួយមិនព្រម ខ្ញុំមកដល់ហើយទៅហៅអ្នកគ្រប់គ្រងស្ថានភាពមកណាឆាប់បដូរប្រធានស្ថានភាពមានលុយគួរឲ្យធុញប្រមាណក្បាលនៅក្បែរតិចរបស់ខ្ញុំដំបូងឡើងខ្ញុំចង់កក់ស្ថានភាពក៏ប៉ុន្តែលោកគ្មានភ្នែកទេ លោកយាស្ដាប់ឮដែរទេគេនេះជាមនុស្សឈួតចង់ឲ្យសន្តាគារផ្លាស់ប្ដូរអគ្គនាយកគេចំជាឈួតមែនទែនហើយ លោកនេះជាកិច្ចសន្យាទទួលទិញសូមលោកអញ្ជើញមើល អ្នកចាត់ការលោកធ្វើស្អីនឹងហ៊ានសហការជាមួយអ្នកក្រៅកុហកខ្ញុំផងឆាប់យកកិច្ចសន្យានេះចេញទៅហើយឆាប់ឡើងទៅកុំឲ្យខ្ញុំខឹងគាត់ណាអាឡូប៉ាយ៉ាងម៉េចហ្នឹងអាចចម្លៃឯងប៉ប៉ុណ្ណានឹងពេលនេះអ្នកនឹងម្ចាស់ចៅជីកំភ្លើងជុំក្បាលយើងហើយណាគេបង្ខំឲ្យយើងសញ្ញេបដូរម្ចាស់ហើយតែនឹងដែរទេហ៎ប៉ាប៉ា ពេលនេះលោកអាចចេញទៅបានហើយនឹង ខ្ញុំចេញចាំតែមើលទៅចាំតែមើលទៅ នៅមានលោកទៀតមង្គលការថ្ងៃស្អែកសង្ឃឹមថាលោកនឹងចូលរួមមិនចឹងគ្មានន័យនោះទេសម្រាប់ខ្ញុំបានទេ។ ចង្រៃជោ អ្នកនាងម្ចាស់ពួកយើងការពារទីនេះជួបបណ្ណាហើយមិនក៏សមមនុស្សមួយក៏គ្មានម្នាក់គឺជាយៈធានឆៅឥឡូវគេក៏មិននៅមិនក៏អ្នកនាងមិនជឿចាំទៀតទៅមង្គលការជារឿងធំមិនមែនល្ខោនទេប៉ុន្តែអ្នកនាងជាមនុស្សរបស់គេបិទមាត់មិនឲ្យនិយាយរឿងនេះទេជប់សិនយៈធានយាមកធ្វើស្អីនៅទីនេះ ខ្ញុំមកផ្ទះខ្ញុំមានបញ្ហាស្អីទៅ ទីនេះជាកន្លែងណាគឺជាកន្លែងលោកស្នាក់នៅមែនទេគឺជាកន្លែងស្ដេចនេះ ចំពោះនាងបានធ្វើស្អីទៅ ចាំមនុស្ស អូគឺមករកស្ដេចនាងមែនទេគាត់មិនជួបពួកនាងទេ ហេតុអី ព្រោះពួកនាងមានភ្នែកគ្មានស្ត្រីទុកចិត្តចុះជីវិតពួកនាងកំឡើងភ្នំខុនលុនទៀត សំដែងទៀតទេថ្ងៃស្អែកមង្គលការគេនៅមិនស្លាប់ចិនទៅដេកយកស្បិនទៅពិតជាឈួតមែនបានហើយពួកយើងរងចាំស្ដេចនេះទៅសូមគោរពលោកម្ចាស់ជួយរំខានលោកម្ចាស់ពួកយើងចង់ជួបនឹងលោកម្ចាស់ស្ដេចនេះមិនតមកវិញទេមែនទេ គាត់ទៅមកវិញទេ អញ្ចឹងសូមរំខានលោកម្ចាស់ផងនាងខ្ញុំមានការសំខាន់ចង់ជួប ចាំសិនទៅលោកម្ចាស់មិនជួបទេនៅថាពួកនាងមានភ្នែកតែគ្មានប្រស៊ីមួយជីវិតកំចង់ឡើងភ្នំខុនលុនទៀត ថាម៉េចនិយាយជាមួយជាធានជាប៉ះមាន់ឬមួយក៏អ្នកនាងម្ចាស់អ្នកនាងកុំគិតច្រើនគ្រាន់តែជាចៃដន្យប៉ុណ្ណោះរៀបការជាមួយគាត់ហើយប្រកាសជាត្រឡប់ទៅទីទូវិញបើនឹងអាចរស់នៅភ្នំខុនលុនទៅនាងនិយាយបែបនេះក៏មានហេតុផលដែរ លោកម្ចាស់យៈមាននិស្ស័យសូមអរគុណភ្ញៀវកិត្តិយសទាំងអស់ដែលមកចូលរួមកម្មវិធីមង្គលការរបស់លោកម្ចាស់យៈនិងអ្នកនាងលីនបន្តមកទៀតនេះគឺពួកយើងសូមអញ្ជើញកូនកំលោះនិងកូនក្រមុំឡើងមកក្នុងកម្មវិធីរបស់យើងពេលនេះសូមអ្នកទាំងអស់គ្នាអបអរសាទរ ល្អ លោកយៀលោកព្រមរៀបការជាមួយអ្នកនាងលីនទេមិនថាអនាគតទៅឈឺសុខភាពឬក្រីក្រយ៉ាងណាមិនបោះបង់គ្នាទេ ខ្ញុំយល់ព្រម អ្នកនាងលីនអ្នកនាងយល់ព្រមរៀបការជាមួយលោកយៀរហូតដល់ចាស់សក់ស្កូវដែរទេមិនចោលគ្នា ឈប់សិនថ្ងៃនេះជាថ្ងៃមង្គលការរបស់ស្ដេចនាគនិងអ្នកនាងម្ចាស់ឥឡូវនេះខ្ញុំសូមប្រកាសនៅសន្តាគារធានហើយត្រូវប្រើប្រាស់ហើយមនុស្សមិនពាក់ព័ន្ធសូមចាក់ចេញ នាងសំអាងលើឯង សំអាងលើខ្ញុំជាសេនាប្រមុខថ្ងៃនេះមនុស្សស្រីតែម្នាក់គត់ដែលលេចធ្លោនោះគឺខ្ញុំរឿងដែលខ្លាចបានកាត់ឡើងហើយរឿងថ្ងៃណាមិនរើសមករើសចំថ្ងៃនេះនោះគឺជាសេនាប្រមុខណាម្នាក់ទៀតជាស្ដេចនាគអ្នកណាដែលហ៊ានប៉ះពាល់គេបានទៅ យៈធានជាមានគំនុំជាមួយនឹងយៈធានជៅប៉ុន្តែបើមិននិយាយទេគេសំអាងអីលើកក្រុមហ៊ុនវងសឹងខុសគ្នាឆ្ងាយពេកហើយ មិនបានទេគេរកស្លាប់មិនអាចធ្វើឲ្យកូនស្រីយើងលំបាកទេអីជៀនមង្គលការនេះកុំរៀបការអីសេនាប្រមុខពួកយើងទៅភ្លាមសូមជើញ អ្នកស្រីកុំតន់ហន់ពេកមានលោកយៈនៅពួកគេធ្វើអីមិនបាននោះទេអ្នកនាងថាចង់យកក៏យកវាមើលទៅដូចជាមានហេតុផលនោះទេ មង្គលការក្នុងមួយជីវិតមានតែម្ដងពួកយើងមានហេតុផលអីធ្វើអញ្ចឹងនោះ តែមិនដឹងថាអ្នកនាងទទួលយកកំហឹងរបស់ស្ដេចនាគបានឬមួយក៏អត់ទេ ស្ដេចនាគលោកប្រហែលខ្វាក់ភ្នែកទៀតដឹងស្ដេចនាគកំពុងនៅជិតអ្នកនាងម្ចាស់ អញ្ចឹងជើញអង្គរៈទាំងពីររបស់ស្ដេចនាគចេញមកតែម្ដងទៅ ជានឆៅអង្គរៈទាំងពីររបស់បងនោះដល់ពេលជួបគ្នាម្ដងហើយនឹងឲ្យពួកគេបានឃើញម្ដងមនុស្សប្រុសរបស់ខ្ញុំមិនខុសទេ គឺបែបនេះពួកគេទៅពីកំដរលោកតាទៅហើយលោកតាសុខភាពមិនសូវល្អត្រូវការសម្រាកអ្នកទៅពីជូនទៅបងស្ងប់ចឹង នឹងមិនបានទេ មិនត្រូវទេយប់មិញអ្នកនាងបានឃើញលោកម្ចាស់ជួយអ៊ីដល់ផ្ទាល់ភ្នែកស្ដេចនាគដូចជាផ្ញើពាក្យទៅឲ្យអ្នកនាងដែរមែនទេ លោកមិនអ្នកដឹងស្អីទៅអ្នកនាងម្ចាស់យប់មិញគឺអាម្នាក់នេះតាមដានយើងអ្នកនាងម្ចាស់ភ្លេចទៀតដឹងអង្គរៈមិននៅគ្មានហេតុផលអីទាំងអស់ អ្នកថាពួកយើងមិននៅនោះអ្នកថាពួកយើងមិននៅនោះ លោកម្ចាស់ជួយអ្នកនាងចៅជីលោកម្ចាស់ស្ដេចនាគពួកគេបង្ហាញខ្លួនហើយខ្ញុំថាហើយពួកគេគឺជាអង្គរៈផ្ទាល់ខ្លួនរបស់ស្ដេចនាគធានឆៅមិនថាពួកគេមិននៅធានហើយ នេះគឺខ្ញុំ អ្នកនាងនៅមានអីទៀតលោកម្ចាស់មិនต้องថប់ដំពេកទេពួកអ្នកទាំងពីរមិនឆាប់គោរពទៀតទេ សូមគោរពលោកម្ចាស់ស្ដេចនាគ អ្នកទាំងពីរខ្វាក់ភ្នែកមែនទេគាត់នៅទីនេះមិនទៅគោរពអាសម្រាមនោះទៅវិញ រឿងមកដល់ដំណាក់កាលនេះហើយនៅមិនគ្រប់ទីទៀតខ្ញុំពិតជាគ្រប់ពួកនាងណាស់យៈធានឆៅនេះរាប់ជាស្អីទៅគ្រាន់តែជាធូលីតែប៉ុណ្ណោះទេលោកម្ចាស់ស្ដេចនាគពិតប្រាកដគឺលោកយៈកន្លងមក លោកប្តីរបស់អូនមនុស្សរបស់អូនគឺជាស្ដេចនាគ ហើយកូនប្រុសក្តិចយើងបន្តិចយើងយល់សពមែនទេ ម៉ាក់មិនបានយល់សពទេ គេពិតជាស្ដេចនាគមែនកន្លះថ្ងៃហើយកាពិតគឺអញ្ចឹងសោះពួកយើងហ្វាក់ភ្នែកមិនស្គាល់ទេវតាហើយ ម៉ាក់ឥឡូវនេះនិយាយអញ្ចឹងបានការអីទៅខ្ញុំស្ដាយក្រោយស្លាប់ហើយខ្ញុំពីមុនធ្វើដាក់គេគំរាមដៃមួយធ្វើឲ្យខ្ញុំស្លាប់បាត់ទៅហើយ ស្ដេចនាគគេទៅជាស្ដេចនាគអីខ្ញុំបាច់ជាល្ងងចឹងនេះមិនអាចទេមិនអាចទេខ្ញុំមិនជឿសំអាងអីតែមិនអាចជាស្ដេចនាគបានទៅអ្នកនាងម្ចាស់បើគេពិតជាស្ដេចនាគមែនអញ្ចឹងជាធានឆៅមិនមែនទេអាចចឹងណៃឲ្យភាពស័ក្តិសមមកយើងវិញ នាងហ៊ានវាយខ្ញុំឲ្យខ្ញុំសងស្អីវិញទៅហ៎នាងមករកខ្ញុំដោយខ្លួនឯងទេនាងដឹងទេទាំងអស់គ្នាណាលោកមិនដឹងថារសជាតិនាងយ៉ាងម៉េចទេអីទុនណាស់ផ្អែមណាស់ បិទមាត់បិទមាត់ គេហ៊ានបន្លំធ្វើជាស្ដេចនាគបំផ្លាញភាពស្អាតស្អំរបស់នាង អូនកុំខឹងអីគេជាមនុស្សស្លាប់ម្នាក់ យីជិនជាចេញពីទីនេះតាំងពីដំបូងមានតែលោកល្ងងយល់ថាខ្លួនឯងអាចបោកប្រាស់គេបានដឹងទេហេតុអីបានជាយីជិនជាចាក់ចេញទៅបានហេតុអីព្រោះថ្ងៃនោះគេតតាំងជាមួយខ្ញុំមានរបួសធ្ងន់ហើយដឹងពីសមត្ថភាពរបស់ខ្ញុំហើយមិនចេះទទួលស្គាល់ដូច្នេះទើបលួចចាក់ចេញមិនស្មានថាឯងគឺជាក្របអុករបស់គេមួយតែប៉ុណ្ណោះទេមិនដែរទេប្រកាសជាមិនអាចទេខ្ញុំអ្នកស្នងមរតកលោកតាមិនអាចធ្វើចឹងដាក់ខ្ញុំនោះទេអូគេចេញទៅមិនអាចទេប្រកាសជាមិនអាចទេខ្ញុំទើបជាអ្នកស្នងមរតកមិនអាចទេគឺខ្ញុំ ពិតជាឈួតមែនមិនក៏បែបនេះលោកជាស្ដេចនេះមិនក៏មិនប្រាប់ខ្ញុំហេតុអីទៅខ្ញុំតែទើបជាមនុស្សស្ដេចដែលលោកត្រូវតាក់ទងដំបូងខ្ញុំក៏ជាអ្នកបញ្ជូនលោកមកធានហើយ អញ្ចឹងខ្ញុំប្រាប់នាងថាហេតុអីចុះក្នុងភ្នែករបស់នាងគ្មាននរណាពេលទៅពួកយើងជួបគ្នាដំបូងគឺនាងក៏មើងងាយខ្ញុំមិនថាខ្ញុំធ្វើអីនាងមិនជឿជាក់ខ្ញុំស្រាប់ទៅហើយ គាត់ដាស់តឿននាងហើយមិនមែនតែម្ដងទេគាត់បានប្រាប់ឲ្យប្រាប់ទៀតកុំឲ្យនាងសាំងនៅទោសកំហុស អ្នកនាងម្ចាស់ការពិតទៅឥឡូវនាងគួរតែអរគុណកូនចៅដែលនៅក្បែរខ្លួននាងនោះទៅវិញទេ អ្នកនាងម្ចាស់ខ្សែភ្នែកខ្ញុំខ្លីបើសិនជាខ្ញុំខត់អ្នកនាងក៏មិនមានថ្ងៃនេះដែរនិយាយស្អីក៏យឺតពេលដែរថយចេញទៅខ្ញុំមិនត្រូវការនាងទៀតទេទៅចុះអ្នកនាងម្ចាស់ ធានយីនាងមិនអីទេមែនទេពួកគេមានស្អីតាក់ទងជាមួយនឹងពួកយើងទៅលោកម្ចាស់ជាពីមុនពួកខ្ញុំធ្វើខុសហើយសង្ឃឹមថាលោកមិនបន្ទោសពួកយើង គ្រួសារតែមួយកុំនិយាយពាក្យផ្សេងគ្នាពីមុនខ្ញុំលាក់បានខ្លួនឯងដោយសារតែគ្រួសារយាទើបធ្វើបែបនេះ ល្អណាស់ល្អ អ៊ីយៀនអូនព្រមទៅតិទូជាមួយនឹងបងទេ តិទូអី គ្រួសារយាមានគំនុំជំពាក់ជ្រៅណាស់អញ្ចឹងពេលនេះទាំងអស់គ្នាល្មមគ្រប់គ្រាន់ហើយណា ល្អមិនថាចុះសមុទ្រឬចុះទន្លេទេអូននៅក្បែរបងចំណេញ ល្អល្អណាស់។